សំណួររបស់ឈ្មោះសាផារីសួរថាខ្ញុំប្រកករណាចង់បញ្ចប់ការខឹងចងគំនុំនឹងមនុស្សម្នាក់នឹងហើយដឹងហើយថាខឹងគេមិនល្អប៉ុន្តែនៅតែធ្វើចិត្តមិនបានសូមព្រះអង្គជួយបង្ហាញឲ្យខ្ញុំកណាបានយល់និងឈប់ចងចិត្តខឹងនឹងគេផងមនុស្សដែលខឹងងាយបាត់ហ្នឹងច្រើនតែមនុស្សធ្លាប់ស្រឡាញ់មែនទេកងទេណាណាដល់ពេលធ្វើខុសចិត្តយើងទៅក៏ខឹងណាស់ស្រឡាញ់ណាស់ស្អប់ណាស់តែបើមនុស្សដែលមិនដែលស្រឡាញ់ហើយក៏មិនសូវស្គាល់គ្នាទោះបីជាមានរឿងរ៉ាវអីហ្នឹងប៉ឹងផ្ដាល់ចប់ចប់ហើយតែហៅថាដូចយើងចរាចរតាមផ្លូវចុះបុកគ្នារហូតដល់បាក់ដៃបាក់ជើងអីក៏ដោយប៉ុន្តែមនុស្សហ្នឹងយើងមិនដែលស្គាល់ទេប៉ឹងគ្នាហើយសងហើយចប់អត់មានដេកគុំគួនអីទៀតទេប៉ុន្តែមនុស្សដែលយើងគុំគួនខឹងនៅតែខឹងហ្នឹងមនុស្សហ្នឹងទី1ធ្លាប់ស្រឡាញ់ទី2ធ្លាប់ទុកចិត្តណាសួរហ្នឹងសង្ស័យតែរឿងសង្សារផងមិនដឹងបើមិនសង្សារក៏គូស្វាមីប្តីប្រពន្ធអីយ៉ាងលើសពីហ្នឹងមកមិត្តភក្តិជិតស្និទ្ធដែលធ្លាប់ទុកចិត្តលើពីនឹងមកទៀតមកមនុស្សណាដែលយើងធ្លាប់ជួយហើយវាមិនដឹងគុណអីចឹងណាអានឹងសិតតែរឿងនាំឲ្យខឹងហើយហើយខឹងនឹងមកពីណាថាមិនមកពីគេទេមកពីតណ្ហាមកពីលោភៈមកពីសង្ឃឹមអ្វីមួយយ៉ាងដល់តែវាមិនដូចសង្ឃឹមជំនួសមកវាខឹងនឹងឯងតែដូចជួយគេចឹងជួយបុគ្គលណាម្នាក់ដល់គេអត់ដឹងគុណខឹងនឹងមកពីអីមកពីយើងចង់ឲ្យគេដឹងគុណបើយើងជួយដោយកំចង់ឲ្យគេដឹងគុណអត់ខឹងឯណាដឹងមិនដឹងហីតែហត់ដូចយើងបាច់បាយឲ្យត្រីស៊ីអញ្ចឹងណាបាច់ដែលអត់សំណោះអញ្ចឹងត្រីឯងដឹងហីអូមែនណាឃើញតែយើងលះដោយសលះដោយមិនមានលោភៈជាប់នៅជាមួយគឺអត់ត្រឡប់ឲ្យកើតទោសៈទេចាកៈពិតប្រកបហ្នឹងគឺមិនជាបច្ច័យឲ្យកើតទោសៈទេតែបើឲ្យដោយបំណងអ្វីមួយយ៉ាងដល់តែគេវាមិនបានដូចចិត្តឬក៏គេមិនបានធ្វើដូចអ្វីដែលយើងចង់លទ្ធផលគឺខឹងមែនទេឲ្យដូចគ្នាឥឡូវចេះមួយទៀតណាមួយយើងឲ្យចំណីជ្រូកដែលយើងចិញ្ចឹមកាន់តែឲ្យយូរទៅជ្រូកហ្នឹងវាអត់ធាត់ហើយវាឈឺងាប់ទៅស្ដាយអត់ប៉ុន្តែបើយើងចំណាំទៅថាបាយសល់យកទៅបាយឲ្យត្រីរាល់ថ្ងៃយើងមិនចំណាំមុខត្រីទេមិនដឹងត្រីណាទេត្រីវាច្រើនហ៎អាហ្នឹងងាប់ទៅអាហ្នឹងរស់ទៅវាមានរឿងអីយើងស្ដាយពីព្រោះយើងអត់បានចិញ្ចឹមថាយកទៅលក់ទេសត្វដែលយើងចិញ្ចឹមថាក្រំតែឲ្យវារស់ដល់វាងាប់វាធម្មតាមែនអត់ចុះត្រីដដែលហ្នឹងត្រីក្នុងស្រះដដែលហ្នឹងយើងចិញ្ចឹមឲ្យទៅបាយវារាល់ថ្ងៃចំណីវារាល់ថ្ងៃដោយបំណងថាដល់វាធំយកទៅលក់ស្រាប់តែងាប់អស់លីម៉េចស្ដាយទេមួយតកណាមានបង្កប់លោភៈនៅទៅនឹងលោភៈនឹងឯងវាជាបច្ច័យឲ្យកើតចិត្តខឹងហើយសបោទេសបោណាសំបីតែជ្រះថ្លានឹងលោកនឹងក៏ដោយនឹងជ្រះថ្លាឲ្យគង់នៅជាមួយទៅលោកសឹកខឹងហើយអ្នកខឹងលោកពេលសឹកគ្មានណាទេគឺយាយនឹងតែមកអ្នកណាដែលគេមិនសង្ឃឹមលើលោកនាងនៅក្រៅអូខេនោះមិនដែលមកខឹងរឿងលោកសឹកទេមែនទេយាយនឹងឯងអញខំប្រកេនចាហានមកយូរមកយ៉ាងថាឲ្យចាំវត្តឥឡូវសឹកបាត់ខឹងតែមកមែនទេអាហ្នឹងឯងបនវាមិនស្មោះជាចង់បាននេះចង់បាននោះវាមិនមែនបនលះវាចង់បានយល់ទេ
ឥឡូវវិលមកសំណួរវិញអាត្មានិយាយបែកបន្តិចថាដឹងហើយតខឹងគេវាមិនល្អធ្វើម៉េចដើម្បីកំចាត់អាខិតចិត្តខឹងហ្នឹងសួរអញ្ចឹងថាធ្វើម៉េចទៅដើម្បីបញ្ចប់ការខឹងហ្នឹងអត់ទេដល់ទៅរមូលហេតុរបស់វាពីព្រោះធัวទាំងឡាយកើតអំពីហេតុហេតុរបស់វាហេតុធំរបស់វាគឺមោហៈប៉ុន្តែបច្ច័យគៀករបស់ចិត្តខឹងគឺលោភៈបច្ច័យគៀកមកថាប្រាប់ថាអញ្ចឹងកុំអោយវាទៅស្រាប់តែវាទៅមានន័យថាវាមិនដូចចិត្តអាចង់ថាអោយនៅណែដល់គេទៅនោះអានឹងវាមិនខឹងខឹងហ្នឹងមកពីអីថាមកពីវាមិនបានដូចឲ្យយើងហាមជាងកាលគេជេរយើងទៅស្រាប់តែខឹងតែហ្មងយើងថាមកពីគេជេរយើងអត់ទេមែនទេបច្ច័យគៀករបស់វាមកពីយើងទី1ប្រកាន់ខ្លួនអញប៉ុណ្ណឹងដែរហ៊ានជេរអញមែនទេគេជាប់ជាពាក់ខ្លួនណាហ្នឹងទី1ទី2មកពីយើងចង់បានពាក្យល្អពីគេចង់ឲ្យគេនិយាយពាក្យផ្អែមចង់ឲ្យគេនិយាយពាក្យល្អដល់វាមិនបានពាក្យល្អលឺអាពាក្យខុសកក្រោះមកខឹងប៉ុន្តែប្រសិនបើយើងវាលែងចង់បានស្អីពីអ្នកនឹងអស់ហើយទោះអ្នកនឹងចេញស្អីមកក៏វាអត់អីអាល្អក៏យើងលែងចង់បានអាក្រក់ក៏យើងកុំត្រូវការដូចគ្នាប៉ុន្តែឲ្យតែកាលណានៅមានតោមណោះសោមណោះជាគូគ្នាយើងមើលអុបេខាអត់មានគូជាមួយអីទេមែនទេគង់ទេហ្នឹងតែវាតឯងហ្មងអុបេខាហ្នឹងសោមណោះក៏មិនមែនតោមណោះក៏មិនមែនអុបេខាហ្នឹងកដាលមានន័យថាប្រសិនបើយើងអត់ចង់បានល្អពីនៅហ្នឹងទេអាក្រក់ក៏អត់អីដែរប៉ុន្តែធួរដែលវាជាបច្ច័យដល់គ្នានឹងគ្នាតោមណោះហើយនឹងសោមណោះនឹងងាយមែនតើឥឡូវរបស់មួយដែលយើងអត់ស្រឡាញ់អត់អីទាំងអស់ទីហោដូចសម្រាមមួយចុះណារបស់ដែលយើងអត់ស្រឡាញ់ទុកចោលហ្នឹងអាសបកដបមានន័យថាយើងអត់ស្រឡាញ់អត់ស្អប់វាទេអ្នកណាមកចាប់យកទៅធម្មតាពីព្រោះវាអត់មានអាជាប់នៅនឹងជាបើសិនជារបស់មួយដែលយើងកំពុងសប្បាយចិត្តជាមួយវាកើតសោមណោះជាមួយវាហ្នឹងស្រាប់តែវាបាត់ទៅឃើញតោមណោះកើតភ្លាមអកំពុងតកើតទុកចឹងទៅទីហោថាកំពុងតោមណោះរឿងអីកំពុងបាត់របស់អីមួយចឹងទៅរស់អត់ឃើញកើតទុកណាអ្នកណារស់ឃើញឲ្យស្រាប់តែឃើញវិញសោមណោះភ្លាមឃើញអាពីរហ្នឹងវាគៀកគ្នាទេសោមណោះហើយនឹងតោមណោះឃើញវាគៀកគ្នាទេឥឡូវពេលគេពេតគេថាឈឺធ្ងន់ណាអូតោមណោះផ្លូវចិត្តហ្នឹងបដិខៈថ្នាំងថ្នោអូឯងមិនតាន់បានការប្រពន្ធមកងាប់បាត់អញ្ចឹងណាឯដល់ទៅដល់ពេតពេតថាឈឺប៉ុណ្្នឹងចាក់តាមមជុលជាកាលណាដឹងប៉ុណ្្នឹងមកវិញជាមែងអមអអហើយជាបើអត់ឈឺផងបានស្អីអឃើញពីរហ្នឹងតោមណោះនិងសោមណោះជាធោបច្ច័យដល់គ្នាហ្នឹងគ្នាទៅវិញទៅមកគៀកគ្នាមែនតើប្របាក់ខ្លាំងឃ្លានខ្លាំងខ្សែទុកលំបាកហ្នឹងបានស្អីបរិភោគអហ្នឹងហ្នឹងកំពុងតែត្រេកអជាមួយស្អីបាត់របស់ដែលខ្លួនឯងកំពុងអហ្នឹងតោមណោះភ្លាមអញ្ចឹងបានព្រះអង្គឲ្យធ្វើចិត្តជាកណ្ដាលជាមួយនឹងរបស់ទាំងឡាយណាកុំឲ្យកាកកាយជាមួយនឹងរបស់ជាទីស្រឡាញ់ហើយក៏អាតោមណោះខ្លាំងហ្នឹងក៏វាអត់អីគួរជាទីតោមណោះទេដើម្បីកំចាត់បងបាននៅតោមណោះចិត្តខឹងហ្នឹងយើងមានធួរជាច្រើនមានបដិសង្ខាភូលិកតាពិចារណាច្រើនពិចារណាហេតុផលច្រើនគិតវែងឆ្ងាយនឹងវាគ្រាន់តែជាធួរទុបទេនិយាយរួមទៅវាមិនជាធួរដែលកំចាត់ឫសគល់របស់វាទេប៉ុន្តែព្រះអង្គឲ្យផ្សាយមេត្តាណាហ្នឹងអាចនិច្ចការនឹងផ្សាយមេត្តាបដិសង្ខាភូលិកតាមានការពិចារណាច្រើនហើយនឹងសប្បាយកថានិយាយពាក្យសម្ដីអីហ្នឹងដែលនាំឲ្យសប្បាយចិត្តកុំរារឿងដែលពិបាកចិត្តណាណាដូចជាមនុស្សដែលយើងស្អប់ហ្នឹងកុំបោបាច់អារឿងអាក្រក់របស់គាត់យើងព្យាយាមនិយាយរឿងអីផ្សេងបដូរបរិយាកាសដូចជានៅក្នុងបុគ្គលហ្នឹងអញ្ចឹងវាអាក្រក់មែនខឹងមែនប៉ុន្តែយើងនឹករកកន្លែងល្អវិញមកដូចព្រះពុណ្ណៈអញ្ចឹង
កលែងអាក្រក់របស់មនុស្សសណាបរណជនបាត់ហ្នឹងមានណាចិត្តអាក្រក់ឬក៏ពាក្យសម្ដីអាក្រក់ប៉ុន្តែលោកសម្លឹងមើលកលែងល្អគឺគេមិនបានបៀតបៀនគេមិនបានវាយយើងអាហ្នឹងជាចំណុចល្អរបស់គេណាយើងព្យាយាមរកកលែងល្អហ្នឹងវិញហើយបើកាលណាយើងនិយាយបោបាច់សំគិតត្រេះរិះតែពីរឿងអាក្រក់របស់បុគ្គលហ្នឹងយើងចង់លែងខឹងមិនកើតព្រោះអាសេចក្តីខឹងក្រោធនិងសេចក្តីស្រឡាញ់ហ្នឹងវាកើតពីការត្រេះរិះណាត្រេះរិះហ្នឹងគឺជាការគុំគុំឡើងពីហេតុអ្វីមួយបើថាត្រេះរិះពីរឿងល្អវាឃើញល្អទៅល្អទៅល្អទៅតែបើត្រេះរិះរឿងអាក្រក់វាអាក្រក់ទៅអាក្រក់ទៅឃើញទេដើម្បីតណ្ហាហ្នឹងវាមានសេចក្តីត្រេះរិះហ្នឹងឯងដែលនាំឲ្យកើតជាតោមនោជាសោមនោហ្នឹងកើតពីសេចក្តីត្រេះរិះត្រេះរិះដេកត្រេះរិះគិតសញ្ជឹងពីរឿងនេះរឿងនោះអញ្ចឹងទៅបោកផ្សំទៅវាទៅជាមិនត្រឹមតែខឹងទេវាត្រូវទៅចងគំនុំត្រូវជាការចងពៀវេរានឹងអញ្ចឹងហើយម្យ៉ាងទៀតពិចារណាកម្មណាវត្តតីលោកោឬក៏កម្មសកតាសត្វទាំងឡាយនឹងមានកម្មជារបស់ខ្លួនដូចជាបើឃើញបុគ្គលធ្វើអាក្រក់អញ្ចឹងមានន័យថាសេចក្តីអាក្រក់របស់គាត់នឹងវាមិនមែនចែកយើងទទួលផលទេសេចក្តីអាក្រក់នៅនឹងអ្នកណាវាអាក្រក់នៅនោះដោយអ្នកណាបលៈលមួកវាក្កិចនៅនឹងចាណាអញ្ចឹងឃើញថាកម្មដែលបុគ្គលណាធ្វើវានៅបុគ្គលហ្នឹងហ្នឹងនេះគឺជាការពិចារណាដើម្បីកំចាត់បងនៅការខឹងក្រោធខ្លាំងខ្លាំងភ្លាមភ្លាមប៉ុន្តែសភាពការទាំងអស់នេះយើងមិនមែនពិចារណាតែពេលយើងខឹងទេព្រះអង្គឲ្យពិចារណារឿយរឿយរឿយដោយជាមេត្តាចិត្តឯហ្នឹងចម្រើនរឿយរឿយការឲ្យអភ័យពីព្រោះការក្រន់តែទប់មិនខឹងមិនក្រោធមិនអាចកំចាត់បងបានទេពីព្រោះយើងយកសេចក្តីខឹងក្រោធហ្នឹងយកមកធ្វើជាយើងទៅហើយអាចផ្ដាច់ឫសគល់របស់វាបានវាទល់តែឃើញថាចិត្តខឹងក្រោធហ្នឹងមិនមែនជាយើងទៀតនេះនេះគឺជាមេរៀនពិសេសឃើញថាសេចក្តីខឹងក្រោធហ្នឹងដូចជារោគមួយយ៉ាងឲ្យឃើញដូចជារោគមួយយ៉ាងដែលចូលមកធ្វើឲ្យផ្លូវចិត្តរបស់យើងហ្នឹងមានបញ្ហាណាឃើញចិត្តហ្នឹងជាធម្មជាតិផ្សេងហើយឃើញតោសៈហ្នឹងជាធម្មជាតិផ្សេងមួយទៀតដែលកាលណាវាចូលមកដល់ផ្លូវចិត្តរបស់យើងហើយធ្វើឲ្យចិត្តហ្នឹងអាប់អួរដូចជាពពកអញ្ចឹងវាធ្វើឲ្យពិភពលោកហ្នឹងអាប់អន់រស្មីដោយសារពពកគឺតោសៈនេះឯងឃើញថាវាជារបស់ផ្សេងហ្មងឲ្យឃើញថាវាជារិទ្ធតោជារបស់តេជាបរតោជារបស់ដតេក្រៅពីយើងបើកាលណាយើងសម្គាល់ថាយើងជាអ្នកខឹងអាហ្នឹងមិនដឹងទៅកំចាត់ម៉េចបើយើងហ្នឹងបើយកអាខឹងមកអញទ្រាំមិនបានទេអញថាទ្រាំដែរប៉ុន្តែទ្រាំមិនបានអញណាទ្រាំបានបើឡើងអញប៉ុណ្ណាណីហ្នឹងយល់ទេហ្នឹងហ่ะដូចរបៀបថាខ្មោចវាចូលមកខ្លួនយើងហើយសម្គាល់ថាហ្នឹងជាខ្លួនអញដែរហ្នឹងហ្នឹងលះបងមិនកើតឬថាដែលយើងមិនដឹងយកពោះអាសេរពឹសហ្នឹងមកវណ្កខ្លួនឯងហើយយើងថាហ្នឹងជាអលង្ការរបស់យើងហ្នឹងជាពោះអាសេរពឹសគេប្រាប់ថាហ្នឹងជាពោះអាសេរពឹសហីអាហ្នឹងវាជាគ្រឿងអលង្ការលម្អខ្ញុំតាំងពីដើមមកម៉េះមិនឃើញលះបងបើវារបស់ខ្ញុំហ្នឹងតែបើយើងឃើញថាហ្នឹងជាពោះអាសេរពឹសដែលអាចចឹកសម្លាប់យើងដឹងច្បាស់អញ្ចឹងបែកគេប្រាប់ឯងបោះចោលដោយខ្លួនឯងឃើញទេជាងបានជានៅក្នុងសតបដ្ឋានសូត្រព្រះអង្គទ្រង់ត្រាស់សម្ដែងថាតោសង្ឃវេចិត្តੰតោសង្ឃចិត្តੰតបជានិតិចិត្តប្រកបដោយតោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយតោសៈហើយអញ្ចឹងបានជាយើងដំបូងនេះយើងត្រូវរៀនបំបែកធាតុចិត្តនឹងជាធម្មជាតិផ្សេងទៅយើងរៀនមកដំបូងយើងរៀនពីចិត្តរួចទៅបានយើងរៀនពីចេតសកហើយសតធាតុមួយផ្សេងផ្សេងពីគ្នាហ្នឹងហើយដូចគេរៀនផ្គុំរថយន្តអញ្ចឹងរៀនដំបូងគេមិនរៀនទាំងអស់ទេអ្នកណាចេះខាងអីគេធ្វើខាងនឹងទៅផ្សេងផ្សេងគ្នាហើយបានយកមកផ្គុំធ្វើយន្តហោះអីអញ្ចឹងណាឃើញ
នៅអាមេរិកកាំងមិនផលិតម្ដងធ្វើយន្តហោះទាំងមូលណាអត់ទេអ្នកធ្វើកង់ធ្វើតែកង់ទៅអ្នកធ្វើស្លាបធ្វើតែស្លាបទៅអ្នកធ្វើខ្លួនធ្វើតែខ្លួនទៅផ្សេងផ្សេងអំពីគ្នារួចទៅបានគេយកមកផ្គុំចូលគ្នាហៅថាយន្តហោះនៅពេលដែលព្រះអរិយបុគ្គលកំចាត់នៅគំនុំគុំគួននៅក្នុងចិត្តសន្តានបានណាមកពីអីថាមកអំពីឃើញអាការគុំគួនចិត្តអាក្រក់នេះវាមិនមែនខ្លួនឃើញនឹងមិនមែនឃើញចេតថាទេណាឃើញមែនហ្មងណាឃើញមែនដូចថាដូចយើងឃើញស្អីទេហោថាវាជាប់នឹងខ្លួនយើងមែនឧទាហរណ៍ថាអប៉ងឌីសិតជាវិវិនខ្នែងមិនអញ្ចឹងហ្នឹងហើយវិវិននៅក្នុងហ្នឹងមែនពីមុនវាបន្តិចទេប៉ុន្តែដល់វាប៉ះអាហារហើយវាស្រាប់តែវាហើមវាលូតទៅវាចាក់ពូវាផ្សេងផ្សេងទោះបីវាជាសាច់តែមួយដុះមកតែមួយប៉ុន្តែដល់តែដឹងច្បាស់ថានឹងវាคล้ายជាមេរោគហើយជាសាច់អាក្រក់ហើយទុកយូរវានឹងបែកអាចរៀលពេញពោះវានឹងស្លាប់កាលណាបើយើងបានដឹងច្បាស់យ៉ាងនេះណាយើងមិនខ្លាចនឹងឲ្យពេទ្យវះកាត់ចេញទេតែបើយើងអត់ដឹងច្បាស់ទេយើងមិនជឿពេទ្យមិនជឿជាក់លើពេទ្យទេពេទ្យថាអូដល់វះកាត់ពោះវៀនចេញហូរលើតែប៉ុណ្ណឹងរត់លើក្មេងណាមែនទេមិនចឹងឥឡូវកូនក្មេងទៅភ័យពេទ្យថាវះពោះអហើយថាកាត់ពោះវៀនចេញទៀតអូថាអញ្ចឹងហ្មងគ្នាមិនឲ្យកាត់ប៉ុន្តែយើងដឹងអ្នកវះមុនក៏ឃើញតែគេជាអញ្ចឹងណាហ្នឹងអូអានឹងចឹងគេបយលមកអូអានឹងវាអញ្ចឹងដល់ច្បាស់អញ្ចឹងទៅកាត់ចេញក៏កាត់ហ្នឹងសាច់ជាប់ខ្លួនយើងផងដល់តែយើងដឹងថាទោះបីវាជាសាច់ជាប់នឹងប្រាណយើងក៏ដោយប៉ុន្តែពេទ្យប្រាប់មកយើងយល់ច្បាស់ថាអានឹងទុកនាំឲ្យស្លាប់មិនសាច់ដតីណាសាច់ជាប់ពោះវៀនណាពោះវៀនយើងហ្នឹងណាវាលូតណាប៉ុន្តែកាលណាយើងដឹងពីទុកទោសរបស់វាច្បាស់ថាវានៅមិននាំឲ្យចម្រើននេះអានោះវានាំឲ្យយើងស្លាប់ហ៎កាលណាបើដឹងច្បាស់យ៉ាងនេះប្រកបជាឲ្យពេទ្យវះចេញអញ្ចឹងបានជាសេចក្តីឧបមាមួយយ៉ាងទៀតនៅក្នុងឧបមាគុណប្រតនត្រៃនោះអាត្មារាប់ម្សិលមិញអត់ដឹងហ៎ព្រះពុទ្ធដូចជាពេទ្យវះកាត់ឬក៏សាលពេទ្យនឹងត្មងហើយព្រះធម៌ដូចជាវិធីវះកាត់រីឯព្រះសង្ឃដូចជាអ្នកជំងឺដែលត្រូវវះកាត់ប៉ុន្តែអ្នកជំងឺនឹងឲ្យវះវាទល់តែព្រមហើយមានទំនុកចិត្តលើគ្រូពេទ្យនឹងបានឲ្យវះយកចេញមែនទេនឹងអោមួយទៀតព្រះពុទ្ធដូចជាពេទ្យភ្នែកចក្ខុពេទ្យព្រះធម៌ដូចជាវិធីសាស្ត្រក្នុងការវះកាត់ភ្នែកហ្នឹងរីឯព្រះសង្ឃពុទ្ធបរិស័ទនេះដូចជាអ្នកឈឺភ្នែកចឹងដែលត្រូវពេទ្យវះកាត់ទៅហើយក៏បកនៅសតប់ភ្នែកហ្នឹងឬក៏បាត់ភ្នែកមានបាយអីចេញមកហើយនឹងបានភ្លឺវិញទោះបីវាដុសជាប់នឹងសាច់យើងឃើញទេអ្នកកន្លែងដឹងហ្នឹងចឹងបាយភ្នែកឬក៏កតុយថ្លែនវាមានដោះពីណាវាដោះតែពីសាច់ហ្នឹងអាហ្នឹងជាសាច់យើងណាហ្មងសាច់យើងហ្មងណាអាហ្នឹងផ្នែករាងកាយសាច់ហ្នឹងសាច់អ្នកណាសាច់យើងហ្នឹងប៉ុន្តែក្រន់តែពេទ្យប្រាប់ថាអាហ្នឹងវាជាសាច់ចង្រៃវាដោះពីភ្នែកមែនប៉ុន្តែវាជាសាច់ចង្រៃវាបាំងភ្នែកធ្វើឲ្យភ្នែកងងឹតតែប៉ុណ្្នឹងយើងលែងដាក់ថាជាសាច់អញទៀតហើយឈប់ជារបស់អញតាំងពីមិនតាន់វះកាត់មកមែនទេសាច់ហ្នឹងយើងឈប់ថាជាសាច់អញឯងជាសាច់ចង្រៃបាំងភ្នែកអញវិញមែនទេជាសាច់ដុះពីក្បែរភ្នែកក៏ប៉ុន្តែដល់តែថាអាសភាពស្វាងហ្នឹងត្រូវឲ្យពេទ្យវះចេញទៅលែងជាសាច់អញទៀតហើយនេះយើងរៀនហ្នឹងតាមព្រះសម្មាសម្ពុទ្ធបង្រៀនហ្នឹងព្រះអង្គឲ្យឃើញអកុសលធម៌ទាំងឡាយហ្នឹងឲ្យឃើញដូចជាមេរោគចង្រៃដែលបៀតបៀនខ្លួនយើងអញ្ចឹងប្រសិនបើយើងមិនព្រមឃើញថាអកុសលធម៌ជារោគដែលមកបៀតបៀនចិត្តរបស់យើងជារបស់រំខានចិត្តយើងអញ្ចឹងណាយើងលះមិនកើតលះមិនកើតលះមិនកើតទេព្រោះយើងយកអាហ្នឹងមកជាអញហើយហ្នឹង
បើអញបើអញអញខឹងអញស្រឡាញ់អញស្អប់អញច្នែនអញរហូតប៉ុន្តែពិតនឹងសត្វតែជាមេរោគតែឲ្យឃើញដូចជាមេរោគចឹងមេរោគនៅក្នុងខ្លួនយើងថារោគនៅក្នុងខ្លួនយើងបើមួយស្ដាច់គេហៅថាព្រះរោគទៀតហ៎មែនទេរោគនឹងថ្លៃធ្នូសម្បើមហ្នឹងហើយប៉ុន្តែនៅពេលដែលយើងដឹងថាយើងឈឺយើងមិនមែនជាពេទ្យទេប៉ុន្តែស្ដាប់ពេទ្យបញ្យល់មកយើងយល់នេះអាមេរោគក្រមពវៀននឹងវានៅទៅណាថាវានៅក្នុងខ្លួនហ្នឹងប៉ុន្តែយើងអត់បានសម្គាល់វាថាជារបស់យើងឯងមេរោគហ្នឹងមិនមែនជាយើងឯងព្រូនក៏ដោយនៅក្នុងយើងហ្នឹង3ខែក៏ឲ្យលេបតលាក់ព្រូនម្ដងមានតលាក់ព្រូនអត់នេះអើព្រូននៅឯណាព្រូននៅក្នុងខ្លួនយើងនៅក្នុងពោះយើងហ្នឹងប៉ុន្តែក្រណពេថាអូវព្រូនច្រើនណាស់ហ្នឹងវាអាចទី1វាស៊ីអាហារយើងអស់វីតាមីនម្យ៉ាងទៀតវាអាចចូលទៅស៊ីថ្លើមអាចស្អីស្អីណានៃមែនទេដល់តែអញ្ចឹងពេថាដាក់ថ្នាំតលាក់ព្រូនស្ដាយព្រូនណាមានស្ដាយព្រូននេះមកពីអីបានលែងស្ដាយព្រូនព្រោះដឹងថាព្រូនហ្នឹងជាមេរោគម្យ៉ាងជាសត្វម្យ៉ាងដែលបំផ្លាញសុខភាពយើងដល់អញ្ចឹងដល់ដឹងមែនតែនទៅមានតរលុយទៅទិញថ្នាំព្រូនតលាក់ខ្លួនឯងទៀតចុះបើមិនដឹងមកទេដូចក្មេងគ្នាមិនយល់ឃើញថ្នាំល្វីងលេបអត់មិនលេបទេមិនលេបទេអញ្ចឹងណាអញ្ចឹងការយល់អំពីមេរៀនព្រះធម៌នេះមិនមែនឲ្យបាត់ខ្លួនយើងទៅណាទេគឺគ្រាន់តែសិក្សាឲ្យឃើញថាគ្រប់អកុសលធម៌ទាំងឡាយវាមិនមែនយើងប៉ុណ្ណឹងតោះលោកមុំទៀតវាមិនមែនយើងហើយវាកើតឡើងវាមិនទេអាហ្នឹងថាវាមិនមែនយើងហើយកើតឡើងកំទេចចិត្តយើងឃើញអត់កំទេចចិត្តយើងនាំយើងឲ្យធ្វើខុសនាំយើងឲ្យនិយាយខុសនាំយើងឲ្យគិតខុសនាំយើងឲ្យទទួលរងទុកដូចព្រូនអញ្ចឹងឲ្យដឹងថាព្រូនមិនមែនយើងនៅក្នុងខ្លួនយើងមែនប៉ុន្តែវាជាមេរោគវាបំផ្លាញសុខភាពយើងអញ្ចឹងខ្លាចអីនឹងឲ្យពេទ្យដាក់ថ្នាំតលាក់ចោលយល់អត់ឃើញតោសាក់ដូចព្រូននៅទេឃើញលោភៈដូចព្រូននៅទេខឹងអញខឹងណាមាននេះណែមើលលើមើលក្រោមផងវៃពេលនេះយកព្រូនមកធ្វើខ្លួនឯងបាត់ហ្នឹងយល់អត់អញ្ចឹងប៉ាននិយាយឲ្យច្រើនបន្តិចទៅរឿងថាយើងត្រូវទុកចិត្តខឹងមិនចិត្តខឹងមិនតែយល់ថាអញនៅខឹងនៅតែខឹងហ្នឹងដូចគ្នានឹងយល់ថាព្រូនជាអញគ្មានឲ្យពីណាតលាក់ចោលទេវាទល់តែឃើញចិត្តខឹងហ្នឹងវាជារបស់ដតីមិនមែនខ្លួនយើងហើយជាធម្មជាតិរំខានចិត្តយើងបងឲ្យពិចារណាឲ្យដឹងចឹងថាចិត្តនឹងប្រកបដោយតោសៈហើយចិត្តនឹងមានរបួសហើយអញ្ចឹងវាអត់មានចាំបាច់ធ្វើគិតរឿងគេគិតជាបាបខ្លួនឯងបាំងតែមួយសប្តាហ៍ទៀតទេយើងនឹងដល់ពិធីបុណ្យអាសាលហៈបូជាអាសាលហៈបូជាគឺជាពិធីបូជាក្នុងតិថ្ងៃថ្ងៃពេញបូរមីនៃខែអាសាឍជាកិច្ចប្រពៃយ៉ាងសំខាន់ចំពោះថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ប្រកាសនៅបឋមទេសនាបន្ទាប់ពីត្រាស់ដឹងបានពីខែនៃព្រះឥសិបតនៈមគតិយវ័នក្រុងពារាណសីដោយមានបញ្ញវគីជាអ្នកបានស្ដាប់ធម៌មុនដំបូងគេហើយក៏ជាថ្ងៃដែលមានព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ជាលើកដំបូងនៅក្នុងទ្វីបលោកនេះណានៅក្នុងចក្រវាលនេះគឺថ្ងៃពេញបូរមីខែអាសាឍនេះឯងហើយដែលជាថ្ងៃកើតឡើងឧបត្តិឡើងនៃព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់
ជាងបានជាថ្ងៃនឹងពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីនឹងក៏បីបានយល់អំពីបរតនត្រ័យឲ្យបានគ្រប់គ្រាន់យើងមានថ្ងៃពិសេស3ចំណុចពេញបូរមីខែពិសាគឺជាថ្ងៃដែលយើងប្រពចំពោះគុណព្រះសម្មាសម្ពុទ្ធជាអម្ចាស់នៃយើងដែលព្រះអង្គព្រះប្រសូតត្រាស់ដឹងហើយនឹងបរិនិព្វានគឺនៅថ្ងៃពេញបូរមីខែពិសាហើយពេញបូរមីខែមិគគឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងលក្ខគោលព្រះពុទ្ធសាសនាជាព្រះសទ្ធម្មមាន3ចំណុចដោយសរុបមកនោះគឺសัพពាបស្សៈអកករណังការមិនធ្វើនៅបាបទាំងពួងកុសលសោបសម្បទាកិរិយាបំពេញនៅកុសលសេចក្តីល្អគ្រប់បែបយ៉ាងសច្ចតប្រយោតពណังគឺការជំរះសន្តានចិត្តឲ្យស្អាតផលផង់ទាំង3នេះគឺជាលក្ខឋានគោលព្រះធម៌ដែលមានលម្អបត់ដើមដោយសិលលម្អបត់កណ្ដាលដោយសមាធិលម្អបត់ចុងដោយបញ្ញានៃឧទ្យានវេលវណ្ណកលន្តកៈនិវាបស្ថានជាកន្លែងដែលព្រះសម្មាសម្ពុទ្ធទទួលការកសាងអារាមមុនគេដែរនៃទ្វីបលោកនេះជាអារាមដែលកើតមុនគេដែលថ្វាយដោយព្រះបាទពំពិសាអ្នកក្រុងរាជគ្រឹះដែលមានព្រះរហន្តដែលជាសង្ឃសាវកអ្នកមានអភិញា250អង្គហើយថ្ងៃពេញបូរមីខែអាសាឍនេះចាត់ទុកថាជាថ្ងៃព្រះសង្ឃថ្ងៃហ្នឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះធម៌ដែរប៉ុន្តែមិនតាន់បានកំណត់ជាគោលជាការប្រជុំសាវកនៅឡើយអញ្ចឹងយើងអាចនិយាយបានថាថ្ងៃពេញបូរមីខែពិសាជាថ្ងៃព្រះសម្មាសម្ពុទ្ធថ្ងៃពេញបូរមីខែមិគជាថ្ងៃព្រះធម៌ថ្ងៃពេញបូរមីខែអាសាឍជាថ្ងៃរំលឹកគុណព្រះសង្ឃអញ្ចឹងបានថាគួរបង្កើតទម្លាប់ល្អថ្ងៃហ្នឹងគួរមានកុលបុត្រអ្នកមានសេចក្តីជ្រះថ្លានឹងសាងភ្នោះបុះបើមិនបានច្រើនក៏បានមួយវស្សាអីចឹងទៅព្រោះថ្ងៃហ្នឹងក៏ជាថ្ងៃដែលពុទ្ធបរិស័ទបវារណានិមន្តព្រះសង្ឃចូលបែវស្សាមួយរោចគឺព្រះសង្ឃជាអ្នកបវារណាចូលព្រះវស្សាដោយខ្លួនឯងនឹងចឹងហើយក៏ជាថ្ងៃដែលពុទ្ធបរិស័ទនឹងក៏បីដឹងសុខទុក្ខរបស់ព្រះសង្ឃផងដែរមានប្រវត្តិរឿងរ៉ាវគេធ្លាប់និមន្តព្រះសង្ឃគង់ចាំប្រសាសម្បីព្រះសម្មាសម្ពុទ្ធនឹងមានគេនិមន្តឲ្យផ្លិចចឹងដែរដូចវារញ្ញព្រាមនិមន្តគង់ចាំប្រសា3ខែចឹងទៅហើយគាត់ក៏មិនបានមកមើលហើយភិក្ខុសង្ឃនឹងក៏មិនអាចនិមន្តទៅកាន់ទីកន្លែងដតីណាបាននឹងចឹងខែវស្សានឹងក៏ជាពេលវេលាដែលញាតិញោមក៏បីដឹងសុខទុក្ខព្រះសង្ឃដែរហើយម្យ៉ាងទៀតពុទ្ធបរិស័ទដែលគេទម្លាប់ធ្វើកិច្ចចំពោះព្រះសង្ឃកាលពីបរិសម័យមកហ្នឹងគឺគេតែងបវារណាអាត្មាតែងតែលើញាតិញោមចង់បានព្រះសង្ឃល្អហើយបើឃើញលោកដើរបិណ្ឌបាតញេរញ៉ៃអីចឹងទៅលើកទោសអញ្ចឹងចោះប៉ុន្តែបែរមកមើលព្រះសង្ឃវិញមិនសូវបានលើកទោសញាតិញោមទេញាតិញោមក៏មិនចេះកិច្ចរបស់ខ្លួនឯងជាការពិតហើយយើងមិនចង់បានស្រែមិនល្អទេយើងចង់បានស្រែល្អប៉ុន្តែវាត្រូវ
អាស្រ័យតអ្នកលើធ្វើស្រែនឹងដែរតែប្រសងប្រៀបដោយបញ្ញខេតនឹងជាស្រែនឹងវាអាចប្រស្រ័យតកតងគ្នាជាមួយនឹងអ្នកធ្វើស្រែនឹងដែររបៀបពុទ្ធបរិស័ទដែលគេឆ្លាតគេមិនចាំបាច់ឲ្យប្រសងសុំទេស្អីស្អីនឹងបាច់ចាំឲ្យលោកត្អូញត្អែប្រាប់អីទេនិយាយរួមទៅភេទបព្វជិតនេះគឺជាភេទដែលមិនកប់បីត្អូញត្អែមិនកប់បីត្អូញត្អែទេដើម្បីចង្ហាន់ក៏ដោយដើម្បីស្អីក៏ដោយលំបាកយ៉ាងម៉េចក៏ដោយគឺអត់មានភាពត្អូញត្អែទេដើម្បីបានណាត្អូញត្អែដើម្បីបានហ្នឹងគ្មានទេនិយាយឲ្យសុក្រិតមែនទេណាសំបីតែថាឃ្លានរហូតដល់ទៅលៀនពោះវៀនចេញមកក្រៅហ្នឹងក៏មិនឲ្យត្អូញដែរក៏ប៉ុន្តែញាតិញោមហ្នឹងក៏កប់បីដឹងចឹងដែរដឹងទៅដឹងមកមានន័យថាវាយល់សុខទុក្ខគ្នាយើងដឹងថាអូវិខសង្ឃលោកមិនចេះតែសុំបានទេប៉ុន្តែមានកិច្ចខ្ញុំកណាថ្មប្ររពបន្តិចពីដើមពោះវាចូលវសាតែពាក្យថាបវារណាចូលវសាហ្នឹងវាមិនមែនកណាលោកម្ចាស់ហើយគង់នៅក្នុងវត្តខ្ញុំកណាប៉ុណ្ណឹងលោកអត់អីក៏អត់ទៅមិនមែនទេក៏បីយល់សុខទុក្ខលោកច្រើនគ្នាវាយល់តែម្នាក់ពីរនាក់ហ្នឹងក៏វាយល់ទៅវាយ៉ាប់យើងអត់ថ្ងៃអ្នកខ្លះទៅយល់ខ្លះភាកច្រើនអត់រវល់អញ្ចឹងទៅវាទៅជាយ៉ាប់ម្នាក់ក្នុងការឧបត្ថម្ភហ្នឹងថាយល់បានច្រើនគ្នាម្នាក់បន្តិចទៅវាទៅជាស្រួលហ่ะដូចកន្លែងវត្តខ្ញុំកណាអាត្មាអីហ្នឹងគាត់តែងតែមានវិធីបវារណាចូលវសាអញ្ចឹងទៅមានអ្នកបវារណាខ្លួនថាខ្ញុំកណាមិនមានទ្រព្យសម្បត្តិអីទេប៉ុន្តែមានកម្លាំងបើលោកម្ចាស់គ្រប់ព្រះអង្គត្រូវការពឹងពាក់ខ្ញុំកណាដូចជាថាពឹងតនេះតនោះអញ្ចឹងពឹងតរអ្វីមួយយ៉ាងខ្ញុំកណានឹងធ្វើតាមការដែលអាចធ្វើបានសូមលោកម្ចាស់កុំមានសេចក្តីរង្គោះឡើយណាអ្នកខ្លះគេវល់ណាអញ្ចឹងព្រោះយើងមិនបវរណាវាអត់មានសេចក្តីស្និទ្ធស្នាលហើយបើលោកចេះតែពឹងទៅវាមានទោសដែរហើយញោមខ្លះទៀតក៏បវរណានេះគាត់អាត្មានិយាយកន្លែងអាត្មានេះទេជាបទពិសោធន៍ដែលធ្វើ10ឆ្នាំជាងហើយហើយតាមធម៌វិន័យគេធ្វើអញ្ចឹងញោមខ្លះទៀតក៏អ្នកស្បងស្បៃត្រៃជីវរគ្នាគាត់មកក្រុមអញ្ចឹងទៅឧបត្ថម្ភលំចាស់ដល់ចម្រើនខ្ញុំកណាមានសទ្ធាជ្រះថ្លាណាស់ចំពោះកិច្ចបដិបត្តិរបស់លោកម្ចាស់បើលោកម្ចាស់ត្រូវការដោយស្បងស្បៃត្រៃជីវរឬក៏ថាជីវរនឹងដាច់ដាច់ត្រូវការប៉ះពើអីយ៉ាងណាសូមលោកម្ចាស់ប្រាប់ខ្ញុំកណាចោះកុំមានសេចក្តីចង្អៀតចង្អល់ឡើយខ្ញុំកណានឹងចាត់ចែងតាមលទ្ធភាពមិនមែនថាបានគ្រប់យ៉ាងទេណាតាមលទ្ធភាពនឹងខ្លះទៀតបវារណារឿងអពាតឆ្នាំអីចឹងទៅបើលោកម្ចាស់អង្គណាមានអពាតសូមប្រាប់ខ្ញុំកណាចោះខ្ញុំកណានឹងបវារណាប្រគេនអសត់ឬក៏ថ្លៃព្យាបាលតាមការដែលអាចធ្វើបានធ្ងន់ពេកអាហ្នឹងយើងធ្វើមិនបានក៏ហីទៅនឹងអញ្ចឹងហើយដល់ទៅបវរណាអញ្ចឹងទៅយើងដឹងណាណាខាងអីទៅគេជួយជ្រោមជ្រែងតាមហ្នឹងដល់ទៅលោកប្រាប់វាអត់មានតោះខុសអីទេលោកអត់មានខុសតោះអីក្នុងវិន័យទេហ្នឹងអត់មានខុសតោះអីទេព្រោះគេបវរណាហើយដូចចង្ហាន់បណ្ឌបាតក៏ដោយស្អីក៏ដោយហ្នឹងវាមានសេចក្តីគោរពផងយល់សុខទុក្ខផងអ្នកខ្លះប្រសក់ជើងវត្តលោកមានមិនមែនអត់ទាំងដឹងមកហើយដល់ទៅពេលលោកខ្វះខាតទៅលោកទៅបិណ្ឌបាតទៅលោកសុំទៅអង្គុយតែនិយាយដើមលោកចឹងទៅតាមពិតវាខុសទាំងសងខាងហ្នឹងឯងវាអត់ចេះបន្ទោសញាតញោមក៏វាមិនកើទៀតលោកប្រហែលជាមិនសូវដែលទេសបរាប់រឿងហ្នឹងក៏មិនដឹងហើយបើគេមិនប្រាប់អាត្មាប្រាប់វិធីវាអញ្ចឹងនឹងនេះចិត្តចូលវាសាហើយវាដឹងសុខទុក្ខលោកចឹង
ដឹងគ្នាលោកហ្នឹងក៏បានស្គាល់គ្នាចឹងមានសភាពកក់ក្ដៅពីព្រោះមកបួសហ្នឹងភាគច្រើនមានលោកម៉ែឪនៅចិត្តហ្នឹងនៅឆ្ងាយឆ្ងាយនៅខេត្តនេះខេត្តនោះលោកមករៀនមកសូត្រអីចឹងហើយធ្វើអញ្ចឹងវានៅមានសេចក្តីគោរពតាមបែបបទអញ្ចឹងណាវាធ្វើចំពោះប្រសងហ្នឹងអញ្ចឹងឧបត្ថម្ភការសិក្សារៀនសូត្រអញ្ចឹងគ្រឿងឧបករណ៍សិក្សាឧបករណ៍ណាថាបើលោកម្ចាស់អង្គណាត្រូវការជាវសិភៅចង់បានសិភៅអីប្រាប់ខ្ញុំកណាក៏មានសេចក្តីទើសតាក់ក្នុងប្រតិយអីក្នុងចិត្តអីខ្ញុំកណានឹងជួយតាមលទ្ធភាពដែលអាចធ្វើបានណានឹងអញ្ចឹងមិនបាច់យកលុយទៅប្រគេនលោកក៏បានគឺគ្រប់រឿងអស់បាត់ហើយអញ្ចឹងប៉ុន្តែសួរថាមានប្រមាណអ្នកដែលយល់ចេះធ្វើអញ្ចឹងអត់ទេរហូតដល់អ្នកខ្លាំងលោកខ្លាំងចេះសុំហ្នឹងលោកឆ្មើងលោកនោះចេះរាក់តាក់ចេះសុំបានញ៉ោយគេនេះសិតតាពាក្យខ្មែរនិយាយថាតម្រៃក៏ខ្វាក់តម្រាក់ក៏ឈួតទាំងអស់ទៅគ្នាអញ្ចឹងទៅណាលោកណាលោកសង្រួមល្អបប្រតិបត្តិធម៌ល្អស្ងៀមស្ងាត់ហ្នឹងមិនសូវទេថាលោកណាលះហេកលះហាចញោមចេះញោមចោះខ្វះនេះខ្វះនោះណាអាហ្នឹងសបោចេះត្អូញហួយប្របាក់ចេះប្របាក់ចោះរឿងលោកសងវាមិនត្រូវត្អូញទេប៉ុន្តែយើងមិនចង់បានលោកត្អូញយើងក៏ត្រូវយល់លោកហើយដល់យើងវាអត់ចេះយល់ពីសុខទុក្ខលោកលោកមិនត្អូញមានអត់ហ្នឹងវាអញ្ចឹងទៅទាំងអស់ទាំងគ្នាទាំងបីទាំងស្គរទៅតែអញ្ចឹងអញ្ចឹងវាសមហើយលោកខ្លាយជាអញ្ចឹងយើងបានលោកអញ្ចឹងក៏វាសមហើយវាសក់កុំដឹងលោកកុំកើតវាទាំងអស់ទាំងគ្នាហ្នឹងឯងអញ្ចឹងបានជួនកាលពធហ្នឹងយើងសំដែងទៅវាហួសពីកិច្ចវាថាសជីវធឬក៏កិច្ចវត្តដែលកប់ដីធ្វើចំពោះគ្នាហ្នឹងវាមិនសូវបានគិតរឿងហ្នឹងចេះនិយាយហួសទៅវាលែងគិតណារឿងតំណាក់តំណងរឿងការដឹងសុខដឹងទុក្ខគ្នាទៅជារឿងមិនបានគិតគូរហើយបើក្នុងកិច្ចវត្តផ្សេងផ្សេងវិញព្រះអង្គគិតណាតាំងពីសុខទុក្ខអីយ៉ាងណាយ៉ាងណីដូចតែមានការចែកផត់ចែកលៀបអីនេះគឺថាដើម្បីឲ្យរស់នៅជាសុខចឹងវាព្រោះមកហ្នឹងគឺជាអ្នកលះបង់ផ្ទះសម្បែងមកហើយហ្នឹងទៅដឹងសុខទុក្ខគ្នាវិខខសងនៅក្នុងវត្តជាមួយគ្នាមានវិខខសងណាអពាតមិនទៅមើលក៏ត្រូវទោសផងដាក់ទោសពធរៈហ្នឹងត្រូវស្រឡាញ់វិខខសាមណេរទុកដូចជាកូនចឹងហើយខខសាមណេរស្រឡាញ់ពធរៈហ្នឹងទុកដូចជាឪពុកចឹងវាត្រូវនឹងពាក្យដែលបុរាណយើងនិយាយថានៅព្រះផ្ទះនៅផ្ទះម្ដាយទីទីមកព្រៃម្ដាយទី1មកវត្តនេះម្ដាយទី1ឪពុកទី1ជាមួយគ្នានឹងចឹងហើយមានកិច្ចខ្លះទៀតដែលខ្ញុំកណាអាត្មាចង់និយាយព្រោះចិត្តចូលវសាញាតិញោមខ្លះទៀតឃើញលោកនិមន្តក្នុងវសានោះគាត់អង្គុយលោអ៊ូនៅចិត្តហ្នឹងលោលោកនេះដើរគ្មានដឹងវសាដឹងអីមើលតែគាត់នឹងវាចេះណាស់អញ្ចឹងនិយាយមកហ្នឹងវាដូចជាគ្មានដឹងខ្យល់អីសោះតែមកហ៎ចិត្តហ្នឹងវាអត់ស្រឡាញ់អង្គុយតែមើលទោសហ្នឹងឯងខ្លួនឯងមិនដែលបានបួសកោតងល់បានម្ដងទេប៉ុន្តែឃើញលោកដើរហ្នឹងនិយាយទៅលោអ៊ូវាមានកិច្ចដែលលោកអាចត្រូវដើរបានគុយលោអ៊ូអាត្មាធ្លាប់លឺក្នុងតិចកាលអាត្មានៅសាមណេរតែយើងធ្វើម៉េចយើងអង្គុយស្ងៀមមើលទៅវាគេហំជាងគេវាប៉ុន្តែអាត្មាគិតថាខ្មែរយើងសម្បូរអ្នកប្រកាន់វាមិនមែនសម្បូរទេលោកដើរដូចគ្មានដឹងភាសាដឹងអីមួយគាត់នឹងដឹងណាស់អញ្ចឹងទៅណាអាត្មាមិននិយាយបន្តិចទៅចុះញាតិញោមបានដឹងហើយជួយប្រាប់តតគ្នាទៅគុំអង្គុយមើលទៅទោះយូរយូរអស់លោកបុះហើយក្នុងវសាលោកអាចដើរបានក្នុងករណីដូចជាញាតិញោមនិមន្តទៅទទួលចង្ហាន់ណាឆ្ងាយមិនអាចមកវិញតាន់ហ្នឹងលោកអាចទៅដោយសត្តហៈសត្តហៈហ្នឹងសត្តៈនឹងអហៈអហៈហ្នឹងថ្ងៃសត្តៈហ្នឹង7ចន្លោះក្នុង7ថ្ងៃហ្នឹងលោកអាចនៅខាងក្រៅវត្តបានដោយលើកសត្តហៈ
ដោយតាំងចិត្តថាបើសេចក្តីអន្តរាយមិនកើតមានដល់អាត្មាអញទេអាត្មាអញនឹងវិលមកកាន់ទីកន្លែងដែលចាំវស្សានេះក្នុងរវាងចន្លោះ7ថ្ងៃហ្នឹងថ្ងៃសត្តហបអន្តរយេវៈនេះសច្ចេមេអន្តរាយាសេចក្តីអន្តរាយណាមួយមិនកើតឡើងអន្តរាយទេហោថាម៉េចទេហោថាទៅដល់ថ្ងៃទី5ឬទី6ត្រឡប់មកវិញប៉ុន្តែត្រឡប់មកវិញវាត្រូវគ្រោះថ្នាក់ចរាចរឬក៏បើសម័យពីដើមវាទឹកជន់លិចផ្លូវអញ្ចឹងទៅមកអត់រួចអញ្ចឹងវាហោះដល់ថ្ងៃទី7ទី8ទី9មិនមកវត្តវិញសួរថាលោកនឹងវាបាបស្អីថាគ្មានបាបអីទេដាច់តែវាសាតែអត់មានត្រូវទោសអីទេប៉ិនខាន់ពោះថាដាច់វាសាដាច់វាសានឹងវាមិនវាខាន់តែមិនមានសិទ្ធទទួលកឋិនតែប៉ុណ្្នឹងឯងតែមានត្រូវទោសធ្លាក់នរកធ្លាក់ប្រែតអីទេនេះប្រសិនបើអន្តរាយនឹងវាកើតវាមានកិច្ចព្រះអង្គលើកលែងអញ្ចឹងមិនព្រះអង្គដាក់ឲ្យលោកចាំប្រសាដាក់គុកលោកណាវាមិនមែនទេកុំឲ្យតែលោកដើរតពីតពីអត់កិច្ចតែប៉ុណ្ណោះទេប៉ុន្តែស្ដាប់អ្នកនិយាយមកនឹងវាដូចជាជិននឹងលោកដើរអីអើគ្មានយល់អីបន្តិចសោះហ្មងអើទៅអប់ទៅជាលោកអាពាតមានសកប្រមចារីអាពាតមិនចាំបាច់និមន្តទេអានឹងលោកលើកសតហៈទៅបានទៀតក្នុង7ថ្ងៃហ្នឹងមកហើយដល់ថ្ងៃទី6ទី7លោកមកដល់វត្តអរុនរះនៅក្នុងទីវត្តលោកលើកសតហៈទៅទៀតមកតនៅវត្តហ្នឹងបានមកយប់លោកទៅទៀត7ថ្ងៃទៀតដូចតវីសាអញ្ចឹងវាយើងគិតមើលញាតិញោមនិមន្តទៅទេសនានិមន្តទៅបុណ្យសតតែអាចទៅដោយលើកសតហៈបានវាអត់មានអីចង្រៃទេពីព្រោះពពុទ្ធត្រេះដំបងហ្នឹងអត់តាន់មានវាសាមានអីទេដោយសារគេតេះឌៀលទេគេតេះឌៀលថាអំបាសត្វបាក់សាបាក់សីហ្នឹងក៏មានពេលធ្វើតនំទុំខែភ្លៀងពួកនិក្រន់នេះហ្នឹងក៏មានពេលសម្រាកដោយសារដីឡែកសមណៈព្រាមនេះអត់មានពេលឈប់សម្រាកដើរតែរហូតចន់សន្ទូងចន់អីគេហ្នឹងព្រះអង្គឲ្យចាំវាសា3ខែហ្នឹងដើម្បីឲ្យបានសិក្សារៀនសូត្រអញ្ចឹងទេនេះស្មាឮពីនេះពីនោះបើនិយាយទៅមានន័យថាខ្មែរយើងអត់មានដឹងអីទេក្នុងនាមជាពុទ្ធបរិស័ទហ្នឹងគ្រាន់តែលោកធ្វើអីវាសាហ្នឹងមិនទៅណាកើតកើតហ្នឹងក៏មិនដឹងអត់ទាំងដឹងប្រកែរាងគួយនិយាយហ្នឹងអញ្ចឹងណាអានិយាយដើមគ្នានឹងឯងបន្តោសគ្នានឹងឯងដែលវាជាហេតុនាំឲ្យបែកបាក់សាមគ្គីគ្នានោះអងប្រស្រីបើតាប់យ៉ាងថ្ងៃនេះធ្វើបុណ្យធ្វើទានដោយព្រះថាខែចូលភាសាខែចូលភាសាអញ្ចឹងក៏គេតែធ្វើទានធ្វើទីទានមកគោទាំងពលុកទាំងពលុកទៅគោក៏ធ្វើតែធ្វើទានហ្នឹងបានដល់ថាព្រះអង្គធម្មទឹកខាងស្រុកសំដែងធម៌ទេសនាវិអានសង្ឃតែធ្វើចេះតែចេះព្រះចូលបានចុះទៅហើយពុទ្ធបរិស័ទថាយល់តាមតែអញ្ចឹងហើយអត់យល់អត់មានបញ្ញាតែឆ្នៃធ្វើអ្វីឲ្យមានប្រយោជន៍អត់គាត់ចូលធ្វើទានមកគោពលុកពលុកហ្នឹងហើយបែរហ្នឹងក៏ជាតែញរបស់របរចង្ហាន់ទំនុកដងសង្ឃឲ្យអត់បាទបាទសាណាយល់ថាដូចវត្តកណាយវិញសង្ឃសក់ថ្ងៃអត់ទៅជាមានតែជាធម៌ទេសនាឬក៏ប្រជាប្រយោជន៍អត់វត្តណាសង្ឃក៏ប៉ះសង្ឃដែរសក់ថ្ងៃហើយលោកចូលទៅបន់ទៅទៀតនេះតាមអាចារ្យពុទ្ធមន្តពុទ្ធចប់វេចុះវេលើកចប់អត់មានតែការសម្ដែងធម៌ទេសនាហើយខ្ញុំកណាសូមប្រកាសនោទៅលោកចាស់គ្រូថាតើផលទាំងយ៉ាងចេះទៅថ្ងៃណាមុតអនាគតខាងមុខវាអាចប៉ះពាល់អីខ្លះសាសនានេះរឿងទានវសាញោមនិយាយមកហ្នឹងក៏ដូចជាចម្លើយទៅហើយវាជាបែបប្រពៃណីខ្មែរយើងដែលធ្វើមកហើយក៏មិនចង់ឲ្យបាត់ដែរតែគ្រាន់ថាយើងធ្វើឲ្យមានបញ្ញា
ដូចជាខ្ញុំលើកឡើងអញ្ចឹងអាចបំលែងទៅទិញអីអីវិញតាមពិតរឿងហ្នឹងវាមិនចេះវាមានមូលហេតុត្រង់ថាខ្មែរយើងដឹកនាំគ្នាតាំងពីដើមមកច្រើនយកប្រពៃណីហ្នឹងទៅដឹកនាំមនុស្សមិនសូវបានមានការបញ្ញាបញ្ចុលអីឲ្យមនុស្សយល់ធ្វើបន់ធ្វើកុសលដល់ខ្លួនឯងអត់ទេតាំងពីដើមមកដែលអាត្មាមើលណាហើយសាសនាដែលជាប់តាមបែបប្រពៃណីក៏ជារឿងល្អដែរបើគាត់ថាអាចថត់នៅបាននៅពេលដែលប្រពៃណីហ្នឹងនៅមានគេគោរពជឿច្រើននៅគេគោរពច្រើនសាសនាហ្នឹងក៏វានៅជាមួយគ្នាហ្នឹងប៉ុន្តែនៅពេលដែលប្រពៃណីហ្នឹងវាអន់ថយទៅសាសនាហ្នឹងក៏វាត្រូវអន់ជាមួយគ្នាចឹងដែរនឹងដែលសាសនាជាប់ជាមួយប្រពៃណីដូចថារបៀបដូចបញ្ញើក្អែកចឹងបញ្ញើក្អែកដែលដោះលើដើមឈើណាដើមឈើហ្នឹងនៅរស់វាជាតែរស់ទៀតទៅនៅពេលដែលដើមឈើហ្នឹងវាស្លាប់ក៏ស្លាប់ដែរទៅនេះគ្រាន់តែប្រៀបទេមិនមែនថាសាសនាដូចបញ្ញើក្អែកទេមកប្រៀបថាវាពឹងទាំងហើមរស់ដូចជារយៈកាលពីដើមពីដែកមកហ្នឹងគឺថាពុទ្ធសាសនាដែលចូលមកស្រុកខ្មែរយើងហ្នឹងតាមដែលអាត្មាសិក្សាស្រាវជ្រាវមើលមិនសូវជាមានការសំដែងពន្យល់ហេតុផលទេធម្មកថាហ្នឹងក៏ដោយមិនសូវទេតាមបុណ្យតាមអីដែលពេញនិយមទេយ៉ាងច្រើនបំផុតគឺកតញ្ញូហើយនិងអានិសង្សអីប៉ុណ្្នឹងឯងទេឲ្យយល់ដឹងពីហេតុផលក្នុងជីវិតហ្នឹងចេះចោះអីឲ្យវាជ្រៅជ្រះដើម្បីយកធัวនឹងមកប្រើប្រាស់ក្នុងជីវិតគ្រួសារអីហ្នឹងມັນជាសូវមានសម្ដែងទេតាំងពីមុនពីមុនមកហ្នឹងពិធីបុណ្យជាច្រើនដូចជាទេសនាមហាជាតិអីអញ្ចឹងចាប់លេខចាប់អីទៅតាមកាន់មួយមួយអញ្ចឹងទៅធ្វើអញ្ចឹងទៅស្ដាប់អញ្ចឹងទៅចាប់ចំកាន់នេះទៅថាវាបានចេះចោះអីអញ្ចឹងទៅគឺថាតាមបែបប្រពៃណីវានៅតែល្អអញ្ចឹងມັນជាការអាក្រក់អីទេប្រទេសជាតិនីមួយនីមួយជាតិសាសន៍នីមួយនីមួយហ្នឹងវាត្រូវមានវប្បធម៌មានប្រពៃណីជាគ្រឿងសម្គាល់បើអស់វប្បធម៌អស់ប្រពៃណីទៅក៏មិនដឹងថាជាស្អីទៅវិញណាសពថ្ងៃដោយសារប្រពៃណីយើងវាលែងត្រូវខ្មែរលើកតម្កើងទៅត្រូវប្រពៃណីវប្បធម៌បរទេសហ្នឹងវាយលុកសឹងតែបាក់ចកេះអស់ទៅហើយសពថ្ងៃនេះយើងមើលខែចូលឆ្នាំខ្មែរអីណាឧទាហរណ៍ដែលយើងយកលបំប្រពៃណីយើងយកមកពង្រឹងពង្រីកអីទេអត់ទេតាមផ្ទះតាមអីឧទាហរណ៍ថាដើម្បីសេរីសួស្តីយកលបែងត្រុតលបែងអីមកលេងខាងមុខផ្ទះអីចឹងទៅណាឧទាហរណ៍ដូចគេមកអត់មានទេយើងអត់មានបានប្រកែកធ្វើអញ្ចឹងឯងឥឡូវហ្នឹងខែចូលឆ្នាំខ្មែរអត់មានបើថាចូលឆ្នាំចិនហ្នឹងមានតែមុងសែចិនលោតតាំងពីក្រុងដល់ស្រែឥឡូវប្រទេសហ្នឹងមើលតាមទ្រង់ទ្រាយរាល់ថ្ងៃដូចមិនប្រទេសខ្មែរទេរាល់ថ្ងៃមើលតាមខួរក្បាលមើលតាមពលឹងជាតិហ្មងអាត្មាមើលឃើញដូចបោះគេស្រែកទៅហើយនឹងនិយាយទៅគេថាអាត្មានឹងវារើសអើងជាសាសថាអត់ទេអាត្មាមិនចង់និយាយដល់ថ្នាក់រើសអើងនិយាយពីការផ្លិចផ្លាំងរបស់យើងនិយាយចេះទៅវិញពួកគេបរិយរបស់គេវាជាសិទ្ធិសេរីភាពរបស់គេទេអានេះប៉ុន្តែនិយាយពីយើងនេះវាផ្លិចផ្លាំងរបស់ខ្លួនឯងអញ្ចឹងទានភាសានេះក៏ជាបែបប្រពៃណីមួយគណថាយើងធ្វើល្មមសំគួរហើយក៏វាមិនជាអស់ច្រើនអីប្រមាណទៅទេបើតាមគិតមើលទៅនោះបើនៅប្រទេសថៃអីខែទាននោះធ្វើអស់រាប់ម៉ឺនដុល្លារនោះមួយគេធ្វើពិធីប្រកួតប្រជែងគ្នាទៅវិញគេធ្វើទៀនប្រណាំងគ្នាថៃតែទៅដឹងធ្វើជារូបនាគធ្វើជារូបហង្សធ្វើជារូបទេវតាទ្រង់គ្រឿងអីចឹងទៅហើយខាងណាធ្វើទៅបានស្អាតជាងគេគេបានរង្វាន់ដូច្នេះទៅវាជាឱកាសឲ្យមនុស្សមកវត្តមនុស្សហ្នឹងមកចូលរួមហ្នឹងបានច្រើនក្នុងកម្មវិធីរបស់គេហ្នឹងក៏វាជារឿងល្អរបស់គេចឹងដែរហើយពីរឿងទៀនវាសានេះបើយើងនិយាយឲ្យវាមែនទែនទៅហែប្រតិបក្នុងន័យធម៌ហ្នឹងគេហៅថាហែទៀនហ្នឹងថាហែប្រតិបមិនបានប្រើពាក្យថាប្រតិបទីបៈហ្នឹងប្រែតែគ្រឿងបំភ្លឺគ្រឿងបំភ្លឺហេតុអីបានគេចាំបាច់ត្រូវហែប្រតិបហែទៀនហ្នឹងប្រេងវស្សាទៀនវស្សាហ្នឹងដោយសារសម័យពីដើមមកមានម៉ាស៊ីនភ្លើងណាអត់មានទេ
ចឹងក្នុងវាសាដែលលោកត្រូវគង់នៅសិក្សានឹងត្រូវការទៀនត្រូវការបតិបចលោះអីចឹងគឺថាសម្រាប់លោកដុតបំភ្លឺពេលយប់ដើម្បីសិក្សារៀនសូត្រទៅនេះឯងដែលជាអត្តន័យពិតប្រាកដដើមឡើយនៃការហែបតិបហែទៀនវាសានោះប៉ុន្តែវាគួបផ្សំជាមួយនឹងការរចនាការរៀបចំក្នុងសង្គមដែលវាអភិវឌ្ឍនឹងក៏ចេះតែមានក្បួនក្បាច់រចនាទៀនហ្នឹងឲ្យវាស្អាតឡើងស្អាតឡើងស្អាតឡើងអញ្ចឹងទៅដំបូងឡើយគ្មានពីណាធ្វើទៀនឲ្យដើមធំធំអញ្ចឹងទេគ្មានទេប៉ុន្តែថានេះគឺការច្នៃជាការនឹកគិតតែប៉ុណ្ណោះទេធ្វើឲ្យមានការរៀបចំកាន់តែល្អឡើងល្អឡើងប៉ុន្តែការធ្វើហ្នឹងมันមានការបញ្យលច្បាស់លាស់វាទៅជាថាបំបានដាក់ទៀនហ្នឹងវាមិនមែនជាការហែបតិបហែទៀនទៅវិញទេវានៅតែជាបុណ្យនៅតែជាកុសលអញ្ចឹងបានថាបុណ្យហ្នឹងវាខ្វះបញ្ញាអញ្ចឹងបានថាវាគ្មានអីក្រៅពីការពន្យល់ឲ្យញាតិញោមហ្នឹងបានយល់កាលណាយល់ទៅធ្វើអីវាមានប្រយោជន៍រហូតដល់តែជឿជំនឿផ្ដេសផ្ដាសថាខែវស្សាហ្នឹងបើថាដុតទៀនហ្នឹងដុតរហូតតែកាលណាអលត់ទៀនដាច់វស្សាអញ្ចឹងក៏មានដែរដល់តែអញ្ចឹងទៅយើងដឹងថាអូគិតថាញាតិញោមហ្នឹងអត់បានទទួលចំណេះដឹងអីបន្តិចបានតែត្រឹមរក្សាហ្នឹងរបៀបដូចជាថាថាតតគ្នាមករបៀបដូចថ្មធ្លាប់លើករឿងចៅអធិការលោកអាពាតសិស័កដល់ពេលលោកឆានអលឹកយកសាច់អលឹកអស់ទៅក៏លោកយកអាសបកអលឹកនេះមកគ្របសិស័កលោកអញ្ចឹងទៅវិទ្យាជុំមានផលិតកកអនាគតពីដើមមកតកដល់ទៅរោព្រៃហេមពៀនដល់តែអនុថេបន្ទាប់ហ្នឹងលោកមិនបានសួរថាហេតុអីបានជាលោកធ្វើអញ្ចឹងអត់សួរដល់ពេលលោកសុគតទៅលោកឡើងធ្វើចារតិកាម្ដងឲ្យតែឆានអលឹកហើយគ្រប់ក្បាលអញ្ចឹងដែរហើយទៅសួរលោកមិនអញ្ចឹងហីត្រូវធ្វើអញ្ចឹងតាំងពីដើមមកសង្ឃេបពីដើមក៏ធ្វើអញ្ចឹងដែរណារបៀបខ្មែរយើងធ្វើថ្ងៃហ្នឹងភាគច្រើនអញ្ចឹងឲ្យគាត់លើកហេតុផលមកបើគាត់លើកគាត់លើកទីតាំងពីដើមមកគេធ្វើអញ្ចឹងតាមពិតអ្វីដែលបង្កើតមកស្មើគិតថា 80% មានហេតុផលប៉ុន្តែគ្រាន់ថាកូនចៅយើងចំណន់ក្រោយចូលមិនដល់ហេតុផលធ្វើឲ្យវប្បធម៌ឬក៏ប្រពៃណីដែលធ្វើហ្នឹងទៅជាអត់មានតម្លៃអត់មានការបញ្យលដ៏សមស្របដែលជាការបង្រៀនមនុស្សទៅវិញដូចជារឿងធ្វើទួងធ្វើអីចឹងនិយាយទៅពីអានិសង្សតាមពិតគេធ្វើទួងដាក់វត្តគេបដៅលោកតែដូចទួងកពើអីចឹងធัวព្រះអង្គសំដែងពីអន្តរាយអ្នកដើរផ្លូវទឹកដែលយើងធ្វើហ្នឹងក៏មិនជឿថាបានអានិសង្សក៏មិនអត់ធ្វើទេណារងថ្ងៃណាអញ្ចឹងបានលើលោកទេព្រោះតែអានិសង្សហ្នឹងវាមកពីអីមកពីញាតិញោមអញ្ចឹងឯងបើថាមិនទេពីរឿងអានិសង្សច្រើនក៏មិនធ្វើមកសួរធ្វើអីបានអានិសង្សច្រើនតែអញ្ចឹងណាអើលោកក៏ទេតាមតែចង់ញាតិញោមចង់បានអញ្ចឹងបើថានៅថាមិនបានអានិសង្សប្រើមិនធ្វើទេប៉ុន្តែទិសដៅចង់ក្រោយបកគាត់ហ្នឹងព្រះអង្គសំដែងទៅរកកន្លែងអត់បាននោះតាគឺយើងដើរប្រជ្រាស់ព្រះអង្គទេកុំថាឡើយទំធប់សម្បត្តិចង់ក្រោយរកខ្លួនអត់ទាំងមានទៅនៅពៀនយកខ្លួនទៅអត់ទាំងបានមិនបាច់យកញាតិមិនបាច់យកទ្រព្យមិនបាច់យកអលង្ការទៅកើតខ្លួនឯងយកទៅមិនរួចបងចង់ក្រោយអត់ដល់លីងប៉ុន្តែយើងជាប់ត្រឹមតែកន្លែងប្រមូលប៉ុន្តែអត់សម្ដែងអញ្ចឹងទៀតឈប់ទៅវត្តអស់បណ្ដោយហ្នឹងហ្នឹងឯងដូចខែភ្ជុំអញ្ចឹងដោយសារចាស់ក៏ហក់ថាប្រែតជេរដាក់ត្នេមិននាំគ្នាទៅអត់ក៏ហក់អញ្ចឹងទៀតលែងទៅទៀតអាធ្លាប់ស្គាល់ក្មេងអីចឹងដែរដូចថាចូលឆ្នាំអីទៀតទៅនោះដូចទៅប្រគ្រប់កិច្ចកាន់បិណ្ឌហ្នឹងទៅបានប្រវត្តិគេទៅក៏មកគេថាឯងមិនទៅសោះអីចឹងហើយបរិស័ទស្អីមួយឆ្នាំរហូតមកដំឃើញចេះចឹងបានអាត្មានិយាយថ្ងៃមុនថាមហាប្រងើយកតើយមហាគ្មានខ្វល់មហាខ្ជិលរវល់គឺខ្មែរនេះហើយគ្មានពីណាជាងលោកអ៊ូខ្មែរនឹងទេសាសនាដូចជាគ្មានសេចក្តីស្រឡាញ់អីនៅក្នុងចិត្តអីបន្តិចផងមួយឆ្នាំទៅម្ដងកឋិនទៅម្ដងអីចឹងទៅ
ហើយដែរបន្ទោសថាកាន់សាសនានៅវិញចេះអញ្ចឹងយើងទៅមើលនៅប្រទេសគេអ្នកកាន់ផ្សេងផ្សេងឥឡូវយើងមើលអ្នកកាន់សាសនាផ្សេងផ្សេងក្រៅពីយើងមកគេបង្ងើយអញ្ចឹងទេហ្នឹងហើយអញ្ចឹងបានវាសេរីហួសសពថ្ងៃសេរីហួសអណាទៅទៅអណាមិនទៅហីទៅអញ្ចឹងទៅបានពីណាអប់រំពីណាកាលដល់ថ្ងៃអញ្ចឹងបានថ្មទៅកាណាដាញោមម្នាក់ក៏ដែរមកស្រុកខ្មែរទេគាត់សួរថាតើដឹកគុណធ្លាប់យោធัวអញ្ចឹងទៅទេសប្រជាជនខ្មែរយើងអត់មកទៅនិយាយពីមេត្តាធម៌និយាយពីស្អីស្អីគាត់ថាស្ដាប់គាត់រីល្អធัวនេះល្អគឺសុធាតិគុណធ្លាប់យោធនៅទៅទេអត់ហ្នឹងហើយស្មាថងទេរត់តែថ្ងៃសម្រាប់គ្មានគាត់ថាចុះមិនខ្មែរនោះកាយកាយម៉េចហើយបានថ្វាសួរគាត់វិញខ្មែរនៅមន្ត្រីអល់ទីក្រុងមួយហ្នឹងខ្មែរនៅប្រហែលប៉ុន្មានយោមប្រហែល10000 20000អ្នកដែរដល់ហើយចុះលើមករៀនហ្នឹងបានប៉ុន្មានចឹងច្រើនប៉ុន100ហ្នឹងអាហ្នឹងចឹងថ្មទេសុកខ្មែរស្ដាប់អ្នកស្ដាប់ហ្នឹងអាអ្នកកាប់គ្នាមានស្ដាប់ណាចឹងវាចឹងឬស្ដាប់ធួររាល់ថ្ងៃហ្នឹងមិនទេចាស់ចាស់ហ្នឹងឯងអ្នកដែលឈប់កាប់គ្នាហើយហ្នឹងបានស្ដាប់អាអ្នកនៅកាប់គ្នាអត់ស្ដាប់ផងហ្នឹងធ្វើម៉េចឲ្យសង្គមយើងលែងកាប់គ្នាកើតអ្នកឈប់ផឹកស្រីហើយហ្នឹងបានស្ដាប់ធ្វើម៉េចឲ្យអ្នកដែលផឹកនោះលែងផឹកកើតអ្នកដែលឈប់ដើរលេងខលខូចកាមគុណហើយហ្នឹងបានស្ដាប់ជួយធ្វើម៉េចឲ្យអ្នកដែលកំពុងខលហ្នឹងឈប់កើតបើធัวហ្នឹងជ្រាបចូលអត់កើតផងហ្នឹងយើងគិតតែប៉ុណ្្នឹងមើលដូចសិល5អញ្ចឹងសិល5ភាសាតែអ្នកឈប់ខូចហ្នឹងអញ្ចឹងបានថាគេចិត្តសួរថាតើពុទ្ធសាសនាធ្វើប្រយោជន៍ស្អីខ្លះដល់សង្គមធ្វើប្រយោជន៍អីខ្លះដល់សង្គមមិនស្មានសួរទៅវិញចេះថាមុននឹងឆ្លើយវាទល់តែគិតអញ្ចឹងពុទ្ធដូចជាពេទ្យដូចជាមហាពេទ្យពធដូចជាថ្នាំយើងទាំងអស់គ្នាដូចជាអ្នកជំងឺអញ្ចឹងដើម្បីដឹងថាពេទ្យនឹងប្រកែឬក៏ថ្នាំនឹងស័ក្តិសិទ្ធិឬអត់ត្រូវសួរថាអ្នកជំងឺនឹងបានធ្វើតាមគ្រូពេទ្យអត់បានយកថ្នាំពេទ្យនឹងយកមកផឹកអត់បើយើងសួរថាតើធូរនឹងអសត់នឹងជួយដល់មនុស្សឈឺបានក្នុងករណីណាខ្លះឆ្លើយមិនបានទេត្រូវសួរសិនថាមានផឹកអត់ហើយផឹកនឹងទៀងទាត់អត់បើផឹកទៀងទាត់តាមអដែងពេទ្យប្រាប់ហើយហើយវាអត់ជាវាអត់កើតអានឹងចាំថាអូថ្នាំនឹងវាអត់កើតមែនថ្នាំនឹងវាអត់ស័ក្តិសិទ្ធិមែនយើងអត់តែធ្វើប៉ុណ្ណាអត់ដែលសមាទានផងហ្នឹងអញ្ចឹងបានថារឿងនេះបន្ទោសនៅណាក៏មិនបានដែររឿងហ្នឹងរឿងវាខ្វះស្មារតីទាំងអស់គ្នាពុទ្ធបរិស័ទក៏មិនសូវខ្វល់ខ្វាយស្ដាប់ហើយវានិយាយពីស្ដាប់ធម៌វិញអ្នកដែលគេខឹងច្រើនអាត្មាហ្នឹងឯងព្រោះអាត្មាបកកែថាល្បីថាអាត្មាហ្នឹងអាត្មាស្ដីទៅគេថាអាត្មាហ្នឹងបៀតបៀនគេនិយាយដើមលោកអត់បៀតបៀនទេអាត្មានិយាយដាក់មេក្រូនិយាយដាក់វិទ្យុអត់មានប៉ះយាយណាមួយចំទេបើនិយាយដើមអាត្មាវិញគឺគ្រូសានសជាអញ្ចឹងបរិយអាត្មានិយាយវិញអាត្មានិយាយរួមអត់មានប៉ះថាយាយកយាយខអីអាត្មានិយាយទូទៅទេមកហើយក៏មិនចាំបាច់និយាយលាក់បាំងអីដែរអីដើម្បីអីវិធីសាស្ត្រពេទ្យនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយវិធីសាស្ត្រពេទ្យមិនមែនចាក់ទៅថ្នាំស្ពឹកទេវិធីចាក់ថ្នាំស្ពឹកមិនមែនជាវិធីព្យាបាលទេធัวដូចគ្នាធัวនិយាយលួងលោមហ្មងមិនមែនជាវិធីព្យាបាលទេគ្រាន់តែធ្វើឲ្យសប្បាយចិត្តរំភើបចិត្តដូចយើងកំពុងឈឺបានថ្នាំស្ពឹកដាក់ទៅប្រសួរតែវិធីព្យាបាលគេមិនសូវប្រើថ្នាំស្ពឹកទេត្រូវវះវះត្រូវកាត់កាត់ត្រូវចាក់ចាក់ឯថ្នាំដែលស័ក្តិសិទ្ធិភាគច្រើនមិនមែនថ្នាំផ្អែមទេថ្នាំល្វីងយ៉ាងណាមិញប្រធោដូចគ្នាបើយើងចង់ស្ដាប់តែធោណាដែលស្រួលស្ដាប់តម្រូវអធិស្ឋានរបស់យើងវាខុសបច្ចេកទេសហើយយើងទៅពេទ្យមិនមែនយើងទៅកំងពេទ្យឲ្យចាក់ទេគឺយើងត្រូវទៅសុំគណិតពីពេទ្យតើតើជំងឺខ្ញុំមិនទៅដាក់ថ្នាំអីអត់មែនតាមទេខ្ញុំធ្លាប់ទៅផឹកថ្នាំអត់សូវវិញពេទ្យឯងត្រូវតែឲ្យថ្នាំផ្អែមមកខ្ញុំមិនចឹងទេអត់មែនតាមចឹងទេអញ្ចឹងដើម្បីឲ្យពេទ្យហ្នឹងព្យាបាលឲ្យអស់សមត្ថភាពរបស់គាត់ត្រូវឲ្យគាត់ប្រើជំនាញរបស់គាត់មិនមែនទៅសុំពេទ្យធ្វើតាមយើងទេយ៉ាងណាមិញអ្នកសម្ដែងធោះដូចគ្នាអញ្ចឹងបើយើងចង់ឲ្យអ្នកសម្ដែងធោះសម្ដែងតាមអ្វីដែលយើងចង់ណាព្យាបាលយើងអត់ជាទេយើងចេះប៉ុណ្ណានៅតែប៉ុណ្្នឹងអញធ្លាប់ប៉ុណ្ណានៅតែប៉ុណ្្នឹងញោមម្នាក់ដល់អាត្មានិយាយពីហេតុផលលើកធោះលើកអាមកនឹងគាត់ថាម៉េចអ
ញ្ចេះដាក់បាតលោកតាំងពីអញឈោមតាន់ដល់ឥឡូវលោកនឹងអាយុស្មើនឹងចៅអញហ្នឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយអាយុច្រើនគ្រាន់តែជាចំនួនប៉ុណ្ណោះគ្រាន់តែជាចំនួនគ្រាន់តែជាបរិមាណកុំយកចាស់នឹងមកទូទាត់គ្នាឲ្យសោះជាមួយការសិក្សារៀនសូត្រឥឡូវឧទាហរណ៍ថ្មនិយាយបែបតិចតាមពិតសំណួរញាតិញោមនឹងវាដូចជាញាតិញោមបានបកស្រាយខ្លួនឯងជាមួយញោមទី3មិញដែលសួរវិទាននឹងគួរចាត់ចែងឲ្យទៅអញ្ចឹងចេះហើយញោមសួរបន្ថែមទៀតថាវត្តញោមនឹងអត់មានសម្ដែងធោះសម្ដែងអាអីទេថ្ងៃអនាគតទៅវិញថ្ងៃអនាគតវាលងឹតឈឹងទាំងអស់ទៅគ្នាចម្លើយញោមឆ្លើយក៏រួចដែរអានឹងមិនបាច់ថ្មថាពុទ្ធសាសនារីចម្រើនដោយហេតុ5ទី1គឺស្ដាប់សិក្សារៀនសូត្រទី2ស្វាធ្យាយកុំឲ្យវាភ្លេចទី3ត្រួតត្រងចាំទុកទី4អ្វីដែលចាំហើយហ្នឹងមិនមែនចាំតាមមាត់ដូចសេកទេត្រូវយកអាការចាំមកវែកញែកតើតើវាមានន័យថាម៉េចអាហ្នឹងជីកវាយកឲ្យបានដូចយើងរក្សាកំណប់មែនប៉ុន្តែមកកំណប់វានៅក្នុងប្រអប់មានប្រយោជន៍ស្អីយើងចាំមែនប៉ុន្តែចាំអត់យល់បានប្រយោជន៍ស្អីវាទល់តែបំបែកវាឲ្យចេញជាប្រយោជន៍ដូចកំណប់ហ្នឹងវានៅក្នុងកឡមួយដល់ដល់បើកកឡហ្នឹងឲ្យបានឲ្យដឹងថាវាជាស្អីទើបយកមកប្រើកើតអញ្ចឹងទល់តែពន្យល់ទល់តែយល់អត្តន័យវាបានយកមកប្រតិបត្តិក្នុងជីវិតកើតណាហេតុទាំង5ហ្នឹងទី1សិក្សារៀនសូត្រស្ដាប់ទី2ស្វាធ្យាយទី3ត្រួតត្រងទី4គឺហេកអត្តន័យវាឲ្យចេញមកជាការយល់ដឹងហើយនឹងទី5គោរពប្រតិបត្តិអាហ្នឹងមានលេខចម្រើនជាពុទ្ធសាសនាបាត់ទៅវិញទៅហេតុហ្នឹងថា5ដែរដាក់អ្នកមួយមកបល័យបដិសេធមួយនោះអ្នកសកច្ចាំងធម្មំសនន្តិពុទ្ធបរិស័ទមិនស្ដាប់មិនសិក្សាមិនរៀនសូត្រពាក្យថាពុទ្ធបរិស័ទហ្នឹងអ្នកខ្លះច្រឡំទៀតគឺញាតិញោមពុទ្ធបរិស័ទមែនទេលោកសង្ឃហ្នឹងខ្លាំងជាងគេត្រូវដើរមុនគេពុទ្ធបរិស័ទបរិស័ទទាំង4នោះបោះព្រះសម្មាសម្ពុទ្ធភិក្ខុភិក្ខុណីបាសបាសិកាឥឡូវវិនិច្ឆ័យតាំងពីលោកមុនគេបាត់ហើយសម្ដែងធោះលោកឯណានៅស្ដាប់ទិដ្ឋភាពនៃការវិនិច្ឆ័យវិនិច្ឆ័យចេញពីលោកមុនគេទៅសូត្រមុនទៅដល់ពេលទេសនាលោកទៅវត្តវិញអស់អាលីងអត់នៅស្ដាប់ទុកឲ្យយាយនៅស្ដាប់ហើយយាយទៅផ្សាយធោះឯណាស្ដាប់ហើយភ្លេចអស់បាត់ហើយតាមពុតលោកហ្នឹងទៅអ្នកត្រូវស្ដាប់ធោះប៉ុន្តែឥឡូវមិនលោកអត់ស្ដាប់ហ្នឹងសូត្រមុនសូត្រជាប់សូត្រមុនលវលខូចមកពីសក្កិច្ចធំៗហ្នឹងទៅហ្មងលោកនេមសូវអីសក្កិច្ចធំៗគូសូត្រហ្នឹងទៅហ្មងលវលលវលបានសូត្រមុននៅមកពីសូត្រមុនវាបានលុយគួយស្ដាប់ធោះអត់បានណាមកសុំនិយាយលេងទេកាលនៅវត្តកំណើតខ្ញុំកណាអាត្មាចាស់ក៏ចង់ឲ្យលោកនៅស្ដាប់ធោះនឹងក៏ធ្វើមិនឯងប៉ុន្តែធ្វើនោះវាខុសបន្តិចយកប្រាក់លោកទេយកទៅចែកក៏ទេហៅថារីលុយទេសនាបាន 50,000 ចឹងទៅក៏ចែកឲ្យហើយប្រគេនលោកគង់ហត្ថបាសស្ដាប់ធោះនោះមួយអង្គ 5,000 នៅដូចថា4អង្គអស់ 20,000 សល់ 30,000 វ៉ាណាលោកទេសនាដល់អញ្ចឹងឲ្យទៅសូត្រមុនហើយញាតិញោមថាតិគុណមុនទៅមុនអត់ទេស្មានស្ដាប់ធัวស្ដាប់ធัวចង់បានលុយដល់គ្រូថ្មទៅនឹងនេះធ្វើនឹងវាមិនត្រូវអើកំឡុងទេសនាតែធ្វើអញ្ចឹងលោកអត់ចេះទេកម្មនឹងគួយយោលុយទៅប្រាក់នោះវាត្រូវបានទៅលើលោកទេដល់អញ្ចឹងនោះក្រោយមកប៉ុន្តែពេលដែលគ្រូថ្មនៅហ្នឹងអត់អីទេថ្មនៅហ្នឹងអត់អីទេលោកត្រូវទៅស្ដាប់ពូគ្រូអង្គុយស្ដាប់ទៅហើយនោះក្រៅពីនឹងក្រោយមកទៀតឲ្យទៅសូត្រមន្តចប់លោកនៅតែឯងអ្នកទេសនានឹងលោកអត់ទេសនាទៅវិញពោះពោះពោះស្ដាប់វាលែងបានលុយហើយនោះឃើញទេអាក្រក់ជាងគេអ្នកធ្វើវិនិច្ឆ័យមុនគេគឺសក្កិចនឹងត្មងលោកអ្នកធំនឹងត្មងអត់ចេះស្ដាប់ធ្វើទេការស្ដាប់ធ្វើនេះមានប្រយោជន៍ច្រើនណាស់ទីហោដូចសាមណេរសំដែងក៏ដោយដូចវត្តអាត្មាអញ្ចឹងគ្រូទាំងអស់ត្រូវអង្គុយនៅនឹងទាំងអស់គ្រូលោកប្រមាណអង្គប្រធេរៈប្រមាណអង្គថ្មឲ្យអង្គុយនៅនឹងគូនណែនឡើងទេឲ្យអង្គុយស្ដាប់ព្រោះអីស្ដាប់វាមិនមែនបានន័យថាយើងមិនចេះបានស្ដាប់ទេយើងស្ដាប់យើងជួយផ្ទៀងផ្ទាត់ទៀតលោកទេខុសលេងសើចញ៉ៃខូចធัวខូចអាយើងដឹងមកដល់យើងណែនាំអ្នកណែនឯងកុំទេអញ្ចឹងណា
ទេសនឹងមិនល្អទេចេះវាខុសទេយើងមានពេលណែនាំលោកហើយចាំឲ្យលោកទេសតប៉ាត់ណាប៉ាត់ណីទៅយើងអត់នៅស្ដាប់ណាទៅណាណាទៅណាអ្នកកែពីណាគេនេះវាគឺវិនិច្ឆ័យអញ្ចឹងវិនិច្ឆ័យមុនដំបូងវិនិច្ឆ័យលោកសង្ឃនេះឯងធ្វើឲ្យវិនិច្ឆ័យពុទ្ធសាសនាមុនគេប៉ុន្តែតែយើងរៀនវាប្រែពាក្យហ្នឹងឲ្យអស់ប្រែតែពុទ្ធបរិស័ទមិនស្ដាប់ធម៌ដោយគោរពញោមមើលសុខសោសាងលិបទេបញ្ញំប្រាប់តគេអាចារ្យតថេសឲ្យតគេស្ដាប់ទៅមកនិយាយរួមមិនមែនតែលោកសង្ឃទេអ្នកទេសនាទាំងអស់ហ្នឹងឲ្យតែល្បីល្បីលែងចេះស្ដាប់ធម៌ហ្នឹងឯងគេមើលចេះតែអង្គុយទេសឲ្យគេស្ដាប់ទេអង្គុយស្ដាប់គេមិនចេះទេមកហ្នឹងក៏វិនិច្ឆ័យវាអត់ធ្វើគំរូល្អឲ្យគេព្រះសម្មាសម្ពុទ្ធព្រះអង្គុយស្ដាប់ធម៌ណាដូចសោណៈអញ្ចឹងមកដល់អញ្ចឹងទៅព្រះអង្គប្រាប់ថាសោណៈអ្នកសំដែងធម៌ចាស់តថាគតនឹងស្ដាប់ឃើញណាបងស្ដាប់មកយកទល់ព្រឺល្បីល្បីទៅដល់ម្ដាយទេវតាក៏ល្បីសាទុការទៅព្រះអង្គគង់ស្ដាប់ធម៌ដល់ដល់ព្រះអង្គស្ដាប់ឲ្យសាវកណាធ្វើបង្ើយខ្លះអញ្ចឹងមិនព្រះអង្គគោរពធម៌មិនមែនថាព្រះអង្គចេះធម៌ប៉ុន្តែជាគំរូល្អជាងគំរូមិនល្អនាំឲ្យគេមិនស្ដាប់ធម៌ហងៃគឺសាគិយសាគិយតាមវត្តនឹងឯងលោកធំធំបុះយូរយូរនឹងយ៉ាប់មកចាប់ហើយចាប់ទាំងលោកយ៉ាប់អស់មកប៉ុណ្ណឹងលើសលោកខ្វះកាកសមជាស្រ័យសូមអនុមោទនាអ្នកគ្រងស្បង់ជីវរនឹងក្រាបថ្វាយបង្គំចំពោះកុហកហើយកុហកហ្នឹងក៏គេអង្គុយពេនភ្នែនទៅនៅស្រុកខ្មែរយើងនេះឯងនិយាយចំចំទៅនៅខេត្តកដាលកុហកហ្នឹងក៏យកទឹកអាឡោះដាក់ក្បាលអ្នកបួសជាលោកហ្នឹងទៅហើយក្រាបថ្វាយបង្គំដល់កតេលអញ្ចឹងទៅហើយមានសនួរសួរច្រើនមកខ្ញុំកណាអាត្មាភាពហ្នឹងតែមិនតាន់បានឆ្លើយឥឡូវគិតថាឆ្លើយពេលហ្នឹងត្មងតោះព្រោះថ្ងៃហ្នឹងជាថ្ងៃប្រសងកើតឡើងក្នុងលោកជាងតាមពិតវាត្រូវសិក្សាច្រើនអំពីឧបសម្បទាណាឧបសម្បទាតើអ្នកណាដែលមានសិទ្ធិបំពោះកុលបុត្របានអ្នកដែលមានសិទ្ធិបំពោះបានគឺទាល់តែជាភិក្ខុភិក្ខុសង្ឃណានឹងក្នុងព្រះពុទ្ធសាសនានឹងអវិន័យបានចែងច្បាស់អញ្ចឹងហើយភិក្ខុហ្នឹងមានវាសាយ៉ាងហោច10វាសាក្រមហ្នឹងមិនទាន់អាចមានសិទ្ធិធ្វើឧបជាទេដល់វាសាឡើងទៅហើយចេះចាំបរិមោកចេះដឹងវិន័យច្រើននឹងបានទៅជាឧបជាបានអញ្ចឹងថ្មលើកមកយ៉ាងនេះសូមលោកអ្នកសិក្សាទាំងឡាយនឹងដាក់ចិត្តមកវិញថាមនុស្សដែលធ្វើនឹងវាអញ្ចឹងទៅហើយអាត្មាមិនជាព្រួយបារម្ភអីប្រមាណទៅទេរឿងហ្នឹងប៉ុន្តែព្រួយបារម្ភនេះព្រួយបារម្ភចំពោះការដែលយើងឃើញហើយនេះយើងអត់ជួយប្រាប់ប្រងគ្នាស្ងាត់ឈឹងទាំងអស់គ្នាអញ្ចឹងទៅមានន័យថាណាធ្វើអីក៏ធ្វើទៅសង្ងំយកសុខទាំងអស់គ្នាអញ្ចឹងទៅដូចជាមិនឃើញមានអ្នកខ្វល់ខ្វាយថាព្រួយបារម្ភថាអូត្រូវព្រះពុទ្ធសាសនានឹងវាច្របូកច្បល់ចេះចឹងវាអត់សូវមានអ្នកឃើញកើតពីការព្រួយបារម្ភរឿងហ្នឹងតាំងពីលើដល់ក្រមនោះស្ងាត់ឈឹងអញ្ចឹងទៅព្រួយបារម្ភម្យ៉ាងទៀតគឺញាតិញោមភិក្ខុច្រើនគាត់អត់សូវបានស្ដាប់ធម៌ដែលជាធម៌វិន័យពិតប្រាកដរបស់ព្រះអង្គហ្នឹងអញ្ចឹងឲ្យតែឃើញសកម្មភាពហ្នឹងកើតឡើងយូរយូរយូរទៅវាទៅជាប្រពៃណីហ่ะមិនដឹងថាណាណាទៅកែណាណាទេហើយអាត្មាមិនមែននៅស្ងៀមទេឃើញរូបភាពបែបហ្នឹងធ្លាប់ទៅសួរមន្ត្រីធម្មការនៅភ្នំពេញដែរមិននៅស្ងៀមទេសួរសួរថាម៉េចក៏បណ្ដោយឲ្យធ្វើអញ្ចឹងអាត្មាមិនបាច់និយាយដល់រឿងខុសរឿងអីអាត្មាគ្រាន់តែថាគេយកឈ្មោះសម្ដេចប្រសង្ឃរាជជួនណាតយកទៅប្រើហ្នឹងតែអាត្មាស្ដាប់ទៅណាសម្ដេចប្រសង្ឃរាជជួនណាតលោកអត់ប្រេះផ្ដាសអញ្ចឹងទេណាឧត្តមអគតិលោកខ្ពង់ខ្ពស់ណាលោកជាវីរៈបុរសក្នុងចិត្តអាត្មាលោកជាវីរៈបុរសណាហើយឲ្យបុគ្គលអញ្ចឹងយកឈ្មោះលោកយកទៅប្រើអញ្ចឹងតើយើងអត់មានចាត់វិធានការយ៉ាងម៉េចទេឬដឹងគេឆ្លើយមកវិញថាម៉េចទេកណាគិតដែរឬគុណអើយប៉ុន្តែធ្វើម៉េចក្រាក់ក្រាក់នៅពីក្រោយអីក្រាក់ក្រាក់ហ្នឹងមិនដឹងប៉ុណ្ណាទៅហ្នឹងក៏ជាបញ្ហាអាហ្នឹងអាត្មាព្រួយល្មមដែរព្រួយជាងហ្នឹងទៅទៀតពីព្រោះនេះអាត្មាមិនបាច់ថាខុសក៏មានគេជេរបន្តិចពេញតែ Facebook ទៅហើយវាដឹងថាវាមិនខុសវាមិនត្រូវទៅប៉ុន្តែព្រួយបារម្ភមួយមុខទៀតនោះ
រួយបារម្ភអ្នកចេះកំពុងទៅបបួលគ្នាស្តៀងស្តៀងធ្វើរបៀបស្តៀងស្តៀងគ្នានឹងដែរដែលទុកប្រសងនៅខាងក្រោយខ្នងហើយនាំគ្នាតម្កើងកុហកសំបីតែការសំដែងពធនឹងរាល់ការសំដែងនឹងភាកច្រើនឲ្យតែសំដែងជាមួយទៅត្រូវកុហកនឹងធំជាងរហូតអ្នកនេះទៅព្រួយមែនតែនអានឹងព្រួយឲ្យម្បាក់កែពួកគេថាគ្រប់ធัวជាលោកសង្ឃដែលទេសជាមួយនឹងមានជាងរ៉ាអូខេណាលោកធัวដូចតែគ្នាតាតែនិយាយទៅគេថាអាត្មាបៀតបៀនថាអាត្មានឹងនិយាយប៉ះពាល់ពួកគេគ្រប់ធัวប្រហែលអ្នកដែលបំពោះលោកនោះអានឹងមិនបាច់ថាខុសក៏វាឃើញខុសហើយមិនសូវព្រួយបារម្ភហ្នឹងវាដឹងថាមនុស្សល្ងងតែទៅជឿកន្លែងហ្នឹងប៉ុន្តែស្ដៀងស្ដៀងអ្នករៀនធัวអ្នកសំដែងធัวដែលមើលទៅទង្វើនោះវារលំតែគ្នាហ្នឹងណាលើកកំពស់គ្នាឯងចោលលោកអស់ហលីងឯនោះអានឹងទៅជារឿងព្រួយបារម្ភព្រួយបារម្ភឲ្យគ្មានលោកណាមួយហ៊ាននិយាយស្រុកខ្មែរនិយាយតែអាត្មានឹងគឺខឹងតែអាត្មាហ្នឹងឯងហ្នឹងយើងគិតថាម៉េចរឿងធัวវានៅតែជាធัวអញ្ចឹងគ្រប់ធัวវានៅធัวអញ្ចឹងប៉ុន្តែវានៅមានបុគ្គលទៀតណាព្រះអង្គឲ្យឈ្មោះថាអ្នកបួសឧត្តមភេទកុហកនឹងហីនភេទភេទថោកទៀតហើយដល់ទៅសំដែងធัวដូចគ្នាយើងគិតតែត្រឹមតែលំដាប់លំដោយទៅចាស់នៅក្នុងវិន័យអនុទេចេះដឹងក៏ដោយចង់ឆ្លើយបញ្ហាក៏ដោយនឹងអ្នកបួសដូចគ្នាចង់ឆ្លើយបញ្ហាអត់សមឱកាសអនុញ្ញាតពីវធេរៈត្រូវទោសមួយបឹកអង្គុយខ្ពស់ជាងត្រូវទោសទៀតដើរមុខត្រូវទោសទៀតនឹងតែព្រះអង្គរៀបចំរចនាសម្ព័ន្ធក្នុងសាសនានឹងមានគ្រប់គ្រាន់ហើយឥឡូវវានៅតែមិនទាន់ឆានបាយបាទមួយគ្នាមួយប្រសោះហឹងលោកហ្នឹងប៉ុណ្ណឹងរឿងហ្នឹងមើលទៅវាអត់ឃើញកំហុសព្រោះយកធัวយកមកដាក់ហើយគឺសំដែងធัวតាអាត្មាលើករឿងមួយបើសិនជាទាំងអស់គ្នានឹងមានខ្លួនគួខ្មាស់អៀនអ្នកខ្លាំងទៅសំដែងធัวឲ្យលោកឈោកសុភះឲ្យលោកឈោកគ្រប់ហើយដល់ពេលសួរទៅក៏ថាខ្ញុំមានតែចង់បានអីលោកចេះតែធ្វើកន្លែងខ្ពស់ហ្នឹងខ្ញុំមានតែចង់អង្គុយគេរៀបឲ្យអានឹងវាយើងព្រមយើងខណៈប្រាប់តែបន្តិចទៅក៏វាសមរម្យដែរខ្ញុំប្រសក់ទេរៀបមិនឲ្យកុំឲ្យខ្ពស់ជាងលោកត្រាប់តែម្ដងទៅគេតាមទៅវាអាណាមតាមទៅប៉ុន្តែយើងវាពេញចិត្តអញ្ចឹងវាសុបាយចិត្តនឹងគេលើកអញ្ចឹងផងដែរម្ដាយធัวឲ្យគេបោះបង់អត្តាមិនឲ្យប្រកាន់ខ្លួនមិនឲ្យលើកខ្លួនប៉ុន្តែដល់ពេលយើងមើលប្រសងនោះចិត្តបើថាមើលមិនឃើញទៅឃើញគេថតវីដេអូហើយយើងយកវីដេអូមកមើលទៅមកវាទំនងទេអាយើងគួយខ្ពស់ជាងលោកហើយសម្ដែងធัวនៅកណ្ដាលកណ្ដាលលោកណាលោកអង្គុយទៀបជាងម្ដាយធัวដូចគ្នាណាពេលសម្ដែងយកអត់ដឹងទេប៉ុន្តែយកមនសិការយករបៀបហិរិយកមកអង្គុយមើលមកអង្គុយមើលខ្លួនឯងសមទេមិនសមទេមិនមែនថាមិនឲ្យសម្ដែងទេប៉ុន្តែធ្វើយ៉ាងហោចក៏មិនបានទេបានស្មើទៅអត់អានេះទៅជារឿងដែលអាត្មាព្រួយបារម្ភមែនតើប្រធានអ្នកដែលបំពោះលោកនោះអាហ្នឹងវាលងងសុទ្ធហើយនឹងនិយាយមិនម៉ាំថាក៏គេជេរពេញតែហ្នឹងហើយប៉ុន្តែដល់តែពេលដែលយើងយកធម៌មកសំដែងដែលថាអ្នកចេះដឹងហើយធ្វើដោយអត់អើពើណាមិនក៏មិនទៅណាគេធ្វើឲ្យតើខ្ញុំមិនចង់បានណាគេអ្នកលើកតើកន្លែងខ្ពស់ជាងលោកក៏ខ្ញុំមិនចង់អង្គុយដែរប៉ុន្តែគេចេះរៀបឲ្យធ្វើម៉េចមកថាលេងទៅតែបើគេរៀបអញ្ចឹងគេដាក់ងើកភ្លើងមកដុំឬក៏ដាក់លមួកមកដុំហ្នឹងឡើងអត់មកវាយើងវាពេញចិត្តអាតណ្ដឹងដែរនេះគឺជាការព្រួយបារម្ភព្រួយបារម្ភថងថាមិនដឹងរកកំហុសអីមកនិយាយឲ្យវាស័កសមព្រោះគេឲ្យត្រូវទាំងអស់ទៅហើយដល់យើងនិយាយម្នាក់ឯងថាវាមិនសមយើងនឹងវាទៅឆ្លើយវាទៅជាចោលស្រុកម្នាក់ឯងដែរប៉ុន្តែអាត្មានិយាយនេះគ្មានចង់បានអីទេគ្រាន់តែថាឲ្យយើងគិតពិសិដ្ឋតិចទៅបើយើងសំដែងធัวជាមួយប្រសងហ្នឹងយ៉ាងហើយក៏យើងឲ្យលោកធ្វើមេអញ្ចឹងទៅអាហ្នឹងវានៅតែសំដែងបានអញ្ចឹងអាត្មាមានថាមិនឲ្យសំដែងទេនៅតែយើងអាចសំដែងបានអញ្ចឹងហើយមិនថាអញ្ចឹងអាត្មាទៅទៀមទាធ្វើមេពេលសំដែងមួយប្រសក់អីទេអាត្មាក៏គ្មានទៅទៀមទាអីអញ្ចឹងបើថាអាត្មានិយាយដើម្បីសាសនាតទៅមុខទៀតដើម្បីទាំងអស់គ្នានឹកឃើញដល់ពេលមួយអាត្មាទៅសំដែងនៅបាត់ដបងនៅវត្តណាអាត្មាចាំមិនបានជាង10ឆ្នាំមុននិមន្តសំដែងក្រេប2ដល់ពេលសំដែងអាចារ្យរតនានិមន្តហើយស្រាប់តែលោកគេចាប់វឹកធ្វើមេតែម្ដងដល់ទេចប់អាត្មាសួរតែព្រះអង្គប្រហែលវស្សាប្រ
មាណវសាលោកថា3វសាហើយយើងព្រះអង្គអត់មានសួរវសាសួរអីទេសិលធម៌អ្នកបួសយើងគិតថាមិនចាប់ធ្វើចឹងអត់សួរគ្នាចឹងហើយកាលហ្នឹងអាត្មាបានទុំ6វសាបានលោកថាឲ្យអាត្មាមិនអីព្រះអង្គទៅប្រកាន់អីកាលណាលោកដូចគ្នាជាវសកគេទេសនាធ្វើមេផងព្រះអង្គថាអ្វីតែមនុស្សគំត្រួច្រើនយើងទៅនិយាយយើងវាឈួតម្នាក់ឯងអាត្មាលើកឧទាហរណ៍រឿងមេមួយយើងថាគេគោរពធម៌គោរពធម៌ថាធម៌គេគោរពហើយការពីពុទ្ធសាសនាកន្លងទៅបាន200ឆ្នាំជាងនៅពេលដែលស្ដេចមារមានសេចក្តីជ្រះថ្លាស្ដេចមារមានសេចក្តីជ្រះថ្លាភិក្ខុសង្ឃនឹងសុំឲ្យមារនិមិត្តធ្វើជាព្រះសម្មាសម្ពុទ្ធព្រោះដឹងថាមារនឹងមានឫទ្ធិឲ្យធ្លាប់ជួបព្រះសម្មាសម្ពុទ្ធប៉ុន្តែមារនឹងហាមឃើញនេះមារនឹងមានហិរិពីបខ្មាស់បាបនឹងវាចេញពីក្នុងមកហ្មងប្រាប់ថាខ្ញុំនិមិត្តបានតែសុំភិក្ខុសង្ឃកុំគោរពខ្ញុំគាត់ហាមអញ្ចឹងស្រេចហ្មងយើងរងនេះវាចាញ់មារទៅទៀតដល់តែអញ្ចឹងទៅមារនឹងក៏និមិត្តខ្លួនឯងជាព្រះសម្មាសម្ពុទ្ធមានមហាបរិសិលក្ខណៈមានរតនបល្ល័ង្គមានពន្លឺចេញពីវរកាយមកស្អាតអញ្ចឹងភិក្ខុសង្ឃលោកទុបស្មារតីអត់បានលុតជង្គង់គ្រប់ថ្វាយអង្គមហ្មងមារឈប់និមិត្តនឹងលោតចេញពីទៅនឹងលោតចេញពីនឹងបានលោតថាម៉េចអញ្ចឹងខ្ញុំប្រាប់ហើយថាកុំថ្វាយបង្គំខ្ញុំឥឡូវយើងមារនឹងឋានៈរបស់មារស្អីទេវតាជាន់ទី6ណានៅបរៈនិមិតវសវតីភូមិណាតើមនុស្សណាមួយទៅប្រៀបជាមួយទេវតានឹងបានថាមានឈ្មោះថាជាមារអញ្ចឹងតែជាទេវតាតែមានហិរិខ្មាស់ខ្លាចនៅពេលដែលប្រសងអោនគោរពជួយយើងនេះដែលយើងជាអ្នកចេះដឹងឲ្យលោកមកទៅឈោទទួលអីវ៉ាន់ហ្នឹងឲ្យយើងចេះទទួលអឺអញ្ចឹងទៅមានហិរិទេខ្មាស់ទេកោតក្រែងខ្លះទេអត់ទទួលរហូតជាបុកជាបលហ៎ថ្ងៃហ្នឹងរឿងហ្នឹងសួររឿងនេះតែបញ្ហាពិតប្រាកដកំពុងតែល្បីពេញប្រទេសគឺលោកទៅថ្វាយគុំបសក់ហ្នឹងឯងប៉ុន្តែនៅក្នុងរូបភាពនោះអាត្មាថាទៅថាមិនមែនលោកទេនៅងោះពីព្រោះការបួសឡើងវាទាល់តែឧបជានឹងជាភិក្ខុសង្ឃទៅបំពោះបានបួសសាមណេរក៏ដោយបួសជាភិក្ខុក៏ដោយត្រូវមានឧបជាជាភិក្ខុយើងឆ្ងល់ទេថាដូចជាភិក្ខុនៃដាច់ពូជនៅស្រុកខ្មែរយើងដោយសារអីបាត់ឧបជាភិក្ខុនៃត្រូវបួសនៅក្នុងឧបតោសង្ឃសង្ឃពីរគណៈគឺភិក្ខុសង្ឃគឺភិក្ខុជាប្រុសបួសហើយនឹងភិក្ខុនៃស្រីដែលបួសជាភិក្ខុនៃហ្នឹងទាំងពីរហ្នឹងមានសិទ្ធធ្វើជាឧបជាបំពោះភិក្ខុនៃឥឡូវបាត់តែពូជភិក្ខុនៃយើងបំពោះស្រីអត់កើតទេនឹងវិន័យណាប៉ុន្តែចំណែកភិក្ខុនៅបួសបានដោយសារអីភិក្ខុទីលោកត្រូវការឧបជាតែភិក្ខុដូចគ្នាដែលមានវស្សា10ឡើងហើយអ្នកទាំងឡាយដែលស្ដាប់អាត្មានិយាយពេលនេះចង់ខឹងអាត្មាហើយយកទៅប្រាប់លោកគ្រូណាដែលខ្លួនឯងស្រឡាញ់នោះណាខ្លួនឯងគោរពនឹងនិយាយពីអាត្មានិយាយឲ្យអស់ហើយបើនិយាយមិនអស់ទេថតឲ្យស្ដាប់ផងវាច្រើនតែអ្នកបកប្រែខុសមនុស្សឆ្លោះគ្នាដោយសារតែអាបកប្រែច្រឡំនឹងឯងហើយស្ដាប់មើលចុះខ្ញុំកណាអាត្មានិយាយនឹងដើម្បីខ្លួនឯងទេឬក៏រួយបារម្ភពីរឿងសាសនារបស់យើងទាំងអស់គ្នាអញ្ចឹងយើងសិក្សាពីរឿងមេនឹងបន្តិចយល់អាត្មាមិនថាទេចំពោះអ្នកកម្ពុជាលោកនោះវាល្ងងសុទ្ធហើយនឹងនិយាយថាម៉េចប៉ុន្តែសូមនិយាយចំពោះអ្នកចេះនឹងដែលយើងភេទមិនស្មើនឹងសាមណេរផងនោះណាប៉ុន្តែយើងក្នុងការសំដែងធម៌អីជាដើមនោះយើងអង្គុយខ្ពស់ជាងលោកនោះណាកុំដាក់ចិត្តសប្បាយចិត្តនឹងគេទទួលថតវីដេអូឲ្យយើងមកអង្គុយមើលវិញថតវីដេអូយើងមកអង្គុយមើលសោះមកលោកអង្គុយទៀបជាងលោកអង្គុយពីក្រោយលោកអង្គុយទៀបជាងអីបាត់ហ្នឹងសមអត់ខ្មាស់អត់មានដែលគិតអីបន្តិចតួចអត់ឬក៏នៅតែប្រើពាក្យតដែលថាខ្ញុំមិនចង់តែគេរៀបឲ្យអាហ្នឹងយើងមិនមែនអ្នកដឹកនាំគេឲ្យគេដឹកនាំយើងវិញអាហ្នឹងគឺមកពីយើងបណ្ដោយដែរបានវាទៅជាអញ្ចឹងហើយកុំយល់ច្រឡំថាខ្ញុំកណាអាត្មាហ្នឹងចង់ឲ្យគេលែងសម្ដែងធម៌ប៉ុន្តែប្រសិនបើយើងមិននាំគ្នាកែប្រែទេពុទ្ធសាសនាទៅជាបុកច្បល់របៀបរៀបរយហ្នឹងសម័យហ្នឹងតែហ្មងអត់សម័យណាគឺសម័យហ្នឹងតែហ្មងអញ្ចឹងបានអាត្មាដាច់ចិត្តតាំងពីណាខឹងៗតោះអាត្មានិយាយហើយបើគេមិនតាមថ្ងៃក្រោយទៅអស់លោកអាហ្នឹងមិនមែនរឿងអាត្មាទេអាត្មានិយាយរួចហើយលោកមានតម្លៃអីទៀតជាការពិតហើយលោកខ្លះក៏វាមិនល្អដែរបួសវាមាន5 6ណា5អាក្រក់បាត់ហើយបួសលេងបួសសំទ្របបួសល្ងងខ្លៅអត់រៀនបួសកិច្ច
ស្អីស្អីចឹងទៅបួសខ្ជិលអាហ្នឹងវាអាក្រក់ហើយប៉ុន្តែក៏គង់តែមានបួសល្អមួយនៅក្នុងនឹងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គមានសម្ដែងថាបួសច្រើនសារល្អណាក៏មានបួសមិនល្អនៅក្នុងនឹងដែរតាមនិយាយនេះនិយាយពីរបៀបរៀបរយហើយប្រសងយើងហ្នឹងចង់ងើបមុខឲ្យរួចឡើងវិញហ្នឹងវាទាល់តែកុំភ្លេចកុំធ្វើសត្វបារោខោទុំមេពោរស៊ីផ្លែជ្រៃរហូតហើយអ្នកដែលមានស្មារតីទាំងអស់ហ្នឹងគួរពង្រឹងខ្លួនឯងឡើងជាត្រើងដើម្បីឲ្យត្រឡាចហ្នឹងឡើងបានល្អរាល់ថ្ងៃបបចិត្តយើងដែលអន់ដល់និយាយមកថាអើមកពីវសក់គេចេះជាងបានអញ្ចឹងបើមិនអញ្ចឹងបើលមុំដឹងខ្លួនឯងបើដឹងថាគេចេះជាងខំរៀនទៅកែប្រែពីតំណឹងទៅវាគ្មាននរណាកែប្រែជាងយើងទាំងអស់គ្នានឹងទេអាត្មាមិនជាស្អីអស់ចាទេប៉ុន្តែអាត្មាឈួរជាត្រើងរបស់កូនចៅអាត្មាបានប្រមាណអង្គដែរអាត្មាមិនបណ្ដោយថាអើធ្វើម៉េចវាអញ្ចឹងអត់បណ្ដោយមិនបណ្ដោយដាច់ខាតព្រោះកុលបុត្រដែលមកបួសគ្មានដឹងខ្យល់អីទេដំបងឡើយដូចអ្នកទៅបួសពីបសក់អញ្ចឹងគ្នាដឹងខ្យល់អីគ្នាអត់ដឹងទេវាឡើងត្រើងណាវាឡើងត្រើងហ្នឹងហើយអត់មានដឹងខ្យល់អីទេប៉ុន្តែអាត្មានិយាយនេះនិយាយចំពោះមនុស្សដែលមានខួរក្បាលគិតហើយបើចេះគិតវិញណាអូខ្មាស់ខ្លួនហើយមិនធ្វើអញ្ចឹងទៀតទេគាត់ថាយើងកាន់យកអាសនៈល្មមអញ្ចឹងនឹងសំដែងធួជាមួយលោកហ្នឹងក៏ជាសំដែងហ្នឹងមានតែស្អីប៉ុន្តែគាត់ថាបើលោកហ្នឹងវាអត់មែនជាអ្នកសំដែងធួដែរទេអាហ្នឹងអង្គុយសមគួរតាណាក៏អង្គុយទៅអាហ្នឹងធ្វើម៉េចប៉ុន្តែអាត្មាចង់និយាយតែពេលសំដែងធួដូចគ្នាយើងថាគោរពធួជុលលោកមែនទៅជារៀងការ៉ាអូខេណាទៅសំដែងធួដូចគ្នាទេមិនក៏អាសនៈយើងហ្នឹងវាខ្ពស់ជាងឧបជាលោកទៀតហើយលោកទាំងអស់គ្នាទៅទៅទេជាមួយហ្នឹងបើទេជាមួយសាមណេរមកឲ្យសាមណេរធ្វើម៉េចទេហើយសិទ្ធសាមណេរហ្នឹងវាខ្ពស់ជាងកុហកទៅទៀតអត់គិតដូចគ្មានវិណាគិតសោះតែមកហើយឲ្យអាត្មានិយាយម្នាក់ឯងគឺខឹងអាត្មាតែម្នាក់ឯងនៅពេលនេះអ្នកទាំងឡាយអាចគិតថាអាត្មាឆ្កួតម្នាក់ឯងប៉ុន្តែថ្ងៃក្រោយដល់តែអស់លោកសង្ឃមែនទែនទើបដឹងថាអ្នកទាំងអស់គ្នាឆ្កួតម្ដងពាក្យសម្ដីត្រូវជួនកាលនៅពេលដែលនិយាយពេលដែលគេកំពុងបាក់ទៅណាគេមិនចាត់ទុកថាត្រូវទេដូចសូក្រាតចឹងសូក្រាតការដែលគាត់និយាយគាត់និយាយខុសគេទាំងអស់រឿងខ្មែរយើងឬរឿងចៅសនតែនិយាយខុសគេគឺថាឆ្កួតទេគេមិនគិតថាតើត្រូវឬខុសទេសំខាន់គឺគេធ្វើច្រើនមិនអញធ្វើអញ្ចឹងបើរបៀបនេះតទៅទៀតយើងកែប្រែគ្នាមិនកើតទេខ្មែរយើងដែលគ្រោះថ្នាក់រហូតមកដល់ថ្ងៃនេះគឺអាណាតាមអញរស់ណាមិនតាមអញស្លាប់គ្មានហ៊ានបញ្ចេញទស្សនៈខ្លួនឯងទេប៉ុន្តែអាត្មាគិតថាជីវិតគ្មានរស់នៅប្រមាណទៀតទេត្រូវនិយាយហើយថ្ងៃនេះថ្ងៃប្រសងអាត្មានិយាយនោះបើមិនមែនថ្ងៃប្រសងអាត្មាមិននិយាយបើភេទបព្វជិតមិនសំខាន់ព្រះអង្គមិនបង្កើតបព្វជិតមកទេបើភេទបព្វជិតមិនសំខាន់ព្រះអង្គមិនបួសទេព្រះអង្គត្រាស់ដឹងហើយអាចសឹកទៅដើរទេសនាគេនៅក្នុងនាមជាស្ដេចក៏បានដែរទៅដាក់បញ្ជាមកហើយត្រូវកាន់សិលចេញចេញចេញចេះចុះហេតុអីបានជាព្រះអង្គរក្សាភេទនឹងបើភេទនឹងមិនសំខាន់ទេបើសិនអត់មានអ្នកបួសទេសួរថារតនត្រ័យគ្រប់អត់មិនគ្រប់ទេតែរាល់ថ្ងៃគេថាបួសក៏បានបួសក៏បានថានឹងថាទៅប៉ុន្តែយើងមានគិតអនាគតអត់ចឹងបានពាក្យមួយថ្មាធ្លាប់និយាយលេងអ្នកដែលល្បីឬក៏អ្នកធំហ្នឹងក៏ដែរច្រើនតែទទួលបាននៅភាពមិនពិតទទួលបាននៅភាពខ្លាំងខ្លាយពេលច្វាយខឹងទឹកមុខយ៉ាងម៉េចចេញមកជេរបចោកូនចៅដឹងថាអូច្វាយខឹងពេលច្វាយសប្បាយចិត្តតិចនេះតិចនោះឲ្យអឺមកស៊ីចប់អីចឹងថាអញ្ចឹងកូនឈ្នួលនឹងដឹងទាំងអស់ប៉ុន្តែបើកូនចៅខឹងវិញណាជាវាយមិនងាយដឹងទេគ្រូចឹងដែរគ្រូកូនចៅខឹងងាយដឹងដែរដោយសារអីធ្លាប់តែគេនិយាយម្បានហ្នឹងណាបើកូនចៅណាសរសើរល្អហើយលោកគ្រូល្អហើយដឹកគុណអាហ្នឹងចូលចាណាប៉ុន្តែកុំភ្លេចថាងប់ដោយសារតែពួកហ្នឹងហើយកូនចៅណាដែលខុសដឹងថាខុសប្រាប់ងាយមានដែរហើយកូនចៅរបៀបហ្នឹងក៏មិនដែលធ្វើបាបមេដែរប្រាប់តែការពិតប៉ុន្តែរួមសុខបានដែរគេឲ្យថាតែហ្នឹងវាឈួតវាខុសគេលើអាត្មាកំពុងនិយាយអញ្ចឹងវាចង់សុខខ្លួនមិនគួរនិយាយអញ្ចឹងទេចង់បានលៀបសការៈក៏មិនគួរនិយាយអញ្ចឹងដែរព្រោះនិយាយទៅវាមានបរិស័ទខឹងអាត្មាដឹងតើអូបរិស័ទហ្នឹងគ្មានសូវបានបែងចែកវេជ្ជញែកហេតុផលអីទេតែប៉ះគ្រូអញខឹងឯងសរុបមកវិញថាបើញាតិញោមយកពាក្យអាត្មាយកទៅនិយាយប្រាប់អ្នកណាមួយទៀតនោះបើក្រែងលោថានិយាយវាមិនអស់
យកកសែតហ្នឹងយកសំឡេងហ្នឹងទៅចាក់ស្ដាប់អាត្មាថាអ្នកទាំងអស់គ្នាបើអង្គុយពិចារណាដោយមនសិការរបស់មនុស្សអត់ខឹងអាត្មាទេអាចអរគុណអាត្មាទៀតអូបើលោកមិនរំលឹកចឹងឯងគ្មានដឹងសោះហ្មងអាចចឹងប៉ុន្តែបើយកអកតេមកប្រើអានឹងបន្ថែមឯងអកតេត្រួតលើអកតេដុបបុលអកតេខឹងអាត្មាកាន់តែខ្លាំងហើយបាបកាន់តែខ្លាំងព្រោះអាត្មាថាឲ្យថាអាត្មានិយាយនេះគ្មានដើម្បីបានអីទេប្រសិនបើអាត្មាចង់បានអីអាត្មាសរសើរគ្រប់កន្លែងអាត្មាសរសើរមានអីញោមអានឹងវាធូរអញ្ចឹងហើយគោរពធូរតើអាត្មាប្រកាសជាបានលៀបហៀមកពីតណ្ដឹងខ្លះប៉ុន្តែបើសិនជាចង់បានអញ្ចឹងទេសនាទៅយកក៏រាប់ម៉ឺនដុល្លារដែរទៅស្រុកក្រៅអាត្មាមិនចូលបុណ្យទៅស្រុកខ្មែរទេទៅស្រុកអាមេរិកកាំងក៏ចូលបុណ្យគេវិញដែរព្រោះអាត្មាមានមានក្រទេមាននឹងមានអីមានចិត្តចង់ធ្វើទានតែមានលុយធនាគារគ្មានទេបើមិនមានចូលបុណ្យវិញកើតទេបើនៅលហាមទេយករហូតបាត់មានអីចិត្តចង់កែទម្លាប់អាក្រក់ឬក៏បន្សល់ទម្លាប់អាក្រក់ដល់អ្នកជំនាន់ក្រោយហើយយើងឥឡូវវាបាត់គោឧសភៈបាត់បធេរៈយ៉ាងនិយាយហ្នឹងក៏ដូចជាការដាស់តឿនវិខសង្ឃយើងផងយើងដឹងទេគ្រូយើងអ្នកបង្កើតយើងឧបជាដូចជាម្ដាយកម្មវាចាឬក៏គ្រូជាអ្នកបង្ហាត់បង្រៀនប្រសងខ្លាំងទៅបានណាវាទាល់តែដើរតាមវិធីវិន័យយើងវិញបានប្រសងខ្លាំងតែបើដើរដូចរាល់ថ្ងៃដូចមេមន់បដាកូនទាមេមន់បដាកូនទាមិនវាអត់របៀបរៀបរយកំសត់យ៉ាងម៉េចទៅពេលកូនទាចុះហែលទឹកអាមេហ្នឹងវាតឹងទ្រូងដូចជាវត្តខ្លះចៅអធិការគ្មានសមត្ថភាពបង្រៀនភិក្ខុសាមណេរក្នុងវត្តអញ្ចឹងភិក្ខុសាមណេររៀនពីកុហកដល់តែពេលចៅអធិការលោកនិយាយលោកអត់ស្ដាប់ទេអញ្ចឹងមនុស្សយើងទទួលការអប់រំពីនរណាវានឹងដឹងគុណនោះអញ្ចឹងបើសពថ្ងៃព្រះធัวមិនត្រូវបានភិក្ខុសង្ឃជាអ្នកសាព្រោះបណ្ដោះទេយើងនាំគ្នាសឹកទៅសាព្រោះជាកុហកហើយលោកនោះណាលោកក៏ទទួលតែពីកុហកមកវិញលោកអស់តម្លៃហើយគឺលោកខ្លួនឯងក៏ធ្វើឲ្យខ្លួនឯងអស់តម្លៃដែរអរលីតមកដឹងគុណមិនខ្លះមួយឆ្នាំមិនតន្ត្រោឧបជាមិនផងសម័យព្រះអង្គនៅពេលដែលគេជួបលោកដតីសួរថាអ្នកណាជាឧបជារបស់អ្នកអ្នកណាជាអាចារ្យរបស់អ្នកអាចារ្យហ្នឹងគឺវិខខដែរប្រសិនបើយើងមិនបានបង្កើតឧបជាឲ្យរឹងមាំអាចារ្យគឺគ្រូដែលជាលោកសង្ឃបង្រៀនបន្តនឹងឲ្យរឹងមាំទេកុំសង្ឃឹមថាការផ្សាយធម៌របស់យើងនាំឲ្យខ្លាំងនៅក្នុងស្រុកខ្មែរយើងផ្សាយអាយ៉ាស់មេទៀតក៏វាអលាយហើយវាអលាយយូនីហ្វមហើយបងឲ្យឈ្មោះថាម៉េចព្រះសម្មាសម្ពុទ្ធជាធម្មរាជារីឯព្រះសារីបុត្រជាធម្មសេនាបតីនរណាជាកងតបគឺអ្នកបុះជាកងតបស្រួចរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រវត្តិព្រះអង្គបញ្ជូនសាវកទៅផ្សាយសាសនាមិនមែនបញ្ជូនកុហកទៅផ្សាយទេភាសាទី1ព្រះអង្គបញ្ជូនសាវកដែលជាបព្វជិតនៅពេលនោះក៏មានកុហកស្ដាប់ធម៌ដែរមិនក៏ព្រះអង្គមិនបញ្ជូនយើងមើលមកអ្នកទាំងអស់គ្នាបានអង្គុយគិតអត់នេះអាត្មាចិត្តតែឆ្ងល់ហ្នឹងអង្គុយគិតអត់មិនក៏ស្អីក៏ស្អីទៅនោះបើអង្គុយគិតយកកំណត់មនុស្សយកមកអង្គុយគិតអង្គុយទៅអស់សណោចខ្មាស់ខ្លួនឯងទៀតតែអត់គិតហ្នឹងព្រះអង្គបញ្ជូនសាវកដែលជាភិក្ខុសង្ឃមានអ្នកខឹងប៉ុន្តែអ្នកខឹងទាំងឡាយហ្នឹងគឺអន់ណាស់អត់បានប្រើខួរក្បាលមកគិតឬក៏អង្គុយគិតអនាគតសាសនាទេអញ្ចឹងអ្នកដែលខឹងអាត្មាសិមនុស្សអន់ទាំងអស់ពីព្រោះអាត្មានិយាយនេះគឺនិយាយប្រយោជន៍រួមទាំងអស់គ្នាអាត្មាក៏វាដើរទេសនាលែងអស់ទៅហើយមានបាត់ទូសាប់លែងទទួលទេសនាទៅទៀតអាត្មាគ្មានទូក្លៀនទៅដើមធัวទេសអីទៀតទេប៉ុន្តែអនាគតតទៅទៀតនោះបើយើងនៅតែរបៀបនេះខ្លាំងទេអត់ខ្លាំងទេព្រះសម្មាសម្ពុទ្ធជាធម្មរាជាព្រះសារីបុត្រជាធម្មសេនាបតីមេតបអ្នកបួសគឺជាតបស្រួចរីឯពុទ្ធបរិស័ទដោយប្រជារាស្ត្រអ្នកអត់បួសដោយប្រជារាស្ត្រអញ្ចឹងយើងមានសិទ្ធិឆ្លងសាសនាដូចគ្នាញាតឆ្លងសាសនាដូចគ្នាហើយទួលនទីក្នុងសង្ឃេលកសោតផងសម្ដែងអំពីការផ្សព្វផ្សាយសាសនាគឺបព្វជិតរីឯប្រហោះទាំងអស់មានទួលនទីឧបត្ថម្ភស្បៀងយើងប្រៀបជាមួយនឹងប្រទេសជាតិមួយយើងមានសិទ្ធិស្រឡាញ់ប្រទេសជាតិដូចគ្នាព្រះរាជាជាអ្នកបញ្ជាធំ
មានបន្តមកមេតបបន្តមកកងតបកងតបមានទួនាទីប្រយុទ្ធមានទួនាទីការពារមានទួនាទីទៅធ្វើស្រែទេអត់ទេរីឯប្រជាជនមានទួនាទីបង្កើនផលឲ្យបានស្បៀងបញ្ជូនឲ្យកងតបកងតបជាអ្នកច្បាំងនេះទៅជាប្រទេសហើយការបង្ហាត់បង្រៀនកងតបមិនអាចយកមនុស្សអត់ស័កយកទៅបរៀនបានទេអញ្ចឹងបានសម័យព្រះអង្គវាមិនដែលផ្សក់ណាទៅធ្វើគ្រូលោកហ្នឹងនិយាយមែនតើលោកមានឧបជាហើយនឹងមានអាចារ្យសិតទៅលោកទាំងអស់ដូចអញ្ចឹងលោកវាខ្លាំងតគ្នាមកគ្រូលោកខ្លាំងតគ្នាដល់ឥឡូវនេះលោកក៏ស្រុកខ្លាំងទៅវាក៏ខុសទៅវិញតែអញ្ចឹងវាមានបានខ្លាំងអីតទៅទៀតវាអត់ខ្លាំងទេមិនខ្លាំងទេផ្សាយអាយ៉ាស់មេទីក៏មិនខ្លាំងដែរឲ្យតែអញ្ចឹងមកផ្សក់ពមុះលោកគឺរੂគេដាក់មកអីដាក់ប្រក់នេះពីក្រោយចេះមកគឺធ្វើដៃហើយមិនមែនថាអញ្ចឹងទៅយើងវាមិនបានទៅប៉ល់ក្លិនគេមុនមកយើងលឺទៅងឺហ្នឹងណាបើស្អាតដបងឡើយទៅជួបដែរបើទៅអង្គគេហ្នឹងឯងហ្នឹងហើយយាយៗតែជឿមែនតេនហ្នឹងគឺយាយៗនៅអាមេរិកកាំងជួយយាយៗគាត់ខណៈឈ្មោះថានៅអាមេរិកកាំងគាត់មានដែលចេះកុំព្យូទ័រស្អីគាត់គេកាត់តតាមកុំព្យូទ័រហ្នឹងដាក់ពលឺដាក់ស្អីទៅឃើញងូសុភះបើនិយាយទៅមិនជឿធម្មតាជឿដូចខ្មោចចូលអញ្ចឹងសំបីតែយូយូមួយដឹងខ្លួនមកវិញអ្នកដែលដឹងខ្លួនថាអូកុហកទេអីទេទៅប្រាប់អ្នកកំពុងជឿដែរនោះគេថានឹងបែកឆ្វេងហ្នឹងដំបូងជឿទាំងអស់គ្នាដល់តាមដានដឹងតែកុហកដល់ដឹងតែកុហកទៅប្រាប់គ្នាគេថាវាកុហកទេអីទេអញ្ចឹងអាហ្នឹងគេថាហ្នឹងបែកឆ្វេងហ្នឹងធ្លាក់នរកប្រមាណជាន់ណែអាហ្នឹងនិយាយដើមព្រះប្របាក់ញាតញោមហ្មងនឹងនិយាយថាម៉េចហ្នឹងនឹងនិយាយថាម៉េចហើយកុហកវាតនងតិចវាអត់តនងសោះយាយចេះតែជឿដែរចេះឆ្ងល់តែមានវីដេអូលោកគេថ្វាយអង្គុំឲ្យរៀបគេយកទឹកតលោះដាក់ក្បាលលោកចឹងញាតញោមហើយវិទីណាទៅវិនិច្ឆ័យកាលណាឃើញចឹងក្មេងសួរព្រាតសួរអាត្មាតាមអ៊ីនធឺណិតសួរថាចំប្រសពមោះលោកបានដែរហើយដល់អញ្ចឹងតែឃើញយូរទៅវាទៅជាទម្លាប់ហ៎មែនទេដល់វាទៅជាទម្លាប់4 10 20 30ឆ្នាំវាទៅជាធ្លាប់ពីណាដឹងរឿងមកនិយាយថាវាមិនត្រូវទេអានឹងឈួតម្នាក់ឯងទៀតយល់ទេហើយតឡាត់យើងក៏ធ្លាប់ជឿទៅនឹងដែរប៉ុន្តែក្រោយហើយគាត់អ្នកអត់ចែកទេគាត់នៅខូចព្រះមែនប៉ុន្តែគាត់អ្នកចេះកុំព្យូទ័រនោះគាត់មើលទេអានេះបច្ចេកទេសកុំព្យូទ័រមានឋានកាយឡៃណាគាត់ចេះបានគាត់ឈប់ជឿទៅហ្នឹងហើយតាមមួយទៀតនៅអូស្ត្រាលីដែរគាត់ថាដំបូងឡើយគាត់កំពុងអង្គុយអស់ចាយីកោតនេះចេះទៅដល់ឋានកៃឡាស់នោះមើលវីដេអូស្រាប់លឺម៉ូតូត្រែនអូអានេះកាត់តវាភ្លេចកាត់ឲ្យមកទៅសលេងវីដេអូលេងម៉ូតូនោះក្បែរគាត់និយាយតាមឡានហ្នឹងបានអាត្មាថាម៉េចអាត្មាថាញោមទាំងពីរហ្នឹងចេះតាមដានដឹងរឿងពិតចឹងអាត្មាសរសើរបានតែ 50% អត់តន់សរសើរបាន 100%មកពីអីអាមាចាត់ទុកតែញោមតាំងពីនេះឆ្លាតប៉ុន្តែមកពីអ្នកកាត់តនឹងឆ្លាតដល់ញោមឯងបើគេឆ្លាតជាងញោមឯងតន្តិចញោមឯងជឿរហូតមែនអត់អាហ្នឹងមកពីអ្នកកាត់តហ្នឹងវានៅមានចំណុចខ្សោយឲ្យគាត់តាមដានមើលឃើញតែបើសិនជាគេធ្វើកុំអុយអាសលេងម៉ូតូនឹងមានហើយកុំអុយមើលឃើញអាស្នាមកាត់តហ្នឹងជឿរហូតបាត់ទេតែបើយើងរៀនពីហេតុផលវិញចង់យកវិធីកាត់តស្អីក៏ទៅមិនរួចដឹងហេតុដូចព្រះអង្គស្ដេចលេខជីវីទៅសួរណាសួរព្រះអង្គថាបើពិតព្រះអង្គដល់ចម្រើនតើព្រះអង្គដែលជួបមួយប៉ុណ្ណាសកទេវរាជស្ដេចទេវតាព្រះអង្គដែលស្គាល់ដែលជួបដែរព្រោះធម្មតាទេវតាមិនងាយពីណាបានជួបទេព្រះអង្គដែលជួបដែរបានព្រះអង្គថាម៉េចតថាគតមិនមែនត្រឹមតែជួបទេស្គាល់ដល់ថាតើសកទេវរាជនឹងពីជាតិមុនធ្វើបុណ្យអីបានមកកើតជាស្ដេចទេវតានឹងទៀតនេះវាដឹងដល់កពូចទៀតយល់អត់ហ្នឹងហ៎មិនត្រឹមតែជួបមិនត្រឹមតែស្គាល់
ដឹងថាហេតុអីបានជាឲ្យគាត់បានមកធ្វើជាសកទេវរាជនឹងទៀតដឹងអញ្ចឹងទៀតណាបានសំដែងប្រាប់ទៅពីជាតិមុននៅមគ្គមាននោះធ្វើផ្លូវនោះដល់ដឹងអញ្ចឹងពីណាមកកុហកព្រះអង្គកើតទេអត់ទេនេះយើងមិនបាច់ដល់មានញៀនដល់អតីតាំងសញ្ញានអញ្ចឹងឯងអរិយបុគ្គលខ្លះអត់មានអតីតាំងសញ្ញានឬក៏អនាគតាំងសញ្ញានប្រមាណមើលជាតិមុខជាតិក្រោយដឹងឯងប៉ុន្តែលោកយល់ពីហេតុផលមេរៀនដែលយើងកំពុងរៀនហ្នឹងហេតុផលអូកុសលចិត្តបង្កើតមហាវិបាកឃើញណាដឹងអានោះអូដល់អកុសលចិត្តវាជាអកុសលកម្មបង្កើតអកុសលវិបាកដឹងពូជវានោះហ្នឹងដល់ពីណាមកកុហកថាព្រះនេះព្រះនោះទុយនំដែរណាអត់បាទដោយរោគអេតអញ្ចឹងឧទាហរណ៍ថាអូអេតវាឆ្លងមកពីឈាមចេះចេះដល់ដឹងអញ្ចឹងគេមកកុហកថាអូអានឹងមកពីដើរជន់អ្នកតាឆ្លងអេតទទួលយកអត់បានទេមកពីអីមកពីដឹងដឹងច្បាស់ថាអូអេតហ្នឹងវាឆ្លងតាមឈាមណាដល់ពេលយើងថាអូដើរជន់អ្នកតាឆ្លងអេតសើចមកមកពីអីមកពីដឹងអញ្ចឹងដឹងល្អទេល្អដឹងល្អអញ្ចឹងបានអាត្មាសរសេរមួយដាក់ថាគេបោកយើងបានណាមនុស្សដែលគេបោកបានណាស្ថិតនៅក្នុង3ចំណុចចំណុចទី1ល្ងងទី1ណាចំណុចទី2ឆាប់ជឿគេចំណុចទី3ចេះក៏ដោយត្អោយតលប់លន់គេនៅតែបឆោតបានចឹងយល់ទេហ្នឹងហើយថាទី1មនុស្សថៃគេរៀនសូត្រចេះដឹងប៉ុន្តែអាចឆាប់ជឿរៀនខ្លះគេថាងាយជឿគិតដែរប៉ុន្តែត្អោយតលប់ខ្លាំងចឹងមិនថាអ្វីដែលវាបានងាយពេកមិនស្រួលទេមែនទេធម្មជាតិបានបង្ហាញយើងណាដូចយើងស្ទូចត្រីអញ្ចឹងនុយដែលវានៅងាយពេកត្រីអត់ដឹងគ្រោះថ្នាក់មែនទេនុយដែលដាក់ឲ្យគឺជានុយដែលងាយបំផុតរបស់ដែលងាយបំផុតហ្នឹងគឺរបស់មិនស្រួលទេអោះយើងទៅកឆោតកែបកាណូងហ្នឹងហើយមកពីកែបវាមិនចេះពិចារណាកាណូងវាតែនៅលើដើមមិនក៏វាមិនលោតប៉ាកមុខអញ្ចឹងបើសិនវាចេះពិចារណាបន្តិចមិនជាប់កាណូងទេមែនទេយល់អញ្ចឹងអ្វីដែលងាយពេកដូចភាសិតចាស់បរាណថាម៉េចបើល្ងួយកុំដេកបើឃ្លានកុំតន់ស៊ីពេលធ្វើដំណើរណាអញ្ចឹងអាគេដាក់ចំណីឲ្យមានរឿងជាឧទាហរណ៍នោះមានបាយមាននំមានម្ហូបហើយកំពុងតែឃ្លានម្នាក់នោះចាំពាក្យរបស់គ្រូថាបើឃ្លានកុំស៊ីហើយឃើញអាបាយទឹកនំចំណីវាពោពេះហ៎សុខចិត្តទុកចិត្តឃ្លាននឹកឃើញពាក្យគ្រូក្រៅពីហ្នឹងគេបរិភោគគ្រប់គ្នាមានអីត្រូវសន្តំយកអស់លីងហើយពួនលបចាំមើលមានអីឯនោះត្រូវសន្តំវាមកដល់កាច់កខ្ញោបទៅពីក្បាលក្របតែឆ្អែតទៅគេផ្ទះពោះដើរទៅវិញមិនគាត់ចេញមកមិននឹកឃើញទៅអូពាក្យគ្រូប្រាប់ត្រូវឃ្លៀងកុំតន់ស៊ីប៉ិនកុំអត់រហូតគួរបេះផ្លែឈើអីអីណានេះអារបស់វាដើរដោយធម្មជាតិមិនសូវអីទេហើយកដាលព្រៃស្រាប់តែមានបាយទឹកមកវាគួរឲ្យឆ្ងល់ហ្នឹងមែនទេអញ្ចឹងជីវិតយើងនឹងសិតតែដូចដើរផ្លូវរហូតណាទោះបីយើងនៅក្រុងក៏ដោយយើងនៅនឹងផ្សារក៏ដោយដូចស្អីក៏ដោយឥឡូវយើងសិក្សាអំពីបុគ្គលហើយបុគ្គលហ្នឹងយ៉ាងម៉េចព្រមហ្នឹងគឺជាបុគ្គលដែលមានសេចក្តីចម្រើនដោយគុណវិសេសបើយើងអត់យល់គុណវិសេសហ្នឹងទេគេហក់យើងបានទៀតគុណវិសេសហ្នឹងគុំសំដៅទៅលើខ្លាំងពូកែអាខ្លាំងពូកែហ្នឹងព្រោះនេះជាចំណែកមួយឯងប៉ុន្តែគុណវិសេសគឺសំដៅដល់សេចក្តីបរិសុទ្ធអញ្ចឹងយល់ទៀតថាតើសេចក្តីបរិសុទ្ធហ្នឹងស្អីថាវាជាកុសលអញ្ចឹងនៅក្នុងកុសលហ្នឹងវាត្រូវលះបង់អីលះបង់កិលេសឃើញទេដល់យល់ចឹងទៅបុគ្គលដែលមានគុណវិសេសហ្នឹងទៅធ្វើឲ្យបុគ្គលជ្រះថ្លាខ្លាំងជាមួយដោយសារអីដោយសារវាបរិសុទ្ធមិនមានលោភៈមិនមានទោសៈមិនមានមោហៈមិនមានការលើកខ្លួនមិនមានកំណាញ់មិនមានស្អីស្អីនៅក្នុងហ្នឹងអត់មានអំនួតអួតអាងអីនៅក្នុងហ្នឹងហើយនៅក្នុងហ្នឹងអត់មានជាការអួតអាងអីទាំងអស់ខណៈពេលដែលមានគុណធម៌វិសេសហ្នឹងតែកាលណាអួតអាងគុណធម៌ហ្នឹងត្រូវបាត់បង់ហើយឧទាហរណ៍ដូចទេវទត្តចឹងទេវទត្ត
ចម្រើនបានឈានកាលដែលមានសេចក្តីជ្រះថ្លាណាអាចប្រើរឹតអីបានទាំងអស់ដោយសារមានឈាននឹងជាបាទនៅពេលដែលមានគំនិតអាក្រក់ចង់ដណ្ដើមខ្លួនឯងធ្វើពពុតចង់សម្លាប់ព្រះអង្គខណៈមានគំនិតអួតប្រាប់អាចារ្យសតុដើម្បីកែនគ្នាឲ្យពីនោះសម្លាប់បីដាហើយខ្លួនឯងក៏កែនវិខុសង្ឃដើម្បីឲ្យបំបែកធ្វើជាពពុតដែរខណៈមានគំនិតអាក្រក់ប៉ុណ្ណឹងឈាននឹងបាត់អស់មកអញ្ចឹងបើមានគំនិតអាក្រក់ឈានអត់នៅទេពួកឈាននឹងស្អាតឈាននឹងបរិសុទ្ធណាស់មានគំនិតលោភលន់ក៏អត់នៅដែរចុះបើយើងចេញមកយើងឃើញដំណើររឿងខណៈស្អីក៏លក់ស្អីក៏ស្អីស្អីដើម្បីលុយកាក់រាប់ម៉ឺនរាប់លានដុល្លារអញ្ចឹងយើងអាចដឹងបានដែរអ្នកបានឈានណាគឺជាអ្នកលះបង់អត់មានដើម្បីបានអីទេហើយប្រកដីរបស់អ្នកបានឈានពិតប្រាកដមិនសូវចេះនៅក្នុងស្រុកទេច្រើនតែនៅក្នុងព្រៃច្រើនតែនៅក្នុងកុហាភ្នំនឿយណាយជាមួយមនុស្សមិនសូវចូលចិត្តមកនៅអញ្ចឹងនេះដែលប្រកដីអ្នកបានឈានសំបីជាភិក្ខុសង្ឃអញ្ចឹងលោកមិនសូវនៅស្រុកយូរទេវាលោកមានខែនៅក្នុងស្រុកមានខែនៅក្នុងព្រៃនឹងអញ្ចឹងឥឡូវយើងយល់ពាក្យថាព្រំគឺសំដៅដល់ពពួកទេវតាដែលមានគុណវិសេសហើយគុណវិសេសហ្នឹងមិនមែនទូកើតព្រំបានមានទេណាគឺមានតាំងពីនៅមនុស្សឬក៏ជាទេវតាថ្នាក់ក្រោមដល់ទៅបានឈានហ្នឹងទៅអាចបដិសន្ធិនៅក្នុងព្រំបានសំខាន់គឺបុគ្គលដែលអាចមានសមត្ថភាពកើតជាព្រំគឺការនៅជាមនុស្សហ្នឹងមានព្រំវិហារល្អណាមានមេត្តាមានករុណាមានមុទិតាមានឧបេក្ខាចិត្តហ្នឹងត្រជាក់អត់ចេះខឹងក្រោធទេអ្នកដែលដាក់ពាក្យទៅនៅក្នុងព្រំបានណាគឺអត់មានទោសទេពីព្រោះពេលដែលកើតជាព្រំអត់មានទោសមកជីវិតព្រំនឹងដែលចេះខឹងម្ដងចិត្តព្រំនឹងនិយាយទៅមានតែឧបេក្ខាហើយនឹងសោមនស្សតែទោមនស្សអត់មានពីព្រោះបដិសន្ធិដោយឈានថ្នាក់ក្រោមនេះនឹងមានបិតិអញ្ចឹងមានសោមនស្សតែទោមនស្សអត់មានទេប៉ុន្តែរបៀបនៃចិត្តព្រំនឹងបានអញ្ចឹងមកពីអីការដាំពូជនឹងអញ្ចឹងនៅមនុស្សគឺអញ្ចឹងយើងមើលដោយខន្ធវាទីតបោះអីឃើញគេមកកាត់ដៃកាត់ជើងអត់ខឹងរបៀបអញ្ចឹងទៅព្រំកើតបើខណ្ឌគេឋានតិចក៏ចោលក៏ប្រពន្ធទៅព្រំកើតយល់ទេនឹងចិត្តនឹងល្អណាស់ហ្នឹងហើយឲ្យទៅមាននឹងដែលអាចទៅបដិសន្ធិបានសំដីឲ្យអស់ថាបើឈានមិនវិនិច្ឆ័យឈានមិនសាបសុនបានហើយក៏ដោយប៉ុន្តែបើមុនស្លាប់នឹងឈាននឹងវិនិច្ឆ័យទៅរួចដូចគ្នាអញ្ចឹងតែអកុសលកើតឈានមិននៅទេយល់ទេនឹងអញ្ចឹងមនុស្សអ្នកមានគុណវិសេសពាក្យថាគុណវិសេសនេះលះបង់ណាក្រៃលែងនឹងអត់មានជាប់ជាពាក្យអីទេអញ្ចឹងយើងឃើញទៅដល់ធัวហ្នឹងតែធ្វើឲ្យទៅបុគ្គលជាយ៉ាងម៉េចហ្នឹងដល់បុគ្គលចេញអួតមកអស់សណោចមកយើងហួរជឿវាអត់កើតមិនទៅមើលវីដេអូមិនទៅមើលផុសតាំងមិនទៅមើលអីមើលតែអាដួងចិត្តដែលចេញមកហ្នឹងចេញមករៀងមានអ្នករៀងអួតចេញមកនិយាយឲ្យគេដឹងថាខ្លួនឯងអស់ចាគឺសតួកិលេសទាំងអស់យើងរៀនទៅវាដឹងដល់ដឹងអញ្ចឹងទៅមិនបាច់ទៅមើលវីដេអូមិនបាច់ទៅមើលអីអញ្ចឹងបានអាបន្តបន្តិចអាថាជាមួយអ្នកអូស្ត្រាលីដែលគាត់និយាយកាទៅឥណ្ឌាហ្នឹងគាត់មួយទៀតគាត់ថាស្ដាប់ទៅលឺអាម៉ូតូប្រែនហ្នឹងហ្នឹងហើយអាថាអាថាសរសើរ 50% មកពីអីមកពីអ្នកកាត់តហ្នឹងវានៅមានទុកចំណុចខ្សោយឲ្យយើងតាមដានបានចុះបើសិនជាគេបច្ចេកទេសដូចហូលីវូដអីទៅទៅហ៎មើលទៅវាអត់ឆ្កងសោះហ្មងបើថាទេវតាហោះគឺហោះហ្មងបើគេប្រកែធ្វើដល់ថ្នាក់នឹងយើងមិនជឿមកជីវិតណាមែនទេហ្នឹងហើយតែបើយើងនិយាយពីហេតុផលវិញទោះបីជាចេញស្អីមកក៏មិនអាចបង្វែរយើងបានទេប្រហែលអំណាចមីឬក៏អំណាចប្រអិនណាមិនអាចមកបញ្ឆោតមនុស្សដែលយល់ច្បាស់បានទេដោយសពពុទ្ធកថាកាលសម័យព្រះសម្មាសម្ពុទ្ធកាសបៈអញ្ចឹងគាត់កើតខ្លុំ
ហើយដល់ពេលស្ដាប់ទៅគាត់ឃើញសច្ចធម៌ជាសោតាបណ្ណបុគ្គលឃើញទេហេតុផលយ៉ាងម៉េចយ៉ាងម៉េចគាត់ឃើញច្បាស់គាត់ដើរទៅអរគុណព្រះអង្គសកទេវរាជសាក់លបងឈួរលើមេឃណែបរោះទូរគតឯងទៅណាយើងទៅជួបព្រះសម្មាសម្ពុទ្ធអេមុនទៅជួបនិយាយពាក្យប៉ុណ្ណេះទៅណែឯងចង់បានអីក៏បានដែរណែឯងចង់ឲ្យជាពីខ្លួនណែឯងចង់ឲ្យខ្លាំងជាសទ្ធីឬក៏ណែឯងចង់ឲ្យបានជាព្រះជាក៏បានដែរឯគាត់សួរថាកៅអេសៅណែឯងជាណា Who are you ណែណែឯងជាណាឯងបានឆ្លើយថាអហង្គសកោមហេយើងជាសកទេវរាជណាស្ដេចទេវតាណាឯងចង់បានអីក៏បានដែរអាឥឡូវឲ្យពោលអីឲ្យធ្វើអីពោល3ឃ្លាពុទ្ធោណពុទ្ធោធម្មោណធម្មោសង្ឃោណសង្ឃោថាប្រពុតនឹងគ្មានទេកុហកទេពធោនឹងក៏មិនមែនអីដែរប្រសង់ក៏គ្មានអីដែរថាតែប៉ុណ្្នឹងទៅយើងនឹងឲ្យគ្រប់យ៉ាងណែឯងប្រាថ្នាអីក៏បានបានគាត់ថាឲ្យហ្មងអន្តពាលោសេណែជន់អន្តពាលអពេហេអពេហេនឹងអពេហេប្រែតាជិះចេញទៅជិះចេញពីមុខយើងទៅអ្នកឯងមិនសមមកពោលថាយើងជាបរោះទុរគតយ៉ាងនេះឡើយមិនគួរនិយាយអញ្ចឹងទេអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធនិងព្រះបជាកពុទ្ធជាដើមមិនដែលពោលថាអ្នកដែលមានអរិយទ្រព្យដូចយើងជាមនុស្សក្រនោះទេយើងក្រតែសម្បកតែចិត្តយើងមិនក្រមានសទ្ធាតនៈមានសីលតនៈចាគតនៈពេញហរតិដេញថយចេញថយចេញឯងស្មានតែប្រអិននឹងគ្រាន់បើតាំងតាំងពិនជន់អន្តពាលសោះថយចេញហើយយើងមកឃើញប្រអិនវិញងាប់ហើយនឹងជែកអំពៅងដែរឃើញផងមែនទេមែននេះពោលសិនហើយមិនមកចាំមកអុតតាមាំងកេនជាមួយព្រះអង្គវិញអញ្ចឹងប្រអិនត្រួតត្រងអត់បាននេះបាត់ពីតនឹងទៅថ្វាយគុំព្រះប្រាប់រឿងហ្នឹងថាបើពិតព្រះអង្គនឹងចម្រើនអស្ចារ្យណាស់អស្ចារ្យណាស់គិតទៅអរិយបុគ្គលអញ្ចឹងពាក្យថាអរិយបុគ្គលហ្នឹងយើងយល់ថាអ្វីដែលជ្រប់យល់ច្បាស់មានបញ្ញាពិតប្រាកដហៅថាអរិយបុគ្គលមិនទៅលើអភិបហោះហើដើរលើមេឃហៅថាអរិយបុគ្គលទេអាហ្នឹងពុទ្ធជនបានឈានក៏គេធ្វើកើតដែរក្នុងសាសនាដទៃហ្នឹងអាទិទេពក៏គេធ្វើកើតដែរប៉ុន្តែអរិយបុគ្គលក្នុងទីនេះគឺសំដៅទៅដល់បុគ្គលដែលមានបញ្ញាឃើញច្បាស់នៅសច្ចៈធัวការពិតគេបោកលែងកើតហ្នឹងហ្មងអំណាចទេវរាក៏បោកលែងកើតដែរបោកឲ្យខុសពីការពិតអត់បានទេទៅប្រាប់ព្រះអង្គថាអស្ចារ្យណាខ្ញុំព្រះអង្គនិមិត្តខ្លួនស្រែកគម្រាមពីលើមេឃទៅគាត់អត់មានភ័យតក់ស្លុតអីបន្តិចប្រាប់ថាខ្ញុំព្រះអង្គជាសកៈទេវរាជទេអត់អើពើទៀតគាត់ឲ្យពោល3ម៉ាត់ហ្នឹងបានព្រះសម្មាសម្ពុទ្ធាមិចមហារាជកុំថាឡើយអ្នកដែលមានឥទ្ធិពលប្រហែលមហារាជទោះបីជាមានលទ្ធភាពសមត្ថភាពប្រហែលមហារាជហ្នឹងច្រើនអង្គុយតាមផ្លូវឧទាហរណ៍ថាឲ្យគាត់ដើរពីឋានមនុស្សរហូតដល់ទេវតាហ្នឹងហើយសមត្ថភាពប្រហែលស្ដេចសកទេវរាជឯងហ្នឹងអង្គុយតម្រៀបគ្នា1 2 3រហូតទៅដល់ឋានទេវតារាប់កោតអង្គហើយនិមិត្តធ្វើខ្ជុះធ្វើភ្លៀងឲ្យកុហកគាត់ឲ្យគាត់លះបង់ដំណើរចេញពីបរតនត្រៃអត់បានដាច់ខាតឲ្យគាត់ឃ្លាតចាកពីការពិតនេះអត់បានដាច់ខាតកុំថាឡើយសកទេវរាជម្នាក់សកទេវរាជរាប់លានអ្នកធ្វើអីមិនកើតអានេះទឹកខ្លាំងហើយយើងខណៈគេកាត់តវីដេអូក៏ហកបានហើយហ្នឹងមួយទៀតនោះឧបាសកម្នាក់ក៏ស្ដាប់ធัวរបស់ព្រះអង្គតោះសម្ដែងថាសัพពេសង្ខារាអនិច្ចាសัพពេសង្ខារាទុក្ខាសัพពេធម្មេអនត្តាតោះសម្ដែងថាធัวរទាំងឡាយសុទ្ធតែមិនទៀង
សង្ខារទាំងឡាយសុទ្ធតែជាទុក្ខធួទាំងឡាយសុទ្ធតែជាអនត្តតាគាត់ស្ដាប់ជ្រះថ្លាវាអញ្ចឹងព្រោះគាត់ឃើញអញ្ចឹងដែរដល់ពេលព្រះអង្គមុនទៅស្ដេចមីមកម្ដងមាននិមិត្តធ្វើព្រះអង្គមកមុនរៀងប្រញាប់មកវិញគាត់រត់ទៅទទួលទៀតព្រះអង្គមានកិច្ចអីឬមិនតន់ធ្វើស្ដេចមីនិមិត្តធ្វើព្រះអង្គណាគាត់ថាក្បាលសក់មិញតថាគាត់ប្រញាប់ពេកភ្លេចទេសនាវាលឿនពេកប្រញាប់ទៅវាច្រឡំតាមពិតធัวទាំងឡាយមួយចំនួនទៀងអាខ្លះមិនទៀងអាខ្លះទៀងតែខ្លះទៀងហើយខ្លះទុកខ្លះសុខហើយខ្លះទៀតជាអត្តាខ្លះទៀតជាអនត្តាគាត់សុភិដាក់ដៃចុះហ្មងបលយោអីស្មានតែព្រះអង្គមុខគាត់អីនេះមិនមែនព្រះអង្គមកប្រខូចព្រះអង្គទេហ្មងអញសង្ស័យតែមេទេយ៉ាងអីនោះថាអើគ្នាមេមែនហ្នឹងឥឡូវយើងមើលតើវាច្បាស់ជាងវីដេអូទេច្បាស់ណាស់ព្រោះនិមិត្តធ្វើព្រះអង្គហើយប៉ុន្តែចេញគំនិតមកខុសតែហ្មងអត់មើលត្រឹមភ្នែកអត់ជឿត្រឹមត្រចៀកអញ្ចឹងកុំជឿត្រឹមភ្នែកកុំជឿត្រឹមត្រជាត្រូវជឿទៅលើបញ្ញារបស់យើងយល់ហ្នឹងហើយឥឡូវអ្នកកាត់តវីដេអូបកកែប្រហែលហូលីវូដក៏ដែរក្រុមហ៊ុនអាមេរិកកាំងក៏ដែរសួរថាវាច្បាស់ជាងមាននិមិត្តទេមាននិមិត្តច្បាស់ជាងណាហ្នឹងមកដល់និយាយតគ្នាអានោះគ្រាន់តែក្នុងកញ្ចក់ជួចចាចហ្នឹងមានស្អីហ្នឹងអាយល់ហ្នឹងច្បាស់អញ្ចឹងអញ្ចឹងបានថ្មថាញោមគ្រាន់តែសង្កេតឃើញថាគេកាត់តវាមានចំណុចចេះបានញោមដូរថាឈប់ជឿតែបើកម្រិតនៃការកាត់តរបស់គេវាខ្ពស់ជាងញោមជឿហើយតែបើយើងយល់ពីហេតុផលវិញចង់កាត់តរឲ្យខ្លាំងជាងនឹង10 20ដងក៏យើងអត់បានទេមែនទេណាវាត្រូវច្បាស់ពីក្នុងនេះទៅយល់ចុះឯណាអាណាព្យាបាលរបស់អ្នកបួសទាំងអស់លើកដៃមើលលើកអីមកក្បែរច្រមុះចុះវាត្រូវតាក់ទងគ្នាយកកូនមកឲ្យបួសនឹងបកុលសិតឲ្យលោកដាច់ទេបកុលដាច់ទេពួកយកការកន្លងមកវាប៉ះតអ្នកបកុលអត់ដាច់បកុលអត់ដាច់នឹងមិននៅពេលដែលគ្រូលោកបដៅទៅសិស្សនឹងវាខ្ជិលទៅត្រូវពិន័យឲ្យកុំស្ដាប់រត់ទៅផ្ទះដល់រត់ទៅផ្ទះមនុស្សយើង100ទាំង100មិនដែលនិយាយថាខ្លួនឯងខុសបានរត់ទេលោកគ្រូនោះវាអញ្ចេះលោកនោះវាអញ្ចោះប្របាក់ពេកបានខ្ញុំនៅបង្កើតនោះម៉ែឪនោះឆ្លោះជាមួយអាត្មាទៀតម៉ែឪខ្លះនឹងបន្តមាត់ជាមួយលោកទៀតអីមិនក៏ធ្វើបាបកូនឯងអីដកថ្នាក់នោះឃើញទេមនុស្សគេយកសម្ដីនឹងគឺសម្រាប់និយាយគ្នាម៉ែឪភាកច្រើននឹងអាត្មាមើលងាយនេះចេះតែបង្កើតកូនទេចេះតែមកមុខនឹងស្ទាត់ទៅមកហើយមកកម្មពីអាត្មាគ្មានកូនអីគេមួយមកមើលកូនគេមកវងនេះពាក្យសម្ដីគេទុកសម្រាប់និយាយគ្នាអត់មិននិយាយចំទៅហ្មងទៅនៅពេលដែលកូនរត់ទៅកូនយ៉ាងម៉េចអាណិតតម៉ែឪនឹងមកសួរលោកនេះអ្នកគ្រប់គ្រងនេះលោកគ្រូឬក៏ដេកគុណកូនកណាវាម៉េចបានវានៅមិនបានវាខុសអីម៉ែនេះមកសួរលោកមួយម៉ាត់ក៏អស់ចិត្តដែរប៉ុន្តែអាកូនទៅកូនខូចអីម៉េចទៅដល់ប្រាប់ជឿទាំងអស់ខឹងទាំងលោកគ្រូនឹងទៀតថោកអីនឹងដៃថ្លៃអីនឹងមាត់មិនក៏មិនសួរទៅមែនទេសួរទៅសួងកូនកណាម៉េចកូនកណាខុសអីមករួងឆ្លោះក៏បានដែរប៉ុន្តែឆ្លោះផ្ទាល់មើលកូនកណាខុសអីហើយដល់ឲ្យញាតិញោមខ្លះហ្នឹងអញមិនហ៊ានទេស្អប់ណាមិនហ៊ានហ្នឹងប៉ុន្តែហ៊ាននិយាយដើមពីក្រោយមិនហ៊ានទេ
មិនហ៊ានមកនិយាយប៉ិននិយាយដើមហុយមនុស្សចាក់កពាត់សតហើយនេះហ្នឹងហើយញាតិញោមខ្លះរឿងអីអញមិនហ៊ាននេះពាក្យសម្ដីព្រះអានន្ទព្រះអង្គសរសើរចេះសរសើរថាព្រះអានន្ទមានមេត្តាវចីកម្មមិនមានចំណែក2មានមេត្តាវចីកម្មនឹងមិនមានចំណែក2ដូចមិនដឹកតែថាមេត្តាវចីកម្មមិនមានចំណែក2បើខាងមុខនិយាយល្អខាងក្រោយក៏និយាយល្អខាងមុខហ៊ានស្ដីឲ្យខាងក្រោយក៏ហ៊ានដូចគ្នាហ៊ានខាងក្រោយមិនខាងមុខក៏ហ៊ានអញ្ចឹងអានោះវាស្មោះត្រង់តែបើមិនហ៊ានតែពីមុខខាងក្រោយហ៊ានអានឹងមនុស្សចាក់កពាត់ហើយហើយថ្លៃធ្នូមថ្លៃធ្នូយើងដឹងខ្លួនយើងហ្នឹងអញ្ចឹងបានអាត្មាត្រូវនិយាយនិយាយស្ងាត់វាខាតបើអាត្មាត្រូវនិយាយត្រូវឡើងមកនិយាយលើនេះនិយាយដាក់មេក្រូទៀតដាក់មេក្រូឲ្យផ្សាយវសុទៀតនិយាយវាអត់ខាតមានន័យថាប្រើមាត់និយាយទៅមិនខាតទេនិយាយប៉ុណ្ណាគេលឺច្រើនគ្នាចុះទៅនិយាយឃើញមនុស្សម្នាក់និយាយអាក្រក់ឃើញមនុស្សញ៉ែនិយាយអាក្រក់វាខាតពេលមិនបាច់និយាយថាអាក្រក់នេះវាខាតពេលអញ្ចឹងឪពុកម្ដាយបោះអាណាព្យាបាលនេះត្រូវមានទំនាក់ទំនងជាមួយលោកជានិច្ចកាលយល់ណាមិនមកបួសឲ្យប្រឡែងចោលទេណាអញ្ចឹងដើម្បីកសាងមនុស្សឲ្យល្អម្នាក់មិនមែនមកផ្ញើទុកទៅលើលោកទេមិនអីយូយូសួរម្ដងដូចគុណលោកម្ចាស់កូនកណែមិនអីរៀនកើតអត់ខ្ជិលឬក៏ឧស្សាហ៍ដើម្បីឲ្យវាដឹងសុខទុក្ខគ្នាយល់ទេម៉ែម៉ែអ៊ូអ៊ូហ៎ណាមិនបោះឲ្យប្រឡែងចោលទេអើកន្លែងនឹងល្អហើយកូនអញល្អហើយដេកត្មងក្បាលជង្គង់មិនអញ្ចឹងទេពីព្រោះការអប់រំជួនកាលយើងមិនអាចមកដាក់ចោលបានទេយ៉ាងណាក្នុងនាមជាកូននៅតែស្ដាប់ឪពុកម្ដាយភាកច្រើនមនោសញ្ចេតនារវាងឪពុកម្ដាយអញ្ចឹងអញ្ចឹងស្មារតីគ្រាន់តែប្រាប់អញ្ចឹងថាទោះបីកូនយើងមកបួសក៏នៅតែកូនដែរអញ្ចឹងណាត្រូវដឹងថាទោះបីកូនមកបួសក៏នៅតែជាកូនដែរទោះបីថាបកុលឲ្យហើយគ្រាន់តែបកុលសិទ្ធក្នុងការបង្រៀនទេមានយកទៅស្អីក៏បានដែរសាថ្មយកទៅលក់មកបើព្រមមានន័យថាគ្រាន់តែបកុលសិទ្ធឲ្យណែនាំឲ្យបងរៀនតែប៉ុណ្ណឹងឯងឯពូអាត្មានេះក៏គ្មានទៀមទាអីលើសពីប៉ុណ្ណឹងដែរក៏គ្មានយកទៅធ្វើស្អីទៅទៀតដែរហើយញាតិញោមឪពុកម្ដាយនឹងនៅតែអាចអប់រំលោកបានមិនថាលោកបួសឲ្យអញមិនហ៊ាននិយាយទេកុំគិតអញ្ចឹងម៉ែម៉ែអ៊ូអ៊ូយល់អត់ណានៅតែអប់រំបានអញ្ចឹងដូចអាត្មាកាលនៅសាមណេរចេញទៅរៀន6 7ឆ្នាំដំបូងនោះពេលអាត្មាទៅផ្ទះវិញញោមប្រុសអត់ឲ្យអាត្មាទៅសឹងវត្តទេឲ្យទៅវត្តចុះប៉ុន្តែពេលសឹងមកសឹងនៅផ្ទះសឹងជាមួយគាត់តែ2នាក់គាត់ណែនាំជានិច្ចកាលចឹងពេលវាកងទៅនឹងគាត់អត់មាននិយាយពាក្យអីលេងសើចអីអ្វីដែលគាត់ណែនាំអាត្មាតាំងពីអាត្មានោះទូចគាត់យកពាក្យនឹងមករំលឹកវិញទាំងអស់មុននឹងនិយាយគាត់ថាពីល្ងាចញោមថ្វាយបង្គំលោកកូនព្រោះលោកកូនជាអ្នកបួសតែឥឡូវញោមសុំសិទ្ធជាឪពុកនិយាយបន្តិចនិយាយធម្មតានិយាយចឹងគាត់ថាកំបិតឬពូថៅបើទោះជាមុតស្រាប់ហើយក៏ដោយទុកយូរមិនបានយកមកប្រើមិនបានសំលៀងអាចច្រេះចឹងញោមខ្លាចលោកកូនភ្លេចកំលឹកមកវិញទាំងអស់ពីក្មេងពីក្មេងមកហើយពាក្យចុងក្រោយថាសរុបសេចក្តីមកពីមុនលោកកូននៅមួយញោមចឹងខុសត្រូវអាក្រក់ល្អញោមដឹងទាំងអស់ប៉ុន្តែឥឡូវលោកកូនទៅនៅឆ្ងាយពីញោមនឹងពាក្យញោមប្រុសថ្មណាគាត់ថាជាការពិតឲ្យញោមអត់ដឹងឯងលោកកូនធ្វើអីញោមអត់ដឹងឯងប៉ុន្តែសូមឲ្យលោកកូនស្មោះត្រង់នឹងញោមថាកុំឲ្យគ្រាន់តែថាលាញោមទៅរៀនកុហកញោមទាំងពិតទៅដើរលេងទៅណេះណោះអានឹងកូនគិតខ្លួនឯងទៅហើយក៏ថាតែកូនណាក៏ដោយឲ្យតែស្មោះត្រង់ជាមួយម៉ែអ៊ំមិនចេះច្យត់ទេ
ថាអញ្ចឹងយើងជឿពាក្យគាត់ទៅចេះតែគោរពតាមអញ្ចឹងទៅអាត្មាលើកមកប៉ុណ្ណេះមានន័យថាមិនមែនកូនបួសហើយប្រគល់ឲ្យតែលោកដាច់ទេឪពុកម្ដាយក៏នៅតែមានសិទ្ធិក្នុងការណែនាំដែរព្រោះវាមានយូរយូរទៅវាមានបទពិសោធន៍អ្នកមកនៅមុនមុនរត់ទៅផ្ទះកាលយកមកផ្ញើចេះមកថ្វាយបង្គំលោកសុំឲ្យកូនកណែនៅពេលកូនទៅវិញមិនដែរប្រាប់ទេនេះគឺជាភាពអសិលធម៌របស់ឪពុកម្ដាយណាអានឹងអាត្មាថាមួយយោគេមិនដឹងជួនកាលមិនមែនញាតិញោមនឹងឆ្លើយអីទេប៉ុន្តែគ្រាន់ថាមិនដឹងថាត្រូវធ្វើយ៉ាងណាឥឡូវប្រាប់ទៀតហើយបើនៅចឹងទៀតចប់ហើយពេលយកមកចេះយកមកប្រគល់នឹងចេះចឹងចេះដល់កូនត្រូវចេញទៅវិញពាក្យថាចេញទៅវិញនោះទោះបីចេញដោយខឹងក៏ដោយចេញទៅរៀនទៀតក៏ដោយក៏គួរបានឪពុកម្ដាយនឹងមកម្ដងទៀតនេះគឺជាកិច្ចគួរសមយល់ទេអើរបៀបនិយាយមិនបាច់មកនិយាយមួយថ្មក៏បានដែរលោកអ្នកគ្រប់គ្រងព្រះអង្គផតទេសអីចឹងឥឡូវទីហោថាកូនរៀនចប់ថ្នាក់នៅនេះយើងអាចមកថ្វាយបង្គំមិនបាច់មានស្អីទេគឺយកសម្ដីហ្នឹងមនុស្សរស់ស្លាប់រស់វាដោយសារសម្ដីហ្នឹងអាចមកថ្វាយបង្គំលោកដូចគុណម្ចាស់ខ្ញុំកណាអរគុណណាស់បានឲ្យកូនខ្ញុំណានៅរៀននៅទីនេះហើយឥឡូវហ្នឹងកូនខ្ញុំកណាថារៀនចប់ហើយថ្នាក់3ថ្នាក់នៅតំណឹងហើយលោកចង់ទៅរៀនទៀតសូមដូចគុណម្ចាស់អនុគ្រោះអនុញ្ញាតឲ្យលោកទៅផងអានិយាយមិនទៀតក៏និយាយទៅខ្លួនឯងទៅណាអ្នកចេះគួសំតែប៉ុណ្្នឹងសង្ស័យលោកមានស្អីឲ្យអស់ទៀតព្រោះកូនចៅចេញទៅរៀនវាសំគួវាសំណោះតាមជឿឧបត្ថម្ភឲ្យរៀនទៀតណាមិនស្រួលមែនទេជុំបញ្ចេញទៅមើលតាដឹងតែស្គាល់គ្នាឈ្មោះម៉ាំងជំរាបនៅក្រុងបាត់ដំបងកាលណាមានចំណល់ឆ្នល់3ឆ្នាំហើយអាចស្គាល់ថាអតិប្រសាសនាសង្ឃពុទ្ធអស់ចាស់កំណើតជាកូនដាច់ជាព្រះអង្គគន់ត្រង់នឹងការឡើងសោយរាជ្យព្រះអង្គចិត្តធ្វើគោលធម៌ខ្លងមិននិយាយស្ដីទីទាំងអស់ការព្រះអង្គថាអាការៈគ្រងរាជ្យនេះព្រះអង្គថាជាអង្គបាក់មួយអញ្ចឹងព្រះអង្គមិនអង្គហើយព្រះអង្គធ្វើត្រង់តាមការរបស់ព្រះរាជ្យខ្ញុំមិនចង់រត់តាមឲ្យអាមាត្យចូលប្រកបចៅរឿងទីបានព្រះអង្គអង្គនិយាយស្ដីអញ្ចឹងវាស្ទើរទីអរិបត្តិទីលោកបងនេះកណាពេញការប្រទេសដែលកាន់ពុទ្ធសាសនាដូចជាសាសនាផ្សេងផ្សេងក៏ដូចជាប្រទេសដែលមានស្ដេចក៏ដូចជាប្រទេសដែលមានជាសាសនាតែតែកាត់សម្រាប់បន្តអំណាចគ្នាតែសុំហិង្សាបែងជើងគ្នាដើម្បីអំណាចឡើងកាន់អំណាចដូចថាតម្លៃអំណាចខុសពីប្រទេសសាសនាតាមអំណាចតែគេចង់លើព្រះអង្គឲ្យនេះព្រះអង្គមិនចង់ទេតែបច្ចុប្បន្នមនុស្សលោកយើងនៅលើពិភពលោកនេះតម្លៃអំណាចយ៉ាងដូចនេះតើហេតុអ្វីបានជាព្រះអង្គកាលពីដងចូលកំណើតកាលជំនាន់ហ្នឹងមិនស្រឡាញ់អំណាចមូលហេតុអីគំចាស់ខ្ញុំប្រកាសណាខ្ញុំបានណាជំរាបទីក្រុងបាត់ដំបងខ្ញុំថាសកាក្រាបឯងសុខចម្រើនអរសូមរតនានិមន្តលោកចាស់កណ្ដុំសូមស្វាគមន៍និងអនុមោទនារាល់ការលើកឡើងរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលចាប់អារម្មណ៍ខ្វល់ខ្វាយក្នុងកម្មវិធីព្រះធម៌ចំណាយពេលវេលាចុចចូលសួរដែលចំណាយទាំងពេលវេលានិងថវិកាក្នុងការហៅទូរស័ព្ទចូលបងជាការញ៉ាំងកម្មវិធីនឹងឲ្យប្រព្រឹត្តទៅបានពីព្រោះពាក្យថាធម្មសាកច្ឆាឬក៏បច្ឆាវិសាជនីនេះបើអត់អ្នកសួរអ្នកឆ្លើយក៏មិនដឹងឆ្លើយរឿងអីដូច្នេះពាក្យថាធ្វើធម្មទានពេលហ្នឹងញាតិញោមដែលជាអ្នកសាកសួរហ្នឹងក៏ជាអ្នកធ្វើធម្មទានពេលហ្នឹងដែរហើយញាតិញោមអ្នកស្ដាប់ហ្នឹងក៏អញ្ចឹងក៏ជាអ្នកញ៉ាំងធម្មទាននឹងឲ្យប្រព្រឹត្តទៅទាំងអស់គ្នាបាទ
ញ្ញត្តិញោមដែលចុចមិនតន់ចាំលើកក្រោយទៀតសំណួរទី1អាត្មាស្ដាប់មិនសូវឮទេបាសក់ម៉ាងកំលៀបញោមបានចូលប្រមាណដងឯអាត្មាក៏ចាំទាំងឈ្មោះចាំទាំងសំឡេងឃើញថាបានយកចិត្តទុកដាក់ហើយរបៀបនៃការនិយាយរបស់ញោមក៏មានការអប់រំល្អអាត្មាស្ដាប់មើលញោមលើកឡើងអំពីការដែលព្រះបរមពុរិស័ទនៅជាទេមយៈនៅជាទេមយៈហ្នឹងលោកមិនចង់សោយរាជហើយក៏ធ្វើពុតជាគោជាថ្លង់ដោយមិនចង់ដណ្ដើមអំណាចមិនដណ្ដើមឯងគេឲ្យអត់ទាំងយកទៀតឯងខ្ញុំលើកថាជាមនុស្សក្នុងពិភពលោកបច្ចុប្បន្នហ្នឹងគេមិនឲ្យនៅចង់យកទៀតដណ្ដើមគ្នាទៀតហ្នឹងវាមិនហីកាលនោះព្រះអង្គដែលមិនចង់បានហ្នឹងមកពីមូលហេតុអីឥឡូវថ្មឆ្លើយតាមគម្ពីរសិនហើយបានយើងយកមកជាគ្រឿងសិក្សាសម្រាប់ជីវិតយើងទាំងអស់គ្នាមិនមែនយើងជឿតែតាមគម្ពីរទេប៉ុន្តែយើងត្រូវនិយាយតាមគម្ពីរដីកាសិនដោយក្នុងកាលនោះព្រះអង្គទើបតែប្រសូតមកមានរូបឆោមលំពួរល្អណាស់មានរូបឆោមលំពួរល្អហើយពមេតាហ្នឹងក៏បីទៅថ្វាយព្រះស្វាមីទតមើលហើយដល់អញ្ចឹងទៅបបីតាបានទតឃើញបុត្រដ៏មានរូបឆោមលោមពោល្អមានលក្ខណៈល្អប្រសើរអញ្ចឹងទៅក៏ពេញហឫទ័យណាស់ថាយើងឲ្យតែបុត្រយើងធំឡើងយើងនឹងប្រគល់រាជនេះឲ្យបុត្រយើងអត់តន់ចេះនិយាយទេប៉ុន្តែចេះស្ដាប់ចេះគិតណាព្រះអង្គមានបុណ្យបារមីមកអញ្ចឹងគឺថាមានស្មារតីតាំងពីក្មេងមកអញ្ចឹងអត់តន់ចេះនិយាយទេពេលហ្នឹងប៉ុន្តែស្ដាប់ឮក៏សប្បាយដែរព្រះអង្គមិនមែនថាមិនសប្បាយទេភ្លាមហ្នឹងអូតាមដឹងហើយបៃតាថាឲ្យអញសោយរាជឲ្យទៅធំទៅសុបាយចិត្តសុបាយចិត្តមិនមែនអត់សុបាយទេពេលហ្នឹងបៃតាថាបកុលឲ្យប៉ុន្តែភ្លាមនោះស្រាប់តែមានរាជអាមាត្យចាប់អ្នកទោសបានហើយយកមកក្រាបទូលព្រះរាជាព្រះរាជាកំពុងតែសុបាយលើគេប្រាប់ថាអ្នកទោសហ្នឹងអញ្ចឹងអត់បានវិនិច្ឆ័យអីច្បាស់លាស់ណាគាត់នៅគេលើគេថាអ្នកទោសនេះប្រព្រឹត្តអាក្រក់ចំពោះព្រះអង្គអីអញ្ចឹងទៅអត់ទាំងបានសួរនំកាត់ក្តីអីត្រឹមត្រូវទេគាត់នៅលើអាមាត្យថាអញ្ចឹងក្តៅហ្មងថ្ងៃនេះថ្ងៃមង្គលសិរីសួស្តីអញជាមួយបុត្រនេះអាណាមកធ្វើអញអក្រក់ញ៉ែទៅយកទៅស្លាប់អត់ឃើញទេអត់បានសាកសួរអីទេប្រពលស័តភ័យតែហ្មងតក់ស្លុតណាតក់ស្លុតឃើញបៃតាឲ្យគេស្លាប់មនុស្សណាជាអំពើបាបស្រាប់រលឹកនឹកឃើញជាតិកំណើតរបស់ខ្លួនឯងពីមុនធ្លាប់កើតជាស្ដេចនៅនគរនោះដែរព្រោះតែមានអ្នកខ្លួនឯងជាអ្នកធំជាស្ដេចនឹងណាប្រហាជីវិតគេតាមអំណាចរបស់ខ្លួនឯងឈ្នះគេមែនពេលហ្នឹងប៉ុន្តែដោយអំណាចនៃការប្រហាជីវិតគេបៀតបៀនគេសពគ្រប់ហ្នឹងត្រូវធ្លាក់នរកអស់រាប់សែនឆ្នាំអស់ផលកម្មហ្នឹងទៅបុណ្យដែលធ្លាប់ធ្វើពីពុទ្ធជាតិដែរហ្នឹងក៏អានឲ្យបដិសន្ធិជាស្ដេចក្នុងនគរហ្នឹងទៀតមិនបាបហ្នឹងឲ្យមកបដិសន្ធិទេអាបុណ្យពីមុនមកទៀតពុទ្ធទៅបាបសិនទៅធ្លាក់នរកសិនទៅអញ្ចឹងនរកហ្នឹងនរកច្រើនលានឆ្នាំសេចក្តីទុកនឹងវាខ្លាខ្លាំងខ្លោចផ្សាណាដល់តែឮថាបៃតាឲ្យសោយរាជនឹងស្រាប់តែគិតឃើញថាមិញគិតថាវាល្អប្រសើរហើយបានអំណាចបានរាជនឹងប៉ុន្តែដល់ឃើញទង្វើនេះដែលបៃតាធ្វើនឹងដូចតែខ្លួនឯងធ្លាប់ធ្វើស្ដេចពីមុននោះណាកាលពីមុនធ្លាក់នរកនោះណាក៏គិតមកវិញថាការដែលបៃតាឲ្យឡើងធ្វើស្ដេចនេះដូចរុញអញឲ្យធ្លាក់នរកហ្មងទៀតចឹងព្រោះស្ដេចកាលនោះមិនមែនដូចស្ដេចឥឡូវទេស្ដេចយើងឥឡូវសោយរាជអត់ស្លាប់មនុស្សទេពីមុនអំណាចប្រមូលផ្ដុំនៅលើស្ដេចស្ដេចថាម៉េចចឹងហើយតែយើងឥឡូវព្រះរាជាយើងអត់សម្រេចកាត់ទោសអីដោយព្រះអង្គឯងទេមានសភាមានតឡាការមានស្អីផ្សេងផ្សេងព្រោះមិនប្រើអំណាចពេញស្ដេចពីដើមអត់ចឹងទេគឺតែស្ដេចបញ្ជាម៉េចចឹងហ៎ក
có kết tha ca để bày đa ở anh lang soi riết nhé đôi rồi nhà nhiều thuyền rộn mỏng tiệt vừa từ lang thôi sẽ đánh tích tức về sập vầng này hôm nay nó lỡ đây á nó khó nó bỏng mát anh trên chốt sập lạp kê sập lạp ấy chống phây bôi chống tôi nhô sạch nâng hay miền tây thịt đa nó sẽ được chặt bọc về chiên nâng cà phê bẩm bơ chiên muôn nó chỉ mà đai rồi bỏ bèo bòm bồi sạt nâng cà phê bẩm chiên muôn nó đằng chặt bỏ đi chặt bọt nâng thà cầm bông từ bụi bòm khăng à phây đó là chẳng có ban bẩn lơ bịa thà côn pro côn chỗ đằng cho thà mà đá kê mình ao ấy mình nu là ngớt là ngung là ngơ mình đằng ấy từ sau đi tê mà nuốt cua lệ lọ có cái mình nói từ sau để đài ao dục bao lần nữa thọ chăng dương mình chạm mạch răng riêng để dây mình thôi chỉ mình nuốt đăng ấy tầng ở nên thôi chỉ mình nuốt đăng ấy tầng ở chạm bên nâng mau miên là na toàn đăng thì pi bay khai mà chăn pi chăn coi mau nấu từ ớt chè hình dây tao lăng ở lai coi cùng coi cất đi hơi có mình sủng ăn luôn ấy đây. Phương đôi chim mình nuốt ớt đăng ấy sao hay bộ bay đa năng vì sao tràn rương chúng ta vô tụ tròn ở sầm môi khăm thương mấy ở sài chinh mà ư mà à, chúng ta ở tụ đê lơ kê cả đau chúng ta đã toàn là cam chúng ta ở kỳ lốp bình nhẹ ở việc phê ở khai ở bộ bạn trên cho lúc trom bàn tầng ở lúc trom bàn lúc tha tục lủng bàn tích nè bộ bìa tư nửa ruộng để anh thọc miền bọt vì sao thọc chu bật tè mình ban môi chầm đặt sao lại tụ bay chỉ tụ run là cam rồi hô đó slap co mình ban môi chìm đất nó không nổ để anh thọp bật tiền đấy chẳng là hô đó bình vây tới bảy đa nó ở sừng khấm thôi mấy cầm ban thôi mấy cầm bán khấn tụt vào ớt bị gió ôi vô tôi sờ lạp chào đây ôi để giảm mạnh nó vô tôi sờ lạp chào để giảm mạnh cùng buông để chìm đau chìm ấy mong cọp sờ lạp đẹp rom po đi sát co lang chồ lang đa rồi lo đây rồi lo chương thà luôn anh rồi bị cục à ấy cầm lang khăng á lực rất tệ của vị lần nhô đây mà đông để mệt nó còn vò cầm oai sầm lạp thầy dương mình sầm lạp ấy tê và dương kịch bây giờ đường sầm lạp nó hai ban chỉ dương mình trôm sao để nhung chiều nè năm đầm nắng từ bà bảy đa dương cho thầy dương mình men chuột hỡi con mình men cô đại dương men lẽ cả nè pin bo rì bồ còn tè ca để dương mình để dễ cứ dương mình chọn soi để như ngay dương chăm một cả chinh về địch thành đi như ai rồi tới nhà xa tụ bảy đá từ nhà tới lô có cắt sọ bùa chia tập bỏ từ cano ở bên Phật Sasana tề còn bùa chia tập bỏ tụ bảy đá ở rộng phơp đăng thật côn ở đấy còn lơ khne máu lơ khne máu khơi côn bùa bạch bùa hơi nó có dung đợt đỏ chân tới bồ đi sát ban rai rạp rạp rương nâng tầng ơ thức bây đa của tọa sốt tầng ơ khne tớ ớt tư vang vinh á bùa hằng ơ khne nâng tớ hay rì xâm bạch nâng có ôi tì dệt khói nâng kì sao rì to tớ nế chỉ mù là hẹt để nhóm chọn đăng kì mù là hẹt bẩn nâng có vấn đề rương ni vi mình men sầm rạp tê tê mà dạ tê sầm rạp sát lô tùng oh đang đần đam khné mau pi mình đằng chẳng mau pi mình đằng bờ đằng á nhôm ở miền ấy cua tật đam khné thế miền tật chạy kê vinh chẳng ạ đằng sầm khàn à dương mơ mơ nẹt thôm nẹt tôi ấy cả đôi ấy ru hân nơi miền bảo man ấy ru hân nơi
អេធំដោយទស្សពិតរាជធម៌វាមានជាស្អីទេអាហ្នឹងក៏បានបន់ដែរព្រោះព្រះអង្គធ្លាប់កើតជាស្ដេចចក្រមានទស្សពិតរាជធម៌អញ្ចឹងទៅក៏ព្រះអង្គគ្រប់គ្រងដោយធម៌ទៅស្លាប់ទៅក៏វាមិនជាធ្លាក់នរកទាំងអស់ដែរអ្នកធំហ្នឹងនោះឲ្យតែមានទស្សពិតរាជធម៌នៅក្នុងខ្លួនអាចបានបន់ណាដឹកនាំល្អឲ្យមានច្បាប់ល្អឲ្យគេរក្សាសិលអីដោយស្ដេចចក្រអីលោកសាអពោសិតហើយនឹងគ្រប់គ្រងប្រទេសដោយធម៌ស្លាប់ទៅមិនដែលទៅនរកទេទៅកាន់ឋានសួគ៌ទៀតហើយបានបន់ច្រើនទៀតពុះជួយប្រជាជនបានច្រើននឹងដឹកនាំល្អអានេះដែលយើងចង់និយាយអំពីការដែលដណ្ដើមគ្នាដើម្បីខ្លួនឯងអញ្ចឹងការដណ្ដើមគ្នានេះវាគ្មានអីក្រៅអំពីអវិជ្ជាទេហើយដល់យើងថាអវិជ្ជាហីគេរៀនសិស្សបណ្ឌិតវិទ្យាសាស្ត្រនយោបាយគេរៀនសិស្សតែសេដ្ឋកិច្ចគេរៀនសិស្សតែបណ្ឌិតយោធាមិនគេថាអវិជ្ជាថាវាមានវិជ្ជាតែខាងហ្នឹងក៏ប៉ុន្តែហេតុផលជីវិតនេះវាត្រូវប្រព្រឹត្តទៅយ៉ាងណាវាត្រូវបានអីពីព្រោះការដណ្ដើមគ្នានេះវាអត់ព្រមសិក្សាពីរឿងហ្នឹងវាត្រូវសង្វឹងវាត្រូវវង្វេងនៅក្នុងអំណាចនៅក្នុងយុសៈចឹងទៅក៏សម្លាប់គ្នាទៅដណ្ដើមគ្នាទៅហើយដណ្ដើមគ្នាវាមិនមែនតែប្រសក់ទេលោកក៏ដែរក៏ដណ្ដើមគ្នាដែរយ៉ាងអវិជ្ជានេះណាអត់មានលោកអត់មានប្រសក់ទេនឹងបញ្ញាក៏មិនមែនលោកមិនមែនប្រសក់ដែរអវិជ្ជាកើតនៅបុគ្គលណាបុគ្គលនឹងល្ងឹតឆឹងលោភៈកើតនៅបុគ្គលណាបុគ្គលនឹងល្មោបលោភលន់ទាំងស្ដេចទាំងមន្ត្រីទាំងរាជទាំងលោកទាំងប្រសក់កុសលប្រៀបដូចជាវីតាមីនចូលដល់បុគ្គលណាវាធ្វើឲ្យសុខភាពបុគ្គលនឹងល្អទៅអកុសលរោគអេតឧទាហរណ៍អត់មានរើសស្ដេចរើសមន្ត្រីរើសរាជអីទេអត់រើសរើសលោកអីទេឲ្យតែប៉ះឈាមអ្នកកើតអេតវាកើតទាំងអស់តែគ្នាអកុសលដូចគ្នាអញ្ចឹងហើយល្មោបលោភលន់នេះវាមិនមែនតែរឿងអំណាចមិនមែនតែយុសាអីទេយើងមើលតើអ្នកផ្ទះលបងចិត្តខាងគ្នានឹងគឺថាវាទីគ្នាទៅវិញទៅមកហេថាឲ្យចំណេញច្រើនទៅមិនចំណេញអាត្មាធ្លាប់ទៅទេសនាតាមផ្ទះញាតិញោមដែលគាត់បើកឡានជូនទៅនឹងបាត់តឡានមិនកើតនិយាយពីលបងវាយកដីអស់ហលីងថាវាមានប្រមាណលានចំណេញប្រមាណលានគ្រាន់តែអាលបងនឹងកេងគ្នាបន្តិចអ្នកតិចអ្នកអីវាមានទៅចំណេញអីរាប់លានវាអត់ទេប៉ុន្តែអាភាពលោភលន់នឹងវាធ្វើបិទផ្លូវអស់ហលីងយូរយូរដល់ខ្លួនឯងត្រូវទិញឡានជីបើកឡានចូលខ្លួនឯងអត់កើតពេញទេអាការៈចិត្តចង្អៀតនឹងវាចង្អៀតដល់ទាំងអស់ហ្នឹងឯងអញ្ចឹងបានចិនគេថាមនុស្សដែលមានក្បាលវាមានហុងស៊ុយថ្ងាស់តលាយគេធ្វើអីគេរលមុខធំណែចិត្តតលាយហ្នឹងគេជំនឿរបស់គេទេពឹងគាត់ថាអ្នកខ្លះហ្នឹងវាតយកដីអានតិចតិចហ្នឹងទៅវិញទៅមកឲ្យឆ្លោះគ្នាដល់អានតិចតិចហ្នឹងណាដដើមគ្នាអញ្ចឹងរឿងនេះវាតាំងពីរឿងទូចអ្នកទូចដដើមគ្នាតាមអ្នកទូចអ្នកធំដដើមគ្នាតាមអ្នកធំហ្នឹងឯងរឿងល្ងងហ្នឹងទៅមកគឺអវិជ្ជាហ្នឹងវាដដើមគ្នាវាដដើមគ្នាវាមិនដឹងស្អីពិតប្រាកដទេហោដូចនៅក្នុងលោកកន្តរៈនរៈលោកកន្តរៈនរៈហ្នឹងវាល្ងឹតដល់វាចាប់ប៉ះគ្នាវាស្មានចំណៃដដើមគ្នាខំគ្នានោះវាភ្លេចតោងភ្នំធ្លាក់ទៅអាទឹកក្រត់កាត់ខ្លួនដាច់ហ្នឹងវាភ្លេចអញ្ចឹងភ្លេចអញ្ចឹងឯស្មានតែបានអីទីបំផុតស្មានតែបានអីយើងមើលអ្នកមានមុនហ្នឹងងាប់ទៅអស់មានបានអីអញ្ចឹងតែដដើមគ្នាគ្មានរឿងអីវាស្មានខុសវាស្មានតែបានទៅវាក្រន់ស្មានតែបានទៅវាអស់ចាស្មានតែបានទៅវាយកទៅបានងាប់ទៅយកទៅផងអីចឹងណាអត់ទេអត់ទេបើសិនជាបានថយអង្គុយពិចារណាដោយបញ្ញាញាណវិញនោះគឺថាល្មមតែយើងរស់ញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានចែកសេចក្តីសុខដល់គេបានហ្នឹងល្មមហ្នឹងយើងតែបើថាស្រុកទេសយើងវាមានបញ្ហាគេត្រូវការឲ្យយើងជួយយើងជាមនុស្សមានប្រយោជន៍ក្នុងសង្គមអាហ្នឹងត្រូវតែជួយជួយហ្នឹងវាមិនមែនដើម្បីខ្លួនឯងគឺដើម្បីប្រជាជនដើម្បីប្រទេសជាតិអាហ្នឹងត្រូវតែខ្នះខ្នែងជួយមិនស្អីក៏ស្អីទៅឯង
អ្នកជួយអញ្ចឹងក៏វារឿងបនព្រះបរមពុទ្ធសាសនាតែងតែធ្វើប្រយោជន៍ដល់គេអញ្ចឹងណាដូចជាការជាវិរិទ្ធរៈបណ្ឌិតអីអីអញ្ចឹងលោកមិនសូវធ្វើការងារដើម្បីខ្លួនឯងដើម្បីអ្នកដតីហ្នឹងឯងហ្នឹងអាការងារអញ្ចឹងមិនមែនការងារដដែលគ្នាគឺគេត្រូវការឲ្យជួយណាអញ្ចឹងសរុបមកវិញថាមិនមែនគ្រប់តំណែងធំទាំងអស់ហ្នឹងវាសិតតែជារឿងអាក្រក់ទេបើសង្គមជាតិគេត្រូវការយើងវាមានប្រយោជន៍ដល់សង្គមជាតិគេត្រូវការយើងពួកអ្នកខ្លះហ្នឹងស្លាប់អីទៅគេស្ដាយណាអ្នកស្រុកគេយំគេសំណោះណានឹងនៅនាំសេចក្តីសុខដល់គេដូចតំណែងធំដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងវាតំណែងក្នុងសាសនាមានតំណែងក្នុងលោកិយៈទេប៉ុន្តែព្រះអង្គមានដណ្ដើមអីប៉ុន្តែណាដែលមានសមត្ថភាពទៅធ្វើដោយព្រះអង្គនោះដល់ព្រះអង្គបាត់បង់ទៅគេស្ដាយណាគេសំណោះណាមនុស្សអញ្ចឹងអញ្ចឹងទេហត់ដូចជាសម្ដេចព្រះសង្ឃរាជជួរទញ្ញណោជួរណាតអញ្ចឹងលោកឡើងនឹងមិនដណ្ដើមយកពីណាទេប៉ុន្តែសមត្ថភាពលោកគេគួរតែឲ្យធ្វើអញ្ចឹងព្រោះមនុស្សនោះវាមានប្រយោជន៍អារបៀបអញ្ចឹងវាមិនមែនជាការដណ្ដើមគ្នាទេវាមានតែលោកមិនចង់ធ្វើទៅទៀតប៉ុន្តែថាព្រោះអ្នកណាឲ្យវាល្អជាងនឹងបានលោកវាមានប្រយោជន៍អញ្ចឹងបានគេឲ្យធ្វើទៅអារបៀបអញ្ចឹងមិនមែនជាការដណ្ដើមគ្នាទេអាគ្មានសមត្ថភាពវាចង់បានអាហ្នឹងទៅយ៉ាប់នឹងចឹងអញ្ចឹងប៉ុណ្ណឹងចុះហើយសំណួរទី3ញោមថ្ងៃហ្នឹងអ្នកខ្លះក៏ហក់មនុស្សថាទៅដល់ឋានប្រជុំនេះអបាត់ណាឥឡូវញោមហ្នឹងដែលលឺទេដែលលឺទេគេមានទៅដល់ឋានប្រជុំនេះមានវីដេអូទៀតណាតុងគុយទៅទៀះមូសនៅក្នុងឋានប្រជុំមេហ្នឹងអាត្មាមើលដែរវីដេអូហ្នឹងហើយគេផ្សាយតាមផេកតាម Facebook អីនិយាយពីអ្នកជេបើយើងគិតពិចារណាបន្តិចទៅថាគួរឲ្យសង្វេគណាស់ញោមសប្តាហ៍ថ្ងៃហ៎យើងនៅមានធัวរបស់ព្រះសម្មាសម្ពុទ្ធជាដើមទុនសម្រាប់គិតសម្រាប់ពិចារណាប៉ុន្តែយើងនៅតែជឿផ្ដេសផ្ដាស់អញ្ចឹងចុះតម្រាំតែបន្តិចទៀតទៅអស់ធัวព្រះអង្គទៅមិនអស់គឺថាអស់មានអ្នកចេះធัวព្រះអង្គសម្រាប់ពយលណាអាត្មាខណ្ឌលើកចឹងថាអស់អ្នកចេះពយលហេតុផលនៅក្នុងធัวព្រះអង្គហ្នឹងតើជំនឿផ្ដេសផ្ដាស់ហ្នឹងវានឹងកើតឡើងប្រមាណដងទៀតញោមគិតមើលឥឡូវពាក្យថាហេតុផលកម្មផលហ្នឹងមានអ្នកពយលនៅឡើយតែនៅតែមានគេកុហកបាននៅតែមានគេប្រឆោតបានចុះតម្រុំតែអ្នកអត់មានអ្នកបយលទៀតតើវានឹងទៅជាយ៉ាងណាវាមិនល្ងឹតឆឹងណាព្រះពុទ្ធត្រាស់ដើម្បីអីព្រះពុទ្ធត្រាស់ដើម្បីផ្ងាមនុស្សណាញាតិញោមប្រសិនបើមិនដើម្បីផ្ងាមនុស្សព្រះអង្គមិនចាំបាច់ទៅត្រាស់ទេមុននឹងត្រាស់ដឹងមួយថ្ងៃចិត្តភ្លឺនឹងព្រះអង្គសុបិន5រឿងនេះគឺជាយល់សពចុងក្រោយរបស់ព្រះសម្មាសម្ពុទ្ធបន្ទាប់ពីត្រាស់ដឹងហើយព្រះអង្គឈប់យល់សពមួយជីវិត45ឆ្នាំទៀតអត់ដែលយល់សពទេសុបិនទី1ដែលហៅថាសមហាសុបិនទី1ព្រះអង្គទ្រង់ឃើញថាព្រះអង្គផ្ទំផ្ងាលើផែនដីកើយភ្នំហេមពៀនព្រះហោះស្ដាំសណ្ដោកចុះទៅសមុទ្រទិសខាងលិចព្រះហោះឆ្វេងសណ្ដោកចុះទៅទិសសមុទ្រទិសខាងកើតព្រះបាទទាទាំងគូសណ្ដោកចុះទៅសមុទ្រទិសខាងត្បូងព្រះអង្គតើនឡើងមុនពេលដែលនាងសជាតាប្រគិនចង្ហាន់នឹងព្រះអង្គកាត់ដោយខ្លួនឯងថាទ្រង់ផ្ទំលើផែនដីជាពពៈនិមិត្តថាយើងពិតជាបានត្រាស់ថ្ងៃនេះផ្ទំផ្ងាជាពពៈនិមិត្តថាបន្ទាប់ពីយើងត្រាស់ហើយយើងនឹងទៅផ្ងាមនុស្សទាំងឡាយដែលកំពុងតែមានជំនឿផ្កាប់មុខបើត្រាស់មិនដើរផ្ងាអ្នកដតីទេធ្វើបច្ចេកពុទ្ធទៅអញ្ចឹងពុទ្ធមាន2ព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធដែលលើនេះព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធគឺត្រាស់ដឹងសច្ចធម៌ដឹងហេតុផលនៃសច្ចធម៌ដូចគ្នាតែមិនខ្វល់ខ្វាយដើរប្រាប់គេទេត្រាស់ហើយទៅនៅពីម្នាក់ឯងនិងព្រះបច្ចេកពុទ្ធតែព្រះពុទ្ធខកពីព្រះបច្ចេកពុទ្ធត្រាស់ហើយគឺយកអ្វីដែលជាការពិតនឹងមកប្រាប់មនុស្សអាត្មាឃើញគេប្រហោះតាមនេះបើនិយាយពីក្មេងក្មេងសួរអាត្មាពីប្រទេសផ្សេងផ្សេងច្រើនតាមអ៊ីនធឺណិតតាមអីពីកូរ៉េពីថៃពីបារាំងពីណាពីណីញ៉ាំមកប្រហែលជាមិនតិចជាង2-300សំណួរទេមិនតាន់បានឆ្លើយអស់ផងនឹងឆ្លើយថាម៉េចផង
ហើយសំណួរមួយដែលគេសួរថាហេតុអីបានជាយើងបណ្ដោយឲ្យមនុស្សដើរកុហកគេអញ្ចឹងអាត្មាថារឿងនេះអាត្មាគ្មានសិទ្ធិទៅបំបត្តិគេទេអាត្មាមានសិទ្ធិត្រឹមតែពន្យល់មនុស្សទាំងឡាយឲ្យវិនិច្ឆ័យទៅលើរឿងហ្នឹងពីព្រោះសំបីព្រះពុទ្ធក៏គ្មានសិទ្ធិបំបត្តិជំនឿរបស់គេបានដែរតែហត់ដូចជាសម័យព្រះអង្គត្រាស់ដឹងមានអ្នកបួសមានអ្នកប្រព្រឹត្តនេះប្រព្រឹត្តនោះខ្លះធ្វើតាមឆ្កែខ្លះទៅគោរពឆ្កែគោរពគោមានក៏គោក្តីអញ្ចឹងព្រះពុទ្ធគ្មានសិទ្ធិទៅបំបត្តិការធ្វើរបស់អ្នកដតីបានទេក៏ប៉ុន្តែព្រះអង្គមានសិទ្ធិក្នុងការពន្យល់ឲ្យមនុស្សយកខួរក្បាលយកមកគិតថាណាត្រូវណាខុសឲ្យធួដែលជាដើមទុនសម្រាប់គិតយើងមានដើមទុនសម្រាប់គិតញាតិញោមគឺមានបញ្ញាញាណរបស់យើងសម្រាប់គិតគេសួរព្រះអង្គញឹកណាស់គេសួរថាសាសនាក្នុងលោកមានច្រើនហើយបបួលឲ្យជឿថាមានតែតាមនេះទេល្អតាមនោះមិនល្អមានតែតាមនេះទេល្អតាមនោះមិនល្អតើខ្ញុំគប្បីធ្វើយ៉ាងណាសំណួរនេះសម័យនោះក៏ត្រូវសម័យនេះក៏ត្រូវដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាសូមអ្នកកុំយកជំនឿមកដាក់ក្នុងខួរក្បាលមុនគិតឲ្យសោះចូលអ្នកពិចារណាគ្រប់ហេតុការណ៍ទាំងអស់ដោយបញ្ញាញាណរបស់អ្នកបើឃើញថាអំពើនោះពាក្យនោះនាំមកនូវប្រយោជន៍ដល់ខ្លួនឯងនិងដល់អ្នកដទៃជាការធ្វើឲ្យខ្លួនឯងមានភាពភ្លឺស្វាងអាចវិនិច្ឆ័យនៅក្នុងរឿងសមហេតុផលបានអ្នកទទួលយកទៅតថាគតក៏មិនបាននិយាយថាសាសនាតថាគតល្អជាងគេដែរយើងត្រូវការតែអ្នកណាមកជាមួយនឹងសទ្ធានិងបញ្ញាឃើញទេដូចស្មើលើកពីដើមអញ្ចឹងមានសទ្ធាហើយនឹងបញ្ញាមកជាមួយសទ្ធានិងបញ្ញាអញ្ចឹងបានព្រះអង្គមុននឹងបរិណិព្វានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកមកដោយបំណងណាមិញមកដោយប្រយោជន៍ណាអ្នកចូលញ៉ាំងប្រយោជន៍នោះឲ្យបានសម្រេចដោយសេចក្តីមិនប្រមាទកុំធ្វេសប្រហែសនឹងអញ្ចឹងអានេះដូចជាចម្លើយដែលឆ្លើយទៅក្មេងៗទាំងអស់ដែលសួរអាត្មាដែរថារឿងដែលត្រូវទៅបញ្ឈប់អ្នកដែលធ្វើអញ្ចឹងវាមិនមែនជាទូនាទីរបស់អាត្មាទេវាទូនាទីរបស់មន្ត្រីសង្ឃជាទូនាទីរបស់ក្រសួងធម្មការអញ្ញាធម៌ដែនដីដែលគួរតែយកចិត្តទុកដាក់រឿងហ្នឹងពីព្រោះអ្នកទាំងអស់គ្នាគឺជាអ្នកមានមាត់ប្រៃក្នុងការនិយាយអាត្មាមិនត្រឹមតែមានសិទ្ធិពន្យល់ណាខុសណាត្រូវតែប៉ុណ្ណោះហើយមានសិទ្ធិពន្យល់បរិស័ទទាំងអស់សរុបមកវិញក្នុងពិភពលោកសម័យណាក៏ដូចសម័យណាมันអាចអ្នកណាម្នាក់ធ្វើឲ្យអស់មនុស្សអាក្រក់ទេក៏ប៉ុន្តែយើងអាចពន្យល់មនុស្សឲ្យស្គាល់អ្វីអាក្រក់អ្វីដែលល្អដូចផ្លូវយើងយើងមិនអាចធ្វើឲ្យផែនដីទាំងមូលស្មើស្រឹបដូចបាតថាសនោះទេក៏ប៉ុន្តែយើងអាចពន្យល់មនុស្សឲ្យស្គាល់ផ្លូវណាដែលគួរដើរផ្លូវណាដែលមិនគួរដើរប៉ុណ្ណឹងណាมันអាចថាទេអីផ្លូវទៅនេះក្លុកធ្វើម៉េចឲ្យអស់ក្លុកតានេះតពាំងតានេះអូតានេះជ្រោះទៅទៅជាមួយវាទៅមុខមិនរួចមែនទេមិនក៏ឆ្លើយអញ្ចឹងថាអីឡូវនេះយើងដឹងថានៅនេះវាអញ្ចេះនៅនោះវាអញ្ចោះឥឡូវសម័យហ្នឹង4 10 20ឆ្នាំមកប្រកាសជាការរឿងអីផ្សេងទៀតយើងកំចាត់មិនអស់ទេកំចាត់មិនអស់ទេបំបត្តិមិនអស់ទេពីមុនល្បីលោកតាល្ងងញញឹមដែរល្បីហ៎ល្បីលោកតាល្ងងហ៎គាត់ថាគាត់ល្ងងប៉ិនយាយទៅជឿបោជាលុយរាប់ម៉ឺនអាត្មាថាលោកតានឹងអត់ល្ងងទេអ្នកទៅបោជាបានល្ងងគាត់ប្រកាសថាខ្លួនគាត់ល្ងងតែនៅតែប្រឆោតលុយយាយបានពីណាល្ងងជាងហ្នឹងហ៎ដល់ឥឡូវដូចធ្វើវីដេអូកុហកតែទៅដល់ប្រជុំអ្នកប្រជុំអីអាត្មាដំបងឡើយក៏គិតថាសង្វេគសាសនាចេញចេះប៉ុន្តែវាអត់មានរឿងអីគួរភ័យបារម្ភទេអ្វីដែលគួរភ័យបារម្ភគឺបរិស័ទអត់ព្រមស្ដាប់ធូរនឹងដើម្បីឲ្យចេះហេតុផលទេអញ្ចឹងបានអាត្មាចេះតែដាស់តឿនញាតិញោមថា
ជីវិតអាត្មាគ្មានច្រើនទេខ្លួនអាត្មាក៏អត់មានច្រើនដែរអាត្មាបានលះបង់ដើម្បីដើរពយល់អញ្ចឹងហើយក៏គ្មានចង់ឲ្យបានអីមកវិញដែរគ្រាន់តែចង់ឲ្យញាតិញោមនឹងធ្វើខ្លួនឲ្យសមទទួលនៅការលះបង់តែប៉ុណ្ណោះគឺស្ដាប់ឲ្យយល់អំពីអ្វីដែលអាត្មានិយាយនឹងតែប៉ុណ្្នឹងតែប៉ុណ្្នឹងទេប៉ុន្តែការទេសនាតាមបុណ្យរាល់ថ្ងៃអាត្មាលែងចង់ដើរទេដោយសារអីដោយសារជាការទេសបង្គ្រប់កិច្ចតែប៉ុណ្ណោះមិនមែនទេសដើម្បីទទួលយកចំណេះដឹងទេភ័យច្រើនគឺអញ្ចឹងខ្លាំងខ្លះកេះគ្នាអាទូរស័ព្ទនឹងទេសទេសហើយបត់មិនធម្មតាទេចេញមកសិនឆ្លើយប្រាប់មកឆ្លើយប្រាប់មកអាត្មាទៅទេសមិនកើតមានថាមិនទុកពិធីសំដែងធម៌ជាការសំខាន់ណាព្រះសម្មាសម្ពុទ្ធសំដែងសោះសូសង្ឃលិបតិបញ្ញាឬក៏ធម្មទានឈ្នះអស់ទានទាំងពួងយើងគិតមើលដូច្នេះរាល់ពេលទេសបើអាត្មាមិនបង្កើតពាក្យមិនមែនថាបង្កើតទេមិននាំពាក្យអីឲ្យញាតិញោមបានយល់មួយទេមិនអស់ចិត្តបើទេសឲ្យនៅតែដដែលមានន័យថាវាអត់ប្រយោជន៍អីសោះមកចុះមានចិត្តអីហ្មងពោសាទនោះឆ្ងាយដែរនោះមែនទេហ្នឹងហើយកាន់មកដល់ទេសហេលោកទេសដូចព្រោះដល់ព្រោះព្រោះឲ្យប៉ិនសួរថាយកទៅធ្វើអីកើតអត់សំបីតែនិទានរឿងនិយាយពីអានិសង្ឃក៏ដោយឧទាហរណ៍ដូចសាលមេមាទេពីរឿងព្រះពាកលៈអញ្ចឹងញាតិញោមគាត់កសាងព្រះពាកលៈមួយហើយគាត់មានសេចក្តីប្រាថ្នាថាសូមឲ្យកាត់ជាតិណាណាកុំឲ្យមានរោគឲ្យមានសុខភាពល្អដូចព្រះពាកលៈអញ្ចឹងបើធ្វើតែប៉ុណ្ណេះណាណាក៏គេចេះធ្វើដែរធ្វើប្រាថ្នាយ៉ាងនេះណាណាក៏គេចេះធ្វើដែរទានបែបនេះហៅថាទានជាប់នៅក្នុងសង្សារវដ្តមិនមែនថាមិនឲ្យចង់បានទេបានចុះប៉ុនយើងទៅសួរព្រះពាកលៈខ្លួនឯងយើងសិក្សាពីវិសាខាក៏ដោយសិក្សាពីអនាថាបណ្ឌិតក៏ដោយពិសេសបុណ្យកឋិនធម្មកថាតែងតែទេសអំពីអានិសង្ឃបានរូបស្អាតចេញលយវិសាខាអាយុ60ដូចពេញកមុំអីចឹងគឺឯងចង់បានមែនទេចង់ទេឥឡូវអាត្មាឧទាហរណ៍ថាបើមានគេលក់ថ្នាំមួយថ្ងៃត្រូវលេបមួយក្រប$10ប៉ុន្តែរសាវ័យឲ្យដូចអាយុ20រហូតដល់អាយុ60ទិញអត់ទិញឥឡូវនោះមិនជឿទេប៉ុន្តែប្រសិនបើហ្នឹងឯងកុំថា10 20ក៏មានអ្នកទិញដែរប៉ុន្តែឥឡូវអ្នកអាត្មាចង់បញ្ជ្រាបថាតើស្ដាប់ធម៌យ៉ាងម៉េចឲ្យវាបានបញ្ញាពីការស្ដាប់រឿងបើយើងស្ដាប់ពីរោះត្រឹមរឿងអត់មានបញ្ញាទេដូចស្ដាប់ចម្រៀងកំសាន្តអញ្ចឹងអត់ស្ដាប់ព្រះអនន្តអរន្តល្អចេះហីព្រោះណាអនន្តល្អណាវាល្អសម្រាប់តែអនន្តទៅណាវាអត់សម្ល្អសម្រាប់យើងស្ដាប់ហើយវាមានប្រយោជន៍វាទល់តែយកគតិណាមួយនៃការស្ដាប់នឹងយកមកបដិបត្តិនៅក្នុងជីវិតរបស់យើងឲ្យបានប្រយោជន៍ដែរអានឹងហើយជាអានិសង្ឃនៃការស្ដាប់ធម៌ចុះបើនិយាយពីព្រះល្អតែព្រះទៅនិយាយពីអនន្តល្អតែអនន្តទៅនិយាយពីវិសាខាល្អតែវិសាខាទៅយើងនៅកកិច្ចត្រែលបានប្រយោជន៍អត់ឧទាហរណ៍យើងមើលផ្សាយពាណិជ្ជកម្មពីការថែរក្សាសុខភាពពេទ្យគេប្រាប់ថាឲ្យពិសាទឹកឆ្អិនអញ្ចឹងទៅហីល្អណាប៉ុន្តែនៅតែផឹកទឹកឆៅដែរសុទ្ធតែបានប្រយោជន៍អត់អត់អញ្ចឹងវាទាល់តែបានគំនិតណាមួយជាចំណេះដឹងណាមួយយកមកដាក់នៅក្នុងចិត្តរបស់យើងហ្នឹងហើយកាលណាបញ្ញាវាចូលមកតាមការស្ដាប់ពិចារណាហេតុផលញាតិញោមចំណល់គ្រាន់តែការធ្វើបុណ្យនេះឈប់ឆ្ងល់ហ្មងឈប់ឆ្ងល់មិនមែនទេថាលែងខ្វល់ទេវាអស់មន្ទិលសង្ស័យតែហ្មងធ្វើសប្បាយចិត្តតិចក៏អស់ពីចិត្តពីពោះពីពងធ្វើល្មមក៏អស់ពីពោះពីពងវាលែងសង្ស័យថាខ្ញុំធ្វើចឹងទៅបានបុណ្យអត់វាអស់សំនួរនឹងអស់ហ្មងហើយឲ្យតែញាតិញោមចេញមកថាខ្ញុំធ្វើបុណ្យចឹងបានប្រមាណគឺជាកម្រិតដែលគេនៅកុហកបានទាំងអស់សុទ្ធតែជាកម្រិតគេនៅកុហកបានទាំងអស់ចឹងបានការអាត្មាទៅអូស្ត្រាលីញោមម្នាក់ក៏សួរអាត្មាគាត់មុនមកធ្វើបន់ស្រុកខ្មែរហ្នឹងគាត់ត្រូវធ្វើអីខ្លះបែបបយលពីបន់ហ្នឹងចប់ទៅគាត់ថាហេល្អណោះថាល្អហើយញោមបានស្ដាប់អាត្មាបើទៅសួរអាចារ្យខ្លះហ្នឹងអាចារ្យអត់ប្រាប់ចឹងទេណាគ្រាន់តែញោមទៅសួរថាតើខ្ញុំធ្វើបច្ច័យ4ត្រូវធ្វើអីខ្លះប្រកបជាឆ្ងាញ់មាត់គេអាអាមិនថាឲ្យអាចារ្យគ្រប់គ្នាទេណាអាចារ្យខូចខ្លះទេប្រកបជាកតកំងថានេះ4
អានេះ4អានេះ4អានេះចេះគ្រប់មុខដល់ហើយទៅក្រុមហ៊ុនចែកគ្នាមួយលោកថាអញ្ចឹងកុំទៅខឹងអាចារ្យខឹងលោកហើយញាតិញោមមើលអ្នកកាន់ពុទ្ធសាសនាដូចគ្នាមានអាចារ្យដឹកនាំទៅស្រុកខ្មែរយើងនឹងទេមកពីអីមកពីពេញកលោះពេញកមុំអត់តន់ចិត្តសូត្រធម៌ប៉ុណ្ណឹងនៅភូមិមាណាលោកសង្ឃខ្មែរសូត្រធម៌ចាញ់កមុំភូមិមាទេណាគេចេះខ្លួនគេជ្រះថ្លាប៉ុណ្ណាគេធ្វើប៉ុណ្ណឹងគ្មានដែលអាចារ្យណាប្រកបទេដល់អញ្ចឹងធ្វើមួយបានមួយពីរបានពីរអ្វីដែលយើងចេះខ្លួនយើងល្អអត់អូប៉ុន្មានបានន័យថាទេមកខេនឹងទៅឈប់ហៅអាចារ្យគ្រប់គ្នាងប់មែនទេអាចារ្យយើងនៅតែអញ្ជើញទួនាទីរបស់គាត់នាំយើងនមស្ការនាំយើងស្វាយបង្គំព្រះនាំយើងសមាទានសិលនាំយើងសូត្រធម៌អីផ្សេងផ្សេងគាត់ណែនាំអីបន្ថែមទៅក៏ប៉ុន្តែធ្វើអ្វីអ្វីយើងមានសទ្ធាជ្រះថ្លាប៉ុណ្ណាគឺជាការសម្រេចចិត្តរបស់យើងនេះទៅជាសម័យបុណ្យពិតប្រាកដយល់ពាក្យសម័យបុណ្យណាសម័យបុណ្យគឺម្ចាស់បុណ្យពិតប្រាកដគឺធ្វើមិនមែនក្រោមអំណាចលោភៈទោសៈមោហៈទេម្ចាស់ពិតប្រាកដខ្ញុំយល់ថាការធ្វើយ៉ាងនឹងល្អបានខ្ញុំធ្វើនឹងហើយទៅសួរអាចារ្យសួរលោកគ្រាន់តែសួរផ្ទៀងផ្ទាត់បើខុសខ្ញុំកែហើយគេបញ្យល់រហូតដល់ត្រូវបានយើងធ្វើនេះធ្វើប៉ុណ្ណាបានប៉ុណ្ណឹងដូចយើងធ្វើស្រែអញ្ចឹងបើយើងយល់អំពីវិធីសាស្ត្រនៃការធ្វើស្រែសាប្រុសយ៉ាងណាយើងដឹងដោយខ្លួនយើងប្រកបជាបានផលល្អតែបើយើងគ្រាន់តែចេះសូត្រតាមគេថាត្រូវប្រុសអញ្ចឹងត្រូវអញ្ចឹងដោយមិនយល់ពីខ្លួនឯងច្បាស់លាស់ប្រកបជាមិនបានផលល្អទេស្ដាប់ធម៌យ៉ាងម៉េចឲ្យបានបញ្ញាជាទិសដៅរបស់ព្រះសម្មាសម្ពុទ្ធឲ្យវាមានគិតថាហេតុអីបានអញ្ចឹងហេតុអីបានអញ្ចឹងបណ្ដោះគំនិតនឹងញាតិញោមបើញាតិញោមស្ដាប់ធម៌ដើម្បីចង់តែបានអានិសង្ឃណាមិនមែនជាហេតុនៃការបានបញ្ញាទេទេសនាស្រួលបំផុតគឺទេសនាពីអានិសង្ឃឧទាហរណ៍ទៀនមានអានិសង្ឃមែនទី1កើតចិត្តណាមានទ្រព្យសម្បត្តិច្រើនទី2គេស្រឡាញ់រាប់អានច្រើនទី3មានសេចក្តីក្លាហានអានិសង្ឃងាយទេសបំផុតគ្មានអីពិបាកទេតែលំបាកបំផុតគឺពន្យល់មនុស្សឲ្យយល់ហេតុផលពិតប្រាកដមែនបង្កប់ឲ្យធ្វើក៏មិនពិបាកដែរតែពន្យល់មនុស្សឲ្យយល់ទៅពិបាកតែការយល់ដឹងមនុស្សដែលយល់ដឹងនឹងហើយដែលជាអ្នកត្រួតត្រងនៅព្រះពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធឲ្យគង់វង្សចុងក្រោយធម៌5មេតិកាទៀតដែលអាត្មាចង់លើកឡើងបញ្ជាក់ថាព្រះពុទ្ធសាសនាមិនមែនរីចម្រើនព្រោះមានសេនាសនៈច្រើនមិនមែនរីចម្រើនព្រោះមានបរិស័ទច្រើនជួនកាលបរិស័ទច្រើននឹងជាអ្នកកំតិចពុទ្ធសាសនាក៏មានដែរដូចគ្នានឹងយើងជិះនៅលើសំពៅមិនប្រកាសថាមានគ្នាច្រើននៅលើសំពៅនឹងសំពៅនឹងសវត្ថភាពទេបើគ្នាច្រើនហើយឆ្លោះគ្នាឬក៏គិតតែប្រយោជន៍ផ្ទាល់ខ្លួនឧទាហរណ៍សំពៅនឹងធ្វើពីក្លំច័ន្ទដល់តែលើគេនិយាយថាក្លំច័ន្ទបើយកទៅលក់ទៅបានលុយច្រើនណាហើយសັບកលេសទៅអាក្តារសំពៅនោះសិតតែក្លំច័ន្ទមកផ្ទះចេះនាំគ្នាទៅកកាយយកអានោះញាតិញោមសម័យបន្តិចនឹងសំពៅនឹងមិនយ៉ាងណាមិញនៅក្នុងសាសនានេះបើអ្នកដឹកនាំទាំងឡាយហ្នឹងមានគំនិតថាចង់រស់ស៊ីនៅក្នុងសាសនាហ្នឹងហើយអ្នកហ្នឹងហើយជាអ្នកបំផ្លាញព្រះពុទ្ធសាសនាដូចជាអ្នកបំផ្លាញសំពៅហ្នឹងអញ្ចឹងយល់អត់មិនមែនអ្នកនៅលើគោកមកបំផ្លាញសំពៅហ្នឹងទេអញ្ចឹងបានព្រះអង្គសរុបមកថាអ្នកដែលធ្វើឲ្យតថាសាសនាតថាគតរីចម្រើនឬក៏មិនរីចម្រើនមិនមែនអ្នកកាន់សាសនាដតីទេគឺកូនចៅតថាគតនេះឯងយល់ទេបើគេសួរថាតើអ្នកណាតធ្វើឲ្យពុទ្ធសាសនានឹងអាប់អន់ឆ្លើយថាម៉េចគឺអ្នកកាន់ពុទ្ធសាសនានឹងតែម្ដងដោយប្រងសម្ដែងមួយទៀតឲ្យយើងពិចារណាថារបស់ណាដែលធ្វើឲ្យមាសអន់សម្ផស្សគឺរបស់ដែលវាដោះជាប់នឹងមាសគឺស្នឹមមាសឃើញអត់របស់ណាដែលធ្វើឲ្យដែកនឹងកាន់តែដាច់គឺច្រេះដែលវាកើតពី
ពីដៃទាំងឯងអញ្ចឹងអ្នកដែលធ្វើឲ្យពុទ្ធសាសនាអាប់អន់មិនមែនយេស៊ូវមិនមែនអ៊ីស្លាមមិនមែនអារិយមិនមែនអ្នកតាមិនមែនព្រះបិសាចទេគឺអ្នកដែលកាន់នេះឯងឥឡូវបើថាអញ្ចឹងចុះធ្វើម៉េចបានរីកចម្រើនចុះមានចំណុច5ទី1នៅក្នុងសង្គមពុទ្ធបរិស័ទហ្នឹងសិក្សារៀនសូត្រឬក៏ស្ដាប់នៅអវត្តរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពទី2ស្វាធ្យាយមានន័យថារាល់ពាក្យដែលចេះចាំហ្នឹងរំលឹកវាកុំឲ្យវាភ្លេចទី3ត្រួតត្រង់ទុកទៀតទី4ចាំឲ្យមិនមែនសូត្រតាមតែគ្រូបរៀននេះយកមកគិតតើត្រឹមត្រូវអត់ពាក្យហ្នឹងមានន័យថាម៉េចពពុទ្ធនិយាយអញ្ចឹងមានន័យថាម៉េចទៀងទាត់ជាមួយអ្នកចេះដឹងក្នុងធម៌ហ្នឹងឲ្យវាច្បាស់កាលណាបើច្បាស់ហើយចំណុចចុងក្រោយគឺបដិបត្តិដោយសេចក្តីគោរព5ចំណុចនេះគឺជាចំណុចដែលធ្វើឲ្យព្រះពុទ្ធសាសនារីចំប្រាណ5ចំណុចផ្ទុយពីនឹងគឺមិនស្ដាប់មិនសិក្សាមិនស្វាធ្យាយមិនត្រួតត្រងមិនពិចារណាហេតុផលមិនគោរពប្រតិបត្តិនេះឯងជាហេតុកំតិចដូចអ្នកជាសំពៅក៏អាចពន្លិចសំពៅនឹងហើយបើយើងអត់គិតទេណាទុខខឹងនៅនេះទុខខឹងនៅនោះកូនសិស្សអាត្មាមួយលោកថាលើគេផ្សាយយេស៊ូវខឹងមកឯលោកមានធំឲ្យសាច់ដុំប៉ុណ្ណាណីលោកថាចង់តដាល់ពួកអរអស់ហ្នឹងរបៀបស្រឡាញ់ពុទ្ធសាសនាបែបនេះរបៀបដូចស្រឡាញ់សាសនាដូចខ្លាឃ្មុំម្ចាស់ស្រឡាញ់ម្ចាស់អញ្ចឹងខ្លាឃ្មុំវាស្រឡាញ់ម្ចាស់ដេកវាអង្គុយបក់រុយដល់រុយហ្នឹងវាចេះតែទុំច្រមុះម្ចាស់ខឹងពេកក៏លុកលើកដុំថ្មគប់រុយដល់តែគប់រុយទៅរុយវាទៅបាត់ទៅវាមិនខ្មិចវាបែកច្រមុះប្រសិនបើយើងប្រើអំពើហិង្សាក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាយើងចង់ឈ្នះអ្នកកាន់សាសនាដទៃដោយប្រើអំពើហិង្សានោះណាជាការបង្ហាញពីភាពល្អរបស់យើងអត់ទេព្រោះតែពុទ្ធសាសនាបើយើងគិតពីសមាជិកមិនស្មើនឹងយេស៊ូវមិនស្មើនឹងអ៊ីស្លាមទេប៉ុន្តែហេតុអីបានជាអង្គការសហប្រជាជាតិឲ្យឈ្មោះថាពុទ្ធសាសនាជាសាសនាសន្តិភាពបានមិនមែនយកចំនួនទេគឺយកទង្វើនិងទ្រឹស្ដីដែលអាចអប់រំមនុស្សបានអត់យល់អត់ហ្នឹងហើយអង្គការសហប្រជាជាតិរហូតឲ្យថ្ងៃវិសាខបូជាថ្ងៃកំណើតរបស់ព្រះសម្មាសម្ពុទ្ធថ្ងៃត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធថ្ងៃចូលនៅពេលរបស់ព្រះសម្មាសម្ពុទ្ធថាជា International Day គឺជាថ្ងៃសន្តិភាពនៃពិភពលោកអ្នកណាដើរតាមធម៌អហិង្សារបស់ព្រះសម្មាសម្ពុទ្ធនឹងធ្វើឲ្យពិភពលោកសន្តិភាពអញ្ចឹងយកវិធីទៅដាល់គេយកទៅធ្វើអត់អត់ទេគឺសេចក្តីល្អរបស់យើងមែនទេសប្តាហ៍ថ្ងៃនឹងមិនដឹងថាណាកែណាញាតិញោមឯងគេទៅតែធ្វើសកម្មភាពអីអីអញ្ចឹងហើយតែអ្នកមុនល្មមឥឡូវមកវាល្បីកសែតវីដេអូកាន់តែច្រើនឡើងឆានឡើងក្មេងៗគេសួរឥឡូវហ្នឹងអស្ចារ្យមួយទៀតយាយតាហ្នឹងដើរអាតម្រៀបខ្លួនឲ្យព្រះសិអាគេដើរជន់ដើម្បីឲ្យវាមានសេរីសួស្តីអីល្ងងយ៉ាងនេះដើរអញ្ចឹងទៅវាមានកាន់ដៃម្ខាងម្នាក់អញ្ចឹងយាយតាតាហ្នឹងមកត្រោបខ្លួនឲ្យដើរជន់ឲ្យវាឡើងឋានសួគ៌ញាតិញោមចង់ហ៎ដាក់មកអាត្មាដើរជន់មកប្រាប់អំចូលពេទ្យដល់អញ្ចឹងអាត្មាថាអីហើយអាត្មាហ្នឹងឥឡូវហ្នឹងដល់ពេលមើលវីដេអូហ្នឹងទៅគេស្រែកអនុមោទនីអនុមោទនីឥឡូវហ្នឹងអាត្មានិយាយពីអនុមោទនីចង់ខ្មាស់ទេណាអនុមោទនីត្រូវមនុស្សអញ្ចឹងយកទៅប្រើដែរមិនដឹងម៉េចទៅហើយគឺធ្វើបលាំងគេទៅអង្គុយធ្វើដូចព្រះអាត្មាមិនថាអីទេគិតថាគាត់ហ្នឹងប៉កែហ្មិចប៉កែថាប៉កែហ្មងអីមនុស្សដែលគួរឲ្យបន្ទោសហ្នឹងគ្មានគាត់ហ្នឹងទេគឺយាយហ្នឹងតែមកញាតិញោមអ្ហាហើយអ្នកចិត្តសួរផ្ញើសបត់មកថ្មច្រើនមែនទេក្មេងៗអីថាឲ្យថ្មជួយផងជួយម៉េចខំសំដែងជាង10ឆ្នាំឯងព្រមស្ដាប់អូស្រឡះអញ្ចឹងទៅយាយកោតជាមិនរៀងតែមក
ចាញ់បោកគេមិនដឹងប្រមាណភ្លើងអីទេដូចថ្ងៃមុនម៉ែទៅមើលប៉ាហ៊ីមិនមែនទៅមើលជិះឡានទៅឈប់ឆាន់នៅតែនឹងឃើញប៉ាហ៊ីគេលេងចិត្តហ្នឹងហេប៉កែប៉ាហ៊ីហ្នឹងប៉កែលេងអាចកោក្លុកក្លុកចេញក្របស្គរក្លុកក្លុកទៅចេញលុយហ្នឹងឯងក្លុកច្បាស់ចាស់ហ្មងមើលទៅឃើញច្បាស់អាត្មាថាហេគាត់នេះតោះតែបន្តិចទេតោះតែគាត់ដាក់ផ្លាកថាប៉ាហ៊ីបើសិនតែគាត់ស្លៀកសពាក់សអង្គុយលើថ្មធ្វើអញ្ចឹងលុយសម្បើមកលើហ្នឹងមែនទេហើយមនុស្សទៅប្រាប់ត្រង់អត់ជួយគ្នាទេឈរទៅមើលគ្មានអ្នកទិញអីបន្តិចហ្នឹងហើយច្រើនតែទៀះដៃហូល្អមើលល្អមើលគ្នាខំលក់ឆ្នាំមានអ្នកទិញអាហ្នឹងត្រង់ណាប៉ាហ៊ីគាត់ធ្វើអញ្ចឹងមែនប៉ុន្តែមនុស្សត្រង់អាត្មាសរសើរឥឡូវសាកគាត់ឈប់ធ្វើអញ្ចឹងមើលហើយទាញតែកណាត់សមួយមករុំហើយអង្គុយលើថ្មក្លុកក្លុកជិញក្របពេជ្រក្លុកក្លុកជិញស្អីមើលសង្ស័យសាលារៀននេះអស់មនុស្សរៀនទេទៅអស់ហ្នឹងញាតិញោមអារៀនពីហេតុផលនេះចេះពិតប្រកបដោយម្សិលមិញស្មាននិយាយអញ្ចឹងថាបើប៉ុនយើងយល់ថាប៉ុននៅក្នុងចិត្តពិតមែនណាវាគ្មានទៅភ្ញាក់ផ្អើលអីព្រោះអារម្មណ៍ខាងក្រៅឯងដំណឹងលឺថាទេវតាមកជាខាងក្រៅឬខាងក្នុងខាងក្រៅឥឡូវប៉ិនធ្លាក់មកក្ដុកមុខយើងណាតើប៉ិននឹងជាខាងក្នុងឬខាងក្រៅប៉ិនគ្មានយកស្អីមកឲ្យយើងកើតទេឥឡូវយើងមើលប្រវត្តិប៉ិនមើលប្រពន្ធប៉ិនដបងមិន4កាលនោះមេខមៀននោះណា3ធ្វើបន់ជាមួយគ្នាទៅកើតជាប្រពន្ធនៅឋានទេវតា1អត់ធ្វើបន់ទៅកើតកុកឥឡូវអំណាចប៉ិនមកជួបកុកឲ្យមានទៅជួបកុកឲ្យទៅជាទេវតាកើតទេណាបានខិនមកឲ្យរសាសិលហ្នឹងឃើញអត់ប៉ិនណាមកជួយប្រពន្ធជាទីស្រឡាញ់ហ្នឹងអត់បានទេណាហើយយើងនៅប្រពន្ធប៉ិនពីកាលមែនអត់នឹងហើយទំរំទៅតាមជួយបានមិនធម្មតាមកឲ្យរសាសិលហើយឲ្យរសាសិល5ទី1ប៉ាណាងប់ហ្មងកុកស៊ីតត្រីវាចំមកតនឹងទី2អាតនីទានគ្មានប្របាក់ទេហ្នឹងទី3ក៏មិនប្របាក់ទី4ក៏មិនប្របាក់ទី5ក៏អត់ប្របាក់ដែរប្របាក់ជាងគេអាទី1ហ្នឹងត្មងប៉ិនសួរថានាងចង់បានអត្តភាពដូចគេទេចង់យើងមិនអាចជួយទៅទាំងរស់ចឹងបានទេមានតែនាងជួយខ្លួនឯងជួយម៉េចរក្សាសិលទៅរសាសិលភ្លាមងាប់ពីនឹងទៅមិនតាន់បានទៅកន្លែងប៉ិនមែនទេផងណាទៅកើតមនុស្សសិននឹងទៅអត់តាន់ដល់ទៀតព្រោះសិលនៅកុកហ្នឹងវាមានខ្លាំងអីវាមិនសូវចេះអីវាទៅកើតជានាងកុលធីតាទៅចាំជាតិណាចាំទៅរសាសិលឲ្យស្រុកហ្នឹងមានអ្នកចេះថែរសាសិលឯងអត់មានពុទ្ធសាសនាផងហើយប៉ិននោះចេះប្រមាលមើលទៀតណាប្រពន្ធអញទៅដល់ណាហើយអូទៅកើតជានាងក្រមុំប៉ិនទៅយកទៅប្រពន្ធអីកើតនេះណាវាខុសគ្នាហ្នឹងដែលចឹងទៅទៅជួយទៀតដើម្បីឲ្យនាងហ្នឹងកំភ្លេចឲ្យរសាសិលសិទ្ធផលសំសេចក្តីល្អហ្នឹងតទៅទៀតអញ្ចឹងប៉ិនទៅជួយជួយហ្នឹងមិនមកជួយជប់ទេណារឿងណាក៏ដោយរឿងណាញាតិញោមមើលដែលប៉ិនណាមកជួយជប់អោះនឹងបានប៉ិនលខោនទៅជប់ហ៎តែបើមិនមែនទេប៉ិនយ៉ាងច្រើនគ្រាន់តែមកជួយដាស់តឿនប៉ុណ្្នឹងឯងវាមានអីខុសពីហេតុផលហ្នឹងអត់ទេអស់ស្លាប់ពីហ្នឹងទៅទៀតបានទៅកើតកូនអសលឡោះតគ្នាបាននៅក្នុងកំណើតទេវតាដែរហ្នឹងបានធ្វើប្រពន្ធប៉ិនឥឡូវមើលខណ្ឌប៉ិននឹងយកប្រពន្ធទៅកើតទេវតាយ៉ាប់យកងាប់ធ្វើលហេមលហាមមកហ៊ុញអីលក់ផងអីផងហើយបើសិននឹងនាងនឹងមានសមត្ថភាពខំបំពេញសេចក្តីល្អទេណាតែបើសិនអត់សន្សំសេចក្តីល្អទេទៅរួចទេអញ្ចឹងបានថាអ្នកដែលមានធម៌ពិតប្រាកដឥឡូវយើងមើលនាងកុកហ្នឹងទម្រាំតែខ្លាយជាតិទៅជាទេពធីតាហ្នឹងសួរថាតើជាបុណ្យរបស់ប៉ិនឬក៏បុណ្យរបស់ខ្លួនឯងឃើញទេប៉ិនគ្រាន់តែបានដាស់តឿនប៉ុណ្្នឹងតែហ៎ព្រះសម្មាសម្ពុទ្ធក៏អញ្ចឹងព្រះសម្មាសម្ពុទ្ធឯណាដែលមកជប់មនុស្សឲ្យទៅជាទេវតាទាំងរស់នោះអត់ទេវាមានតែចេះមើលនៅណាចិត្តងប់ទៅព្រះអង្គទៅប្រោសប្រោសនោះមិនប្រោសឲ្យរស់ទេគាត់ថាមនុស្សដែលស្លាប់ទៅអត់មានបុណ្យកុសលជាប់នឹងសន្តានចិត្តវាអត់ល្អ
ចឹងមនុស្សដែលបំរុងស្លាប់ហើយឲ្យនាងនឹករលឹកបុណ្យកុសលដូចនាងស្ពេសកាធិតាអីអីចឹងអញ្ចឹងយល់អត្តន័យនៃការប្រោសរបស់ពុទ្ធទៅគេដើរជន់លែងបានហើយហើយចុះយាយយាយទៅដេកឲ្យគេជន់ហ្នឹងវាមិនខ្មិចគ្មានអីក្រៅពីជំនឿហ្នឹងឯងជំនឿនេះធ្វើឲ្យមនុស្សស្លាប់គ្នាក៏បានដែរណាញាតិញោមហើយអាត្មានិយាយនេះក៏ដូចជាឆ្លើយទៅក្មេងៗណាថាល្មមឈប់សួរទៅរឿងហ្នឹងនិយាយរៀនយល់ខ្លួនឯងខ្លះអាត្មានិយាយរឿងអូមអាមក្តាមដុតអារឿងជឿផ្ដេសផ្ដាសហ្នឹងនិយាយឡើងគឺខឹងអាត្មាមកប្រទេសហើយហ្នឹងប៉ិននិយាយដើម្បីអីវាសមហ៎សម័យនេះសម័យអ៊ីនធឺណិតសម័យទំនើបដល់មែនទេអាត្មាគិតថាសម័យទំនើបគេបោកមិនបានតាមពិតសម័យទំនើបគេស្រួលបោកជាងមុនព្រោះសម័យមុនឧទាហរណ៍តកុហកទៅដល់ឋានបជុងនេះអីមានអីផុសតាងសម័យនេះគេថតកាត់តទៅផ្សាយទៅទៅដល់បជុងនេះបាទមើលវីដេអូនិយាយថ្វាយអង្គមតាមវីដេអូអនាថាបណ្ឌិតឆ្លប់ជូបទេវតាជាញឹកប៉ុន្តែទេវតាណានិយាយមិនស្រួលស្ដីឲ្យរត់គ្មាននៅទេណាញញោមតាមពិតនៅក្នុងធัวក៏ព្រះអង្គឲ្យមានទេវតានុសតិទេវតានុសតិមានន័យថារលឹកទេវតាលោកពន្យល់យ៉ាងច្បាស់ថារលឹកទេវតានេះមិនមែនរលឹកទេវតាយកមកជាទីពឹងទេអត់ទេរលឹកឃើញដូចយើងរៀនអញ្ចឹងអូព្រំទេវតាគេមានសម្បត្តិយ៉ាងនេះយ៉ាងនេះគេអាយុវែងយ៉ាងនេះយ៉ាងនេះគេមានសេចក្តីសុខយ៉ាងនេះយ៉ាងនេះព្រោះអីណរៀនរលឹកអញ្ចឹងដល់រលឹកទៅថាអូគេមិនមែនបានឯងទេគេបានដោយសារការសន្សំបុណ្យកុសលដោយការចម្រើនចិត្តមេត្តាដោយការឲ្យទានដោយការរក្សាសីលដោយការចម្រើនឈានដល់ជ្រះថ្លាអញ្ចឹងទៅដឹងថាអពូជរបស់ទេវតានៅតំណែងអញ្ចឹងក៏លេចមកខ្លួនយើងវិញថាអពូជទេវតាមាននៅក្នុងខ្លួនអញដែរតានឹងរក្សាសិលអញក៏រក្សាហើយធ្វើទានក៏ធ្វើចម្រើនមេត្តាក៏ធ្វើណាឧបមាអញ្ចឹងយើងដើរទៅភ្នំពេញឃើញវិឡាខ្ពស់ខ្ពស់អីអស្ចារ្យដល់ហើយដល់ចូលស្រួលគេចាប់ចេញឥឡូវហ្នឹងបោះគេនៅតែបោះគេប៉ុន្តែយើងដឹងថាម៉េចបានគេធ្វើអានឹងបានអស្ចារ្យណាអូមកពីគេមានលុយដកកលេចមកមើលលុយសួរគេមើលលុយភ្នឹងធ្វើអស់ហ្មងអស់តែ1លានដុល្លារហ្នឹងដល់មកបើក្នុងហប់យើងមានដល់2លានដុល្លារនោះហ្នឹងដូចចឹងអហ្មងថ្ងៃណាធ្វើចង់បានហ្នឹងថ្ងៃណាក៏បានដូចគ្នានឹងយើងអាត្មាទេហោះហ្នឹងកំណើតទេវតានេះគ្មានអីអស្ចារ្យទេអស្ចារ្យគឺពូជរបស់ទេវតាដូចវិឡាហ្នឹងចឹងវិឡាហ្នឹងអត់មានអីអស្ចារ្យតទៅទៀតទេព្រោះវិឡាហ្នឹងធ្វើអស់តែ1លានដុល្លារទេរីឯអញនៅក្នុងធនាគារអញមានដល់ទៅ2លានដុល្លារអញ្ចឹងធ្វើវិញមានឲ្យធំជាងហ្នឹងក៏បានដែរសភាពដែលយើងរលឹកទេវតាមកជាទេវតានុសតិហ្នឹងគឺអញ្ចឹងមិនមែនទៅរលឹកទេវតាឲ្យមកជួយយកទៅណាកើតទេរៀនធម៌នឹងរៀនឲ្យវាអញ្ចឹងទេយើងនៅតែរៀនពីទេវតានៅតែរៀនពីព្រំប៉ុន្តែដឹងពូជព្រំហ្នឹងវាមិនខ្មិចសត្វលោកប្រព្រឹត្តទៅតាមកម្មព្រំហ្នឹងក៏ប្រព្រឹត្តទៅតាមកម្មបអិនហ្នឹងក៏ប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនអញ្ចឹងបុណ្យរបស់គេវាស័ក្តិសមបានអញ្ចឹងបច្ចេកវិទ្យាកាន់តែទំនើបភាពកុហកបោកប្រាស់កាន់តែទំនើបដូចគ្នាដែរឧទាហរណ៍មិនបាច់មើលអីមើលតែផ្សាយពាណិជ្ជកម្មមកដល់ហើយថ្មីពិសេសមិនដែលនរណាប្រកាសថាមកដល់ហើយរបស់ថ្មីតែរាំងអន់បន្តិចមានថាប្រកាសអញ្ចឹងទេអាផ្សាយពាណិជ្ជកម្មទាំងអស់ហ្នឹងប៉ុន្តែសួរមើលបើសួរពេទ្យមើលនៅក្នុងនោះសពប៉ះពាល់សុខភាពប៉ុន្តែគេផ្សាយមិនពិសេសថ្មីធម្មជាតិពិតមែនទេអាត្មារហូតឆ្លើយមិនក៏ឆ្លើយមិនចេញឥឡូវទៅក្មេងៗសួរនឹងសុំសម្ដែងដើម្បីជួយខ្មែរយើងផងថាវិធីដែលជួយគឺពន្យល់ឲ្យយល់ពីហេតុផលឲ្យយល់ពីកម្មផលឲ្យទៅយល់តែពាក្យតែពីរម៉ាត់កម្មផលបុណ្យបាបឲ្យច្បាស់តែប៉ុណ្្នឹងវាលែងរឿងអីអញ្ញាញ៉ៃហើយតែបើបុណ្យមិនតន់យល់ថាបុណ្យនៅក្នុងចិត្តទេបុណ្យនៅលើតែខាងក្រៅនោះអ្នកទាំងអស់គ្នានឹងគឺបុណ្យនៅខាងក្រៅហើយបានវាអញ្ចឹង
បើយល់ថាបុណ្យនៅក្នុងចិត្តចង់ទេវតានឹងឥឡូវនឹងព្រមឲ្យកម្ពស់12យោជនឹងចុះមកនឹងក៏ដែរក៏គ្មានទៅថ្លែងគុំព្រមឯណាព្រមឯងចេះហោះចេះតែព្រមឯងទៅបើព្រមឯងចេះធ្វើខ្ញុំហោះដែរអានឹងមិនវាគ្រាន់បើអញ្ចឹងប្រសិនបើយល់ថាបុណ្យនឹងបាបនៅក្នុងចិត្តហើយចង់អ្នកឯងកលាខ្លួនមកធ្វើស្អីកុំថាឡើយមនុស្សឲ្យមនុស្សបោកទេវតាមកបោកក៏អត់បានដែរញញោមអ្ហាឥឡូវបែរទៅសម័យព្រះអង្គតិចទៅវិញណាជាមួយទេវតាជាមួយស្អីអរិយាបទមនុស្សសម័យនោះគេធ្វើមិនខ្មិចធម្មតាយើងនេះយើងនេះទេដែលមើលមិនដែលឃើញខ្មោចទេវតាផងចិត្តតែផ្អើលទៅឥឡូវមើលដូចពិខុមួយអង្គនឹងមួយទេវតាលោកនៅក្នុងគូហាភ្នំនឹងដល់តែពេលលោកនៅក្នុងគូហាភ្នំនឹងទេវតានឹងមិនអាចនៅពីលើលោកបានទេលោកទៅត្រូវតែចោះចេញបើមិនចោះចេញទេត្រូវបែកក្បាលហើយព្រោះលោកមានសិលល្អអញ្ចឹងអ្នកដែលគេសម័យនោះកុំថាឡើយក៏ហោះសម្បីទេវតាក៏មិនដែលហ៊ាននៅលើលោកដែរប៉ុន្តែយើងឥឡូវសម័យក៏ហោះខ្ពស់ជាងលោករហូតយើងមើលតានារឿងមើលដល់ពេលទេវតានឹងធុញជាមួយនឹងការចោះឡើងចោះឡើងពេលទៅភិក្ខុនឹងមុនធ្វើវិធីយ៉ាងម៉េចដេញលោកតែពេលដេញលោកធ្វើវិធីចោតលោកវាមិនបានតាមដានរហូតទោសលោកទៅចាប់កូនអ្នកស្រុកឲ្យឈឺបាសក់ហ្នឹងទៅចាប់ឲ្យឈឺទៅទៅបយលសពប្រាប់ថាយកលោកនឹងមកស្រោចទឹកឲ្យទៅឲ្យថ្នាំទៅសុំថ្នាំលោកនឹងទៅប្រកាសជាមិនមានឈឺអីទេវតាអ្នកចាប់ហ្នឹងដល់ពេលអញ្ចឹងលោកទៅគាត់លៀងប្របាទលោកគាត់យកទឹកហ្នឹងយកទៅប្រើប្រាស់ទៅដាក់លេងមួយទឹកឲ្យកូនងូតទៅជាដល់ទេវតាឃើញអញ្ចឹងក៏ប្រឡែងកូននឹងជាហើយលោកក៏ដឹងវាមិនជាខុសតោះអីទេហើយគាត់នោះចេះវិន័យគាត់មិនអាចឲ្យលោកធ្វើពេទ្យធ្វើមស្រោចទឹកអីបានគាត់យល់គាត់ធ្វើអបាយនឹងដល់ទៅវិញទេវតាគេឲ្យឃើញគេឈោលើអាមាត់រូងចឹងណែពីខុសលាមកអាក្រក់ពីថ្ងៃហ្នឹងទៅឈប់ចូលមកនៅក្នុងកុហានេះទៀតខ្ញុំមិនត្រូវការពីខុសអ្នកទ្រុសិលពីខុសអ្នកធ្វើពេទ្យធ្វើមប្រឆាំងធัวប្រពុតចឹងឯងលោកមើលខ្លួនឯងហើយលោកនៅបន្តជន់ណាបានលោកពិចារណាថាទេអាត្មាដូចជាមិនដែលខុសអីទេមិនបាច់ពិចារណាណាវិញឆ្ងាយទេតែមិញហ្នឹងទំឲ្យឆ្នាំគេមិញហ្នឹងបានចារណាទៅថាអូទេវតានេះចោតរឿងអញគាត់លៀងជើងហើយយកទឹកលៀងជើងទៅប្រើហ្នឹងវាមិនមែនជាកំហុសអីថ្មអញមានឲ្យធ្វើជាឆ្នាំធ្វើអីនោះរឿងគេតាសបាយចិត្តមកសបាយចិត្តថាសុំបីទៅទេវតាមើលទោសអញអត់ឃើញចិត្តហ្នឹងវាជ្រះថ្លាជ្រះថ្លាជ្រះថ្លាអ្វីដែលលោកបដិបត្តិមកយូរវាជ្រះថ្លាជ្រះថ្លាទៅលោកអត់មានខ្វល់មួយទេវតានឹងទៀតទេគិតទៅដល់មេរៀនធម៌ដែលលោកពិចារណាមកទាំងអស់ទាំងសិក្ខាបទទាំងស្អីចិត្តលោកវាជ្រះថ្លាជ្រះថ្លាជ្រះថ្លាបានសម្រេចជាព្រះអរហន្តតែម្ដងដល់សម្រេចព្រះអរហន្តលោកញញឹមហិចង្អុលទៅទេវតានឹងវិញថាអ្នកដែលត្រូវចេញមិនមែនអាត្មាទេអ្នកដែលត្រូវចេញគឺអ្នកឯងពីព្រោះអ្នកឯងបានបៀតបៀនភិក្ខុអ្នកមានសិលជាទីស្រឡាញ់អ្នកមិនអាចនៅទីនឹងទៀតបានទេលោកក៏និមន្តចូលទៅអញ្ចឹងពាក្យដែលលោកថាអ្នកបានបៀតបៀនដល់ភិក្ខុអ្នកមានសិលជាទីស្រឡាញ់ហ្នឹងលោកមិនមែនថាពេលដែលលោកខ្លាចជាព្រះរហន្តហ្នឹងទេគឺតាំងពីលោកនៅជាពុទ្ធជនឃើញទេអរិយបទមនុស្សឃើញទេឃើញទេវតាធម្មតាទេវតាខុសគឺខុសហើយអាទេវតាខុសក៏បន់អាទេវតាត្រូវក៏បន់មិនមែនទេទេវតាជាសត្វដែលតើជាសត្វមានជីវិតដែលតើអាដោយអាណាថាបណ្ឌិតអញ្ចឹងគាត់កំពុងតែនៅក្បែរប្រអួចពេលរាត្រីហ្នឹងទេវតាគេមកពលឺភ្លឺចាចមកគាត់ថាណាខ្ញុំណែនជាស្អីខ្ញុំជាទេវតារសាខ្លងទ្វារលោកសិទ្ធិហ្នឹងមកមានការអីសុធម្មតាអញ្ចឹងហើយយើងយិតញោមអញ្ចឹងមកឃើញទេវតាមកអ្ហ្មិចទៅលុតក្រាបអ្ហ្មិចទៅពីព្រោះអីទេវតាក៏វាទេវតាទៅប៉អិនក៏វាប៉អិនទៅប្រព្រំក៏ប្រព្រំទៅយើងគោរពខណៈតាមសិទ្ធិអញ្ចឹងដូចយើងឃើញអ្នកធំមន្ត្រីរាជការអញ្ចឹងណាអើឃើញអ្នកធំមកអើយើងជារះក្រោកទទួលគេប៉ុណ្ណឹងចាំបាច់យកជែកយកអង្គយកតបោជាស្អីគ
គេទៅបាត់បាត់ទៅអូទេវតាចង់ស៊ីជែកជិញយីចឹងតើមិនជែកឡើងថ្លៃញញោមមិនដឹងថាយើងធ្វើម៉េចឲ្យវាយល់ព្រោះវាយើងមិនតាន់ត្រាស់ដឹងធัวណាបើអញ្ចឹងតែសោតាឲ្យចង់ប្រអិនទម្លាក់ខ្លួនមកមេឃហ្នឹងមកទន្ទ្រាំដីទេក៏លំខ្វល់ដែរដូចអាត្មាលើករឿងសពពុទ្ធកថាអញ្ចឹងប្រអិនមកកំឡាអ្នកឯងធ្វើចេះទៅយើងឲ្យស្អីស្អីស្អីថាបនពីណាវានៅតបោះពីហ្នឹងដូចយើងអញ្ចឹងចង់មកមកជុំវិញយើងគេមានឡានជិះអស់ក៏ដោយតែយើងអត់មានវានៅតែអត់អញ្ចឹងណាយល់អត់យល់ហ្នឹងយល់អញ្ចឹងមើលឥឡូវឧទាហរណ៍តែមកស្រុកហ្នឹងគេមានឡានជិះអស់គេមានវិឡាអស់ហើយយើងទឹកក្រអត់អីវានៅតែអត់អញ្ចឹងទៅខ្ចីគេក៏មិនបានដែរមិនអោយឲ្យអត់មានអីសងគេអាត្មាចង់ឃើញញាតិញោមនេះជាមនុស្សនឹងថឹងចង់ណែឯងឋានតាសេបកែបកែទៅឯងទៅទេវតាណាមកមកទៅឯងទៅបើមិនសួរសុខទុក្ខអើប្អូនអើយសុខសប្បាយទេប្រពន្ធច្រើននេះមានខ្វល់អត់សួរអញ្ចឹងតាមពិតទេវតាប្អូនគោរពមនុស្សអ្នកមានធัวវិញមុននឹងចេញទៅណាមកណាប្អូនតែងតែថ្វាយបង្គំទឹះទាំង8មេតលៃទេវបុត្រសួរប្អូនថាតើព្រះអង្គថ្វាយបង្គំអីយើងគោរពថ្វាយបង្គំបុរសណាដែលអនុគ្រោះភរិយាដោយធัวមនុស្សដែលមានធัวហ្នឹងទេវតាថ្វាយបង្គំហើយមិនជឿយើងកើតមកត្រឹមបានតែថ្វាយបង្គំអ្នកតាចុះដូចអាថាអញ្ចឹងបើចាញ់បោកប្រអិនចាញ់បោកប្រព្រំដែលមកមែនទេណាហ្នឹងថាវាចាញ់ទៅចុះតែបើថាចាញ់បោកធ្វើមនុស្សគ្នាឯងកុហកនេះអាហ្នឹងវាដូចជាយ៉ាប់ពេកហើយដែលគេកុហកថាទេវតាមកគេកុហកថាស្អីមកហ្នឹងឬក៏គេមិនកុហកក៏ដោយឧទាហរណ៍ថាមនុស្សម្នាក់ចេះខាប់ព្រលឹងទេវតាឲ្យដាក់ធ្លាក់ក្តុតក្នុងមុខយើងហ្នឹងបើមកខាប់មុខអាត្មាវិញអើមកពីណាទៅតាមហ្នឹងវិញអូកុំឲ្យគេខាប់អញ្ចឹងទៀតវាគ្មានអីអស្ចារ្យទេបើអាត្មារៀនអត់ចេះវានៅតែអត់ចេះអញ្ចឹងគ្មានទេវតាណាមកបញ្ចូលចំណេះឲ្យអាត្មាកើតទេមែនអត់មែនយល់យល់ឥឡូវញាតិញោមថាអីប៉ិតណាគេធ្វើឃើញស្ដែងស្ដែងថាស្ដែងក៏ស្ដែងទៅដូចប៉ាហ៊ីអញ្ចឹងណាដូចយើងឃើញប៉ាហ៊ីអញ្ចឹងណាដូចអាត្មាលើកអញ្ចឹងថាប៉ាហ៊ីឥឡូវនេះគ្នាប្រកាសថាប៉ាហ៊ីដល់គ្នាជប់ផងអីផងចេញនេះចេញនោះគ្មានពីណាជួយគ្នាអីបន្តិចទេឥឡូវបើប៉ាហ៊ីនឹងឈប់លេងប៉ាហ៊ីទៅអង្គុយក្នុងរូងភ្នំឲ្យធ្វើអីសៃចេញមកត្រេតត្រតត្រេតត្រតជប់ជប់ចេញអូងប់ហើយទីរយទៅទីរយនេះឯងដែលយើងមិនតន់យល់ថាបុណ្យនិងបាបនៅក្នុងចិត្តអញ្ចឹងអីសៃដែលមកនឹងខាងក្រៅហើយខាងក្នុងសំបីប្រពុតមកក៏ដោយឥឡូវមិនបាច់ថាទេវតាប្រពុតចេញមកមែនទេឥឡូវព្រះអង្គចេញមកផ្លិតណាផ្លិតអញ្ចឹងស្មាននឹងចុះពីទៅនេះស្មានទៅថ្វាយបង្គំព្រះអង្គហើយប៉ិនថ្វាយបង្គំព្រះអង្គសុំតែម្យ៉ាងឯងសុំស្ដាប់ធម៌គ្មានជួយសុំឲ្យព្រះអង្គឲ្យរហូតប្រពន្ធឲ្យអត់ទេប្រពន្ធរហូតខ្លួនឯងមែនអត់ពិតវាពិតហើយមិនមែនថាមិនពិតទេទេវតាក៏ព្រះអង្គសម្ដែងថាវាពិតហើយណាឥឡូវព្រះអង្គបរិញ្ញាទីឋានទេវតាវាយ៉ាងម៉េចព្រំវាយ៉ាងម៉េចប៉ុន្តែបុណ្យណាវារបស់អ្នកនឹងរហូតដល់ព្រះអង្គសម្ដែងអំពីកូននិងឪពុកមួយធ្វើបាបធ្លាក់នរកកូនធ្វើបុណ្យឡើងឋានសួគ៌ហើយពីណាជួយពីណាកើតហ្នឹងកូននិងឪពុកផងពីណាវាស្និទ្ធជាងកូននិងឪពុកទៀតកោឃេតកៈសម្រាប់កោយកសាច់រស់ស៊ីចិញ្ចឹមជីវិតកូនរស់ដោយសារឪពុកចិញ្ចឹមហ្នឹងក្រោយមកគាត់ទៅរៀងវិជាដែលមិនសម្រាប់សត្វហ្នឹងធ្វើជាងទួមធ្វើអញ្ជៀនធ្វើខ្សែកអីចឹងតែចាំជីវិតដោយធួចចុងក្រោយស្ដាប់ធួព្រះអង្គសម្រាប់អនាគតទៅសធាវាសព្រំរាល់ថ្ងៃហ្នឹងបើគិតតាមអាយុឪពុកនៅនរកកូននៅឋានព្រំនេះដែលមានរិទ្ធនេះដែលដើមមកជាភៀនមកចក្រវាលនេះទីបំផុតព្រះអង្គសម្ដែងថាណដ្ឋិកម្មងសមង្គពលៀងគ្មានកម្លាំងអ្វីស្មើនឹងកម្លាំងកម្មឃើញទេថ្មថាឲ្យសម្ដែងធួឲ្យអស់មនុស្សកុហកមិនបានទេប៉ុន្តែសម្ដែងហ្នឹងគ្រាន់តែជាអបាយឲ្យយើងទាំងអស់គ្នានឹងគិតពិចារណារណាជ្រើសរើសផ្លូវណាគួរដើរផ្លូវណាមិនគួរដើរហ្នឹងហើយអញ្ចឹងហើយបានជាយើងវិលមកវិញថាហេតុអីបានជាប្រពុតនឹងរារែកបតីអាតនឹងឃើញមនុស្សនឹងកំពុងអាតនឹង
ទៅតសុំអញ្ចឹងគ្រប់កន្លែងទៅតសុំអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធថាទេសេចក្តីសុខសេចក្តីទុក្ខគ្មាននៅខាងក្រៅក្រៅពីអំពើកម្មរបស់ខ្លួនឯងទេហើយពិបាកមិនទៅឥឡូវនេះយើងមានញាតិញោមមានពុទ្ធបរិស័ទហ្នឹងកាន់ធូនតិចតិចតិចមកផងបានសនុកបរិញ្ញសនុកអីចុះកាលព្រះអង្គត្រាស់ដឹងភ្លាមដំបូងមនុស្សល្ងឹតឈឹងទាំងអស់ណានឹងពិបាកមិនអញ្ចឹងមិនព្រះអង្គទេគួរទៅមិនទៅចេះអញបានសហបតីប្រុងមកមុនគុំអញ្ចឹងអីព្រះអង្គហើយទៅទៅមិនក៏បានខ្លះដែរបានព្រះអង្គត្រាស់យើងឃើញណាធួផ្សាយតាមវសុខផងតាមប៉ោះផងមានបីដកសម្រាប់អានទៀតប៉ុនមនុស្សប្រមាណអ្នកដើរទៅរត់ធัวទៅពាកព្រះអង្គត្រាស់ព្រះអង្គចាប់ធូលីនៅលើដីហើយយកមករយអស់ហើយព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយសម្គាល់ដោយម្ដេចដីធូលីដែលជាប់នឹងចុងតកញ្ចក់តថាគតនិងធូលីនៅលើផែនដីអូតិចណាស់ព្រះអង្គហើយមិនអាចប្រៀបបានទេត្រូវហ่ะមនុស្សដែលយល់ធម៌ពិតរបស់តថាគតនេះតិចដូចចុងក្រចកធូលីនៅចុងក្រចករបស់តថាគតរីឯអ្នកមិនយល់វិញណាដូចធូលីនៅលើផែនដីហើយមើលទៅអញ្ចឹងអត់គំថាមនុស្សទេសនាទៅស្ដាប់ទ្រង់នឹងយល់ធម៌មិនយល់ទេចេញទៅពីរោងនឹងទៅទៀតលើហើយហ្នឹងហើយអញ្ចឹងបានថ្ងៃមុនញោមយកឡងនិយាយឲ្យអាត្មាមើលមើលការប្អូនថ្ងៃណាល្អថ្ងៃដែលល្អគឺថ្ងៃអាត្មាក៏តនេអាចារ្យក៏តនេរោងការក៏តនេចំភៅក៏តនេអាហ្នឹងឯងថ្ងៃល្អយល់អត់ហ្នឹងហើយបើអាត្មាមិនតនេផងបានស្អីល្អហាបើទៅជួភ្លេងគេគេថាជាប់ហើយអាហ្នឹងល្អស្អីវាយល់សំណួរទី1មនុស្សយើងកើតមកដើម្បីអ្វីអូយអ្នកកើតមកគ្មានដឹងខ្យល់អីដឹងថាដើម្បីអីទេគ្មានណាដឹងទេបើថាកើតមកដើម្បីអីនឹងគ្មានពីណាដឹងទេកើតមកដំបូងមានតែមួយគត់គឺអវិជ្ជាកើតមកពីពូជអត់ដឹងធ្វើម៉េចដឹងតែបើយើងចិត្តវិនិច្ឆ័យទៅថាកើតដើម្បីងាប់អញ្ចឹងទៅក៏បានព្រោះទីបំផុតនៃកើតគឺស្លាប់វាគូគ្នាហ្នឹងណាកើតស្លាប់ដើម្បីនៃការកើតហ្នឹងគឺស្លាប់នឹងតែមកថាអញ្ចឹងទៅប៉ុន្តែគ្រាន់តែទៅសួរមើលកូនក្មេងហើយកើតមកធ្វើអីងាមានមិនណាចេះឆ្លើយនឹងថាកើតដើម្បីអីហ្នឹងគឺកើតនឹងនាំទុកមកតែហ្មងគ្មានស្អីទេរឿងកើតហ្នឹងប៉ុន្តែនៅពេលដែលធំឡើងទេដែលចេះគិតថាតើជីវិតហ្នឹងដើម្បីអីដើម្បីអីអាហ្នឹងវាជារឿងមួយទៀតនេះសំរួលមានតទៅទៀតដែរសំណួរទី2តើយើងរៀនដើម្បីអីរៀនដើម្បីចេះនឹងដើម្បីដឹងណារៀនដើម្បីអីអាហ្នឹងត្រូវសួរដែរព្រោះតែមិនដឹងហ្នឹងគេបោកបាននោះដឹងគេបោកបានដែរព្រះអង្គសួរភិក្ខុទាំងឡាយដែរមនាលភិក្ខុទាំងឡាយបើមានគេសួរថាហេតុអីបានជាអ្នកទាំងឡាយចូលមករៀននៅសាសនាព្រហ្មចរិយាធម៌នេះតើអ្នកទាំងឡាយនឹងព្យាករបញ្ហានេះដោយម្ដេចភិក្ខុអត់ឆ្លើយទេបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទាំងឡាយមានព្រះអង្គជាមូលបើព្រះអង្គសំដែងខ្ញុំព្រះអង្គនឹងត្រួតត្រងចាំទុកបានព្រះអង្គប្រាប់បើអញ្ចឹងអ្នកទាំងឡាយស្ដាប់ចុះបើមានគេសួរអ្នកថាហេតុអ្វីបានជាអ្នកទាំងឡាយចូលមកសិក្សានៅសាសនាព្រហ្មចរិយាធម៌នេះអ្នកក៏បីព្យាករបញ្ហានោះថាការដែលយើងជ្រះថ្លាសិក្សានៅសាសនាព្រហ្មចរិយាធម៌នេះគឺដើម្បីកំណត់ដឹងនៅសេចក្តីទុក្ខកាលណាដឹងទុក្ខហើយយើងមិនតំអក់នៅក្នុងទុក្ខទេមែនទេរាល់ថ្ងៃហ្នឹងបានជាយើងចេះតែទៅធ្វើហីមកពីមិនដឹងថាជីវិតហ្នឹងរស់នៅក្នុងសេចក្តីទុក្ខចេះតែសប្បាយទៅចេះតែហឺហាទៅអញ្ចឹងអាហ្នឹងវាជាចំណុចមួយដូចពេទ្យអញ្ចឹងហេតុអីបានបាច់ពិនិត្យថាដើម្បីចង់ដឹងតែឈឺអីបើមិនដឹងតែឈឺអីផងជាបានមិនកើតមិនអញ្ចឹងពេទ្យណាទៅពិនិត្យរោគជាទៅពិនិត្យមើលខ្លាញ់វាលើសអត់ cholesterol ហ្នឹងវាឡើងអត់អាអាស៊ីតហ្នឹងវាឡើងអត់សិតទៅរោគបញ្ហាទាំងអស់ពេទ្យណាពិនិត្យគឺពិនិត្យរោគបញ្ហាទាំងអស់យ៉ាងណាមិញការសិក្សានេះគឺសិក្សារាល់ថាតើជីវិតហ្នឹងវាមិនបើវាអញ្ចឹងដើម្បីកំណត់ដឹងសេចក្តីទុក្ខអាហ្នឹងព្រះអង្គគាត់ជាការចាប់ផ្ដើមឯង
អញ្ចឹងបើអ្នកដឹងតែខ្លួនឯងមានទុក្ខហើយអាហ្នឹងវាត្រូវរកផ្លូវចេញត្រូវរកទៀតថាតើប្រភពទុក្ខគឺស្អីគឺតណ្ហាឃើញអត់អូវាវល់អញ្ចឹងតណ្ហារកទៅរកសេចក្តីទុក្ខចុះសក់មានអត់មានប៉ុន្តែមានឯងឯងត្រូវតែធ្វើត្រូវតែធ្វើមានមគ្គបដិបទាអរិយមគ្គប្រកបដោយអង្គ8ប្រការអញ្ចឹងដំបូងត្រូវដឹងថាទុក្ខសិនហើយទុក្ខហ្នឹងយើងមើលមើលទុក្ខតាំងពីនរកតាំងពីប្រែតដែលជាអសុរកាយមនុស្សទេវតាមេព្រំទាំងអស់សុទ្ធតែនៅក្នុងទុកដឹងអញ្ចឹងដឹងអញ្ចឹងបានដឹងថាភពហ្នឹងមិនគួរនៅតែបើគ្រាន់តែដឹងថានរកទុកណាស់មនុស្សវាសុបាយមនុស្សវាមិនសូវសុបាយទេវតាសុខអានេះមិនឈ្មោះថាដឹងទុកទេដល់តែដឹងថាក្នុងលោកសន្និវាសនេះកន្លែងណាក៏មានទុកដែរអាហ្នឹងបានស្គាល់ទុកមែនតែនជាតិទុកទុកព្រោះជាតិព្រោះកំណើតអញ្ចឹងទេវតាក៏មានជាតិព្រៃត្បិតថាมันមានជារាมันមានជាធិក៏ប៉ុន្តែចង់បញ្ចប់នៅក្រោមអំណាចនៃមរណៈទុកឃើញទេទុក12កងយើងរាប់ទៅនៅទេវតាក៏មានចង្អៀតចង្អល់ចិត្តប្រាថ្នារបស់ណាមិនបានដូចចិត្តនៅតែទាស់គ្នាអញ្ចឹងទៅព្រំឈប់ទាស់ចិត្តនៅដោយសេចក្តីសុខស្ងប់ប៉ុន្តែនៅក្នុងអំណាចនៃមរណៈទុកទុកនឹងឃើញដល់តែអញ្ចឹងហើយចុះបើសិនជាយើងឃើញថាអូធ្វើអញ្ចឹងទៅវាបាបវាអញ្ចឹងចុះធ្វើទៅព្រះនាំទៅនៅទីនេះទៅនោះថានៅវិញណាក៏វានៅតែក្នុងទុកអញ្ចឹងដែរអាហ្នឹងមិនស្គាល់ទុកមែនទេតែបើខិនឃើញទុកខណៈគិតពីតនេះទៅនៅទៅនោះទេមិនស្គាល់ទុកទេដូចឆ្កែអង្គេស៊ីអញ្ចឹងឆ្កែអង្គេស៊ីវាលំោះចេញពីក្នុងមកតែមកគេនិយាយដេកក្រោមគេលំោះណាអញរត់ទៅលេខលើក្រេម្ដងខិនបានពូកទួនបន្តិចទៅប៉ិនលំោះនៅតែលំោះអញ្ចឹងដរាបណារោគវាមិនជាទៅដេកតណាក៏វាលំោះដែរអញ្ចឹងត្រូវជ្រើសកន្លែងឬក៏ត្រូវព្យាបាលរោគនឹងសំណួរទី2ហ៎សំណួរទី3សួរថាតើយើងខំព្យាយាមប្រឹងប្រែងធ្វើការសង្ឃាសប្តាហ៍ថ្ងៃដើម្បីអីដើម្បីរកលុយកាក់មែនណាដើម្បីចិញ្ចឹមជីវិតពីព្រោះអីជីវិតនេះជាមុខរបួសណដ្ឋខន្ធសមាទុក្ខាទុក្ខណានាស្មើដោយខន្ធមិនមានមិនបានថាទុក្ខណានាស្មើដោយខន្ធមិនមានរូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធវិញ្ញាណខន្ធនេះទុក្ខព្រោះអីអត្តកថាពន្យល់យ៉ាងច្បាស់ថាទុក្ខព្រោះការទំនុកបំរុងអញ្ចឹងយើងស្វែងរកទ្រព្យសម្បត្តិហ្នឹងដើម្បីអីដើម្បីទំនុកបំរុងខន្ធហ្នឹងនឹងធ្វើការងាររលុយហ្នឹងណាអាហ្នឹងចឹងតាប៉ុន្តែមិនចប់ត្រឹមប៉ុណ្្នឹងឯងមានតទៅទៀតតែមនុស្សសពថ្ងៃវាចប់ត្រឹមប៉ុណ្្នឹងរស់ស៊ីមានបានមានផ្ទះមានសុបាយមានអីចប់ត្រឹមប៉ុណ្្នឹងតែជីវិតខ្សែជីវិតមិនត្រូវចប់ប៉ុណ្្នឹងឯងនៅមានតទៅទៀតទម្រាំតបានផ្ទះទម្រាំតបានកូនកាហ្នឹងមច្ចរិយចិត្តមកដល់ហើយមិនចប់ត្រឹមប៉ុណ្្នឹងឯងខ្លះមិនតន់បានតំណែផងណាមែនទេអញ្ចឹងមិនចប់ត្រឹមប៉ុណ្្នឹងឡើយនៅមានតទៅទៀតអញ្ចឹងបានលំដាប់នៃការបដិបត្តិរបស់យើងទាំងអស់គ្នានឹងជាពិសេសករិយានេះមានប្រយោជន៍ចែកជា3ទិដ្ឋធម្មិកថប្រយោជន៍គឺប្រយោជន៍បច្ចុប្បន្នត្រូវតែប្រកបការងារដោយសេចក្តីឧស្សាហ៍ព្យាយាមដោយវាចានៅមជ្ឈាជីវៈ5ឃើញទេក្រៅពី5នឹងធ្វើអីធ្វើទៅឲ្យទៅរលុយបានប្រឹងជួយក៏ដោយធ្វើស្រែក៏ដោយធ្វើស្អីក៏ដោយព្រះអង្គអត់មានសរសើរអ្នកខ្ជិលទេរហូតដល់ព្រះអង្គប្រៀបធៀបថាបរិសុទ្ធស្ត្រីឯណាកាលនៅកំឡោះក្រមុំមានកម្លាំងដៃកម្លាំងជើងពេញបរិបូរមិនប្រឹងប្រែងរកទ្រព្យសម្បត្តិលុះពេលចាស់ទៅរមែងចាស់ទៅដូចកុកចាស់នៅក្នុងបឹងដែលរីងទឹកអស់ត្រីចុះតែចាស់ហើយទៅធ្វើអីបានទៀតបំប្រឹងពីក្មេងពាក្យណាដែលប្រពុតឲ្យយើងទៅជាមនុស្សទន់ខ្សោយអត់មានទេអញ្ចឹងมันមានសំណួរមួយគឺថាតើអ្នកកាន់ពុទ្ធសាសនាប៉ះពាល់សេដ្ឋកិច្ចអត់ព្រោះទេពីការលះបង់ទេពីការមិនលោភលន់ទេពីទេអាការធ្វើតាមធម៌ព្រះអង្គឲ្យប្រឹងណាថានឹងកុំឲ្យលោភលន់ចង់បានរបស់គេតែប៉ុណ្្នឹងតាហើយបើគិតមែនទេណាអ្នកកាន់សិលមែនទេបើមិនប្រឹងកាន់សិលមិនកើតអ្នកដែលរក្សាសិលល្អមែនទេវាទល់តែប្រឹងណាព្រោះសង្គមហាល់ថ្ងៃវាតកុហកបានធ្វើការកើត
អញ្ចឹងមនុស្សសម្រាប់អ្នកកាន់សិលផ្លូវកាន់តែយើងទៀតអញ្ចឹងទល់តែប្រឹងប្រែងមែនទែនបានដល់សាសិលកើតវិញចេះទៅវិញទេណាប៉ុន្តែយើងចេះយល់ផ្ទុយពីព្រះអង្គទៅអូយស្អីទៅមកពោះទៅមកខ្លួននោះស៊ីប៉ុណ្ណឹងបានមែនទេមែនអញ្ចឹងឃើញទេប្រយោជន៍បច្ចុប្បន្នព្រះអង្គអុតថានសម្បត្តិឲ្យប្រឹងប្រែងអលបកយៈសួរព្រះអង្គថាតើធ្វើម៉េចរកទ្រព្យសម្បត្តិបានព្រះអង្គថាអុតថាតើវិន្ទទេថ្នឹងអ្នកណាប្រឹងប្រែងមិនខ្លាចក្តៅមិនខ្លាចតិចមិនឲ្យចាញ់ស្មៅអ្នកនោះពិតជារកទ្រព្យបានក៏បានមកធ្វើអីទៀតអរកសម្បត្តិឲ្យថែរក្សាទ្រព្យសម្បត្តិឲ្យល្អមួយទៀតសមជីវិតាចាយវាយនឹងតាមមានតាមបានមិនឲ្យហឺហាហិនហោចហួសហេតុហើយនឹងកល្យាណមិត្តតាឲ្យសែបគប់មិត្តល្អមិត្តល្អនឹងគឺមិត្តដែលមិននាំយើងទៅធ្វើបាបប៉ុន្តែយើងបានសុខបានស្រួលដោយសារទ្រព្យដោយសារមានទ្រព្យដោយសារចាយទ្រព្យដោយសារមានមនុស្សជាទីស្រឡាញ់នៅជុំវិញខ្លួនមិនគ្រប់គ្រាន់ទេនេះជាប្រយោជន៍ថ្នាក់ក្រោមតែត្រូវតែធ្វើមិនត្រូវមើលងាយត្រូវតែធ្វើបន្ទាប់ពីប៉ុណ្្នឹងហើយគឺជាសមញ្ញជនទូទាំងពិភពលោកគេអាចធ្វើបានទោះបីមិនមានប្រពុតណាក៏គេធ្វើបានតែនឹងមិនបាច់ប្រពុតក៏បានដែរតែប្រពុតក៏ចាំបាច់ត្រូវបរៀនដែរដែរកុំដើម្បីកុំឲ្យគេយល់ច្រឡំថាអ្នកដែលកាន់ធัวនឹងអត់ប្រឹងធ្វើការព្រះអង្គត្រូវបរៀនអានឹងមុនប៉ុន្តែព្រះអង្គថាបើតែប៉ុណ្្នឹងរស់នៅដើម្បីតែស៊ីចប់ប៉ុណ្្នឹងសត្វក៏វាចេះដែរតែមនុស្សត្រូវធ្វើអ្វីមួយយ៉ាងដែលលើសពីសត្វអឺខ្លាចស្លាប់រោគអាហារគឺថាចេះប៉ុន្តែមនុស្សនឹងត្រូវដឹងទៀតថាមនុស្សមិនមែនសត្វទេព្រោះជីវិតនេះមិនឋិតថេរទេទោះបីយើងខំប្រឹងឥឡូវបានវិលាហើយក៏ដោយបានស្អីហើយក៏ដោយយើងមិនអាចនៅតំណឹងបានយូរទៀតទេបន្តិចទៀតនឹងត្រូវអស់សិទ្ធពីតំណឹងទៀតហើយពេលស្លាប់ជាពេលអស់កម្មសិទ្ធអញ្ចឹងត្រូវដឹងថាជីវិតប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេបន្ទាប់ពីយើងអាចរស់ដោយខ្លួនឯងហើយយើងត្រូវចែកសេចក្តីសុខដល់អ្នកដល់ទេដោយការធ្វើទានឃើញអត់មិនត្រឹមតែមិនបៀតបៀនគេទេត្រូវរក្សាសេចក្តីល្អគឺសិលមានសិលមានចាគៈគឺការលះបង់ហ្នឹងសិលគឺសេចក្តីល្អដែលត្រូវធ្វើចាគៈមិនបានទៅរៀនចាគៈព្រះអង្គមិនដាក់ទាននៅទៅហ្នឹងធរៀនលះបន្តិចទៀតយើងលះអស់ហើយរៀនលះឲ្យទានប៉ុន្តែឲ្យទានហ្នឹងទៅជាចាគៈមានន័យថាទានហ្នឹងរៀនធ្វើដោយមិនទៀមទាស្អីមកវិញពីព្រោះបន្តិចទៀតសំបីជីវិតសំបីដៃជើងសំបីប្រព័ន្ធយើងហ្នឹងប្តីយើងហ្នឹងក៏ត្រូវតែលះដែរគាត់ណលះខុសពីអរិយបុគ្គលអរិយបុគ្គលលោកលះទាំងនៅមានជីវិតប៉ុន្តែយើងក៏លះដែរងាប់លះទាំងអស់អញ្ចឹងបានព្រះអង្គដាក់ចាគៈឲ្យរៀនលះឲ្យប៉ុណ្ណាកុំឲ្យសំណោះស្ដាយក្រោយរៀនលះនឹងចាគៈដើម្បីអីដើម្បីពេលដែលយើងត្រូវលះមែនទែនអាចិត្តងប់នេះកាលណាអត់ជាប់ចម្ពាក់នឹងទ្រព្យសម្បត្តិនឹងស្អីស្អីទាំងអស់ចិត្តវាស្រឡះវាស្រែលបើវាទៅឋានសួគ៌រួចអញ្ចឹងហើយបើចិត្តប្រពន្ធអញប្រពន្ធអញទ្រព្យអញទ្រព្យអញវានៅណាវាមិននៅទៅកែនោះយល់អឺត្រូវមានអីត្រូវមានសុតៈត្រូវមានការស្ដាប់ឲ្យយល់អំពីហេតុផលនៃជីវិតត្រូវមានបញ្ញានឹងទៅជីវិតនឹងភ្លឺស្វាងបួននឹងឯងហៅថាប្រយោជន៍បរលោកសម្បរាយិកថាប្រយោជន៍ជាប្រយោជន៍ដែលវិលនៅក្នុងពិភពមិនល្អទៅភពល្អប៉ុន្តែវាអត់ទៀងទៀតព្រះអង្គចុងក្រោយព្រះអង្គពន្យល់ថាវាអត់ទៀងទៀតណាមានទៀនមានសិលមានចាគៈមានបញ្ញាមានសតៈនោះណាដែលយើងដូចថាយើងហៅថាធ្វើបុណ្យរាល់ថ្ងៃហ្នឹងប៉ុណ្ណឹងវាអត់ទៀងទៀតលះពីមនុស្សទៅទេវតាលះទេវតាទៅព្រំអស់ពីព្រំមកទេវតាធ្លាក់មនុស្សទៅនរកទៅប្រែតវិលអញ្ចឹងក្នុងសង្សារវដ្តថានឹងគឺនៅក្នុងកងសង្សារវដ្តប៉ុន្តែបើមានទុនវាទៅខាន់បើបន្តិចមានទុនទានសិលភាវនានឹងវាទៅខាន់បើបន្តិចប៉ុន្តែសម្រាប់អ្នកទាំងឡាយណាដែលមានបញ្ញាញាណខ្លាំងឡើងបន្តិចមកព្រះអង្គថាណែឃើញណាអានឹងក៏នៅក្នុងទោសដែរអ្នកដែលអាចចិញ្ចឹមខ្លួនឯងរស់ដោយធម៌នឹងល្អហើយតែមិនតន់ល្អណាស់ទេត្រូវគិតថាជីវិតមិនល្អសម្រាប់ជាតិនឹងមានជាតិបន្តទៀតប៉ុន្តែគំ pleit អាចិតបន្តទៀតទូបីបានល្អមិនក៏ដោយក៏គង់តែវិលក៏គង់តែអស់ដូចយន្តហោះអញ្ចឹងទូបីហោះផុតដីក៏ដោយគង់តែអស់សាំងទេមែនអត់មែន
ជីវិតទូបីទៅទេវតាក៏ដោយតើអស់ទុនពីទេវតាមកហ្នឹងវិលអញ្ចឹងព្រះអង្គថាមានកលែងមួយបើអ្នកទាំងឡាយមិនចូលចិត្តអាទៅវិលចុះវិលឡើងនោះគឺព្រះនិព្វានបរមត្ថប្រយោជន៍អញ្ចឹងធ្វើការដើម្បីអ្វីឆ្លើយឲ្យខ្លីមកថាដើម្បីរត់ទ្របចិញ្ចឹមជីវិតហ្នឹងគឺការងារហ្នឹងអញ្ចឹងប៉ុន្តែគាត់ថាទីបំផុតនៃជីវិតហ្នឹងយ៉ាងម៉េចទៀតអាហ្នឹងអូមានសំណួរតទៀតឯងទី4តើទីបំផុតយើងទទួលបានអ្វីវិញបើនិយាយពីយើងបានអីហ្មងគ្មានបានអីទេអត់បានអីទាំងអស់ពីណាក៏អត់បានអីដែរស្ដេចមន្ត្រីកហបតីកុងសីដែលយើងគិតថាគេមានទ្រព្យមានទ្រព្យហ្នឹងដោយសារតែចិត្តចំណាំចាំថាអានេះវាមាននេះមាននេះមាននេះឥឡូវយើងមើលអ្នកទាំងអស់គ្នាដេកលក់មានអីមិនបាច់ងប់ទេត្រឹមតែដេកលក់មានអីអត់ជុំការយោសប់ខ្លាប់ហុយព្រឹកឡើងរកគ្រូទាយព្រាតទាំងខ្លួនឯងមានអង្គរៈហ្នឹងពេលយោសប់ចេះភ័យអានេះមកសន្លប់ឬក៏ធ្លាក់ទៅនេះទៅនោះព្រឹកឡើងរកគ្រូទាយព្រាតមានសុខអីអត់ទេទីបំផុតគ្មានបានអីទេដែលថាអីហ្នឹងគឺនៅលើតែការចងចាំឯងឥឡូវយើងមិនចាំបាច់និយាយដល់មនុស្សស្លាប់ទេមនុស្សដែលបាត់ការចងចាំអាត្មាទៅអូស្ត្រាលីទៅពេទ្យពេទ្យមនុស្សចាស់ម្នាក់ហ្នឹងឧត្តមសេនីយ៍ថាមានលុយច្រើនណាស់ប៉ុន្តែដល់ឲកតបាត់ការចងចាំទៅដើរលើសួរថាសួរគាត់មកគាត់មានអីគ្មានអីទេគេយកទៅចិញ្ចឹមក្នុងហ្នឹងវាគ្រាន់តែយកលុយគាត់ហ្នឹងយកមកផេឲ្យពេទ្យតែប៉ុណ្ណឹងខ្លួនគាត់ហ្នឹងអត់ដឹងថាមានអីផងអាហ្នឹងអត់តន់ស្លាប់ទេគ្រាន់តែបាត់សញ្ញាបាត់ការចងចាំថាមានអីគឺចប់មកអញ្ចឹងរបស់នៅទាំងក្រៅយើងធូរនិយាយទៅបតតោរបស់ទាំងអស់ទៅទេប្រពន្ធប្តីអីសើទៅទេងោះឥឡូវយើងចាំថាប្រពន្ធយើងឈ្មោះអីដោយសារអីវានៅមានការចងចាំសញ្ញាចុះបាត់តែសញ្ញាការចងចាំហ្នឹងទៅស្អីអត់មានអីឥឡូវយើងមិនបាច់ចាំឆ្លងអ្នកខ្លះជាថាខ្ញុំមិនក៏មិនដឹងជាតិមិនបាច់ដឹងជាតិទេអង្ការយើងនៅ3 4ឆ្នាំចាំអត់ភ្លេចអស់ហើយហ្នឹងហើយមុំតែចលងជាតិទេវាសំតែភ្លេចចឹងហើយអាត្មាជួបបងធំអាត្មាហ្នឹងបងប្រុសអាត្មាអាត្មាចេះរំលឹកកាលយើងនៅតូចស្អីក៏ថាគាត់ភ្លេចអស់អត់ចាំអស់លីងហើយអញ្ចឹងសួរថាបានអីថាអត់បានអីទេឥឡូវសុបបីតែអាត្មាខ្លួនឯងម្ចាស់សំឡេងនិយាយទៅហ្នឹងសំឡេងបើយើងសង្កត់ថាសំឡេងខ្ញុំប៉ិនចេញពីមាត់ទៅបាត់ទេវាមាននៅមាត់ហ្នឹងណាឃើញអ្នកខ្លះនិយាយដល់មានរោគអីមួយកលណ្ដាតទៅនិយាយលែងកើតឥឡូវសំលេងមុនទៅណាបានអស់ដល់និយាយលែងកើតហ្នឹងសួរអាសំលេងមុនទៅណាបានអស់ថាតើវាចេញផុតទៅវាបាត់ទៅស្អីក៏ដោយចេញផុតទៅបាត់ទៅហ្មងហ្នឹងហើយមកមុនវិញបាត់ហើយដូចនិយាយចាប់ដើមថាពេលវេលាទៅពីស៊ីក្រឹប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 គ្មានបានអីទេអ្នកណាក៏គ្មានបានអីទេសុបបីប្រកាន់មិនក៏គ្មានបានអីទេវាមានប្រកបកត់គឺសេចក្តីប្រកាន់នឹងឯងតែអាប្រកាន់ហ្នឹងឲ្យបានអីក៏អត់ដែរប៉ណ្ណឹងមានស្អីនឹងឯងហៅថាសញ្ញាវឹបបលះរបស់សត្វលោកចាំខុសសំកល់ខុសក៏ដដើមគ្នាទៅញាតិញោមលើកចិត្តជាមនុស្សចាស់ហើយទៅមើលកូនក្មេងវាឆ្លោះគ្នាទៅញាតិញោមដឹងថាក្មេងឆោតកណ្ដាលរឿងបីលុកបីលោឆ្លោះគ្នាដែរមែនទេហើយយើងជេរធំដូចឃ្លោកឆ្លោះតែ6ប្អូនខ្លះទៀតជេរក្មេងទៅឆ្លោះមើលទៅឆ្កែណាខំគ្នាមើលទៅឆ្កែនឹងមកពីអីបានយើងឃើញថាក្មេងនឹងឆ្លោះគ្នាវាមិនត្រូវមកពីកម្រិតយើងមើលទៅយើងខ្ពស់ជាងតែបារីបុគ្គលមើលយើងកំពុងដដើមគ្នានេះណាដូចតកៅដដើមគ្នាក្នុងប្រគួនអញ្ចឹងពួកវាអត់បានអីអត់បានអីទេទីបំផុតទៅស្អីដូចតែទៅតាមភ្នំពេញឃើញគេអ្នកមានហើយនៅអាវិឡាធំធំហ្នឹងម្ចាស់ងាប់បាត់ណាគឺឃើញឯឧត្តមឃើញអុកញ៉ាអីពីមុនគាត់ស្លាប់បាត់ប៉ិននិយាយពីរោងចក្ររោងអីវានៅអញ្ចឹងអត់មានបានអីផងអ្នកទៅអត់មានបានអីផងតែបើទៅឲ្យបានធ្វើឲ្យទៅជាសាមីវាទាល់តែធ្វើឲ្យទៅជាម្ចាស់គឺចែករំលែករបស់ហ្នឹងដល់អ្នកដទៃហ្នឹងទៅជាម្ចាស់មិនបានថាជាម្ចាស់ដូចចំណេះដឹងអញ្ចឹងចំណេះដឹងរបស់យើងអញ្ចឹងយើងចេះអីទុកតែក្នុងខ្លួនឬក៏សម្រាប់តម្រូវការរបស់ជីវិតរបស់យើងប៉ុណ្ណឹងងាប់ទៅចប់អស់ហ្មងតែបើយើងបានចែកដល់អ្នកដល់ទេអត់ងាប់ទេអាហ្នឹងយើងក៏អត់បានអីដែរប៉ុន្តែអាហ្នឹងវាអត់ងាប់ដូចការត្រាស់ដឹងរបស់ពុទ្ធអញ្ចឹងព្រះអង្គក៏អត់មានបានអីដែរតែព្រះអង្គបានចែកកាលណាបានចែកវាអត់ងាប់ទេ
គំនិតឧត្តមគតិចំណេះដឹងការត្រាស់ដឹងរបស់ព្រះអង្គអត់ស្លាប់ទេនៅរហូតដល់ថ្ងៃញាតិញោមមិនធ្វើអីធំបានធ្វើបានតិចតួចឧទាហរណ៍តែញាតិញោមជួយឧបត្ថម្ភសិក្សារៀនសូត្រអតាមវត្តតាមអារាមជួយកសាងនេះនោះអីចឹងទុកចឹងគ្រាន់បើជាងទុកអត់ប្រយោជន៍ហើយបើថាទុកអត់ប្រយោជន៍នឹងអើវាបានឲ្យកូនទៅប៉ុន្តែកូនណាមិនដែលសរសេរផ្លាកដាក់ឈ្មោះឲ្យម៉ែអានេះផ្ទះនេះបានជាមរតករបស់ម៉ែដែលកូនណាសរសេរឲ្យចឹងមានអត់មកវត្តបាត់ឈ្មោះតិចបានធ្វើលបងឯងហៅថាមុខគេទៀតឥឡូវលបងខាងក្រោយមានណាចូលទេនេះមែនទេហើយបើចែកឲ្យកូនលាក់លៀមលាក់លៀមផ្លាច់ចោលដឹងតែអួតគេថាខ្ញុំចែកឲ្យកូនថ្ងៃនេះ100,000 ដុល្លារឬក៏100,000 ដុល្លារឬក៏100,000 ដុល្លារមិនដែលប្រកាសផ្លាច់ចោលដឹងហ៎តែបើចូលបនវត្តទេតើអត់ប្រកាសរឿងអញ្ចឹងចម្លើយឆ្លើយថាបានអីហ្នឹងអត់បានទេអត់មានបានអីតែសល់អីហ្នឹងឯងនិយាយបានដូចសល់គំនិតសល់ឧត្តមគតិសល់ចំណេះដឹងទៅដល់គេនៃសពចែកឲ្យគេអាហ្នឹងឯងនិយាយចឹងតែសម្រាប់ម្ចាស់ហ្នឹងក៏អត់បានដែរតែហើយដូចសម្ដេចសង្ឃរាជជួនណាត់ចឹងសម្រាប់លោកស្តល់លោកយកទៅគ្មានទេតែវាសល់ចំណេះដឹងហ្នឹងវាសល់នឹងទី5យូរមិនច្រើនណាទី5ចង់ឲ្យលោកគ្រូពន្យល់ត្រង់ចំណុចថារស់ដើម្បីស៊ីស៊ីដើម្បីរស់ហ៎ណ៎អានឹងវាអាចខុសគ្នាដែររស់ដើម្បីស៊ីហ្នឹងដូចជ្រូកចឹងឃើញអត់ក្លៀនតាទេមកគ្មានចេះរស់អីទេឲ្យតែក្លៀនតាទេមកបើមនុស្សយើងវិញគឺធ្វើម៉េចឲ្យតែបានអញឆ្ងាញ់អ្នកតាទេងាប់អីងាប់ទៅដល់តាស៊ីដើម្បីរស់មានន័យថាបរិភពដោយមានស្មារតីបរិភពដោយមានស្មារតីហ្នឹងមិនដើម្បីច្រើនទៀតមិនមែនដើម្បីត្រឹមតែរស់ស៊ីទេដោយនៅក្នុងការពិចារណារបស់បព្វជិតចឹងចង្ហាន់បិណ្ឌបាតឯណាដែលអញបានបរិភោគហើយក្នុងថ្ងៃនេះចង្ហាន់3បិណ្ឌបាតនេះអញបរិភោគដើម្បីលេងដូចក្មេងអ្នកស្រុកក៏ទេដើម្បីឲ្យកើតប្រេសមានអ្នកដូចអ្នកស្វឹងបដាលអីក៏ទេដើម្បីឲ្យភោរផងសម្បល់ដូចអ្នកលេងនបំក៏ទេនិងអតតែងដូចស្ត្រីក្នុងបុរីក៏ទេបរិភោគកំណត់ទុកដើម្បីកំចាត់បងនៅវេទនាចាស់គឺអាក្លៀនហ្នឹងកុំតែក្លៀនអត់ទេឃើញទេដោយមានស្មារតីអញ្ចឹងបរិភពដើម្បីអីដើម្បីកំចាត់បងវេទនាចាស់និងដើម្បីកំចាត់អវេទនាថ្មីមួយទៀតកុំឲ្យវាហល់ឆ្អែតពេកដើម្បីអីដើម្បីឲ្យអរិយាបថទាំង4នេះប្រព្រឹត្តទៅស្រួលអរិយាបថទាំង4នេះនឹងប្រព្រឹត្តទៅស្រួលដោយចង្ហាន់បណ្ឌបាតនេះអញ្ចឹងបរិភពដូចនេះឈ្មោះថាបរិភពដោយសតិស្មារតីពីព្រោះអត់បរិភពវាក្លៀនអត់បរិភោគវារស់អត់កើតអញ្ចឹងបរិភោគដើម្បីអីដើម្បីកំចាត់នៅការឃ្លានដើម្បីកំចាត់នៅវេទនាតែដើម្បីផ្សេងទៀតរស់ហើយអភិរមនៅក្នុងកិច្ចការងារដតៃទៀតហើយជីវសម្ពុតជីវៈអញ្ចឹងនេះដើម្បីអីស្លៀកដណ្ដប់ដើម្បីអីកំចាត់បងការពារពោះតូចពោះធំខ្យល់រដូវក្តៅត្រជាក់ហើយដើម្បីអីចុងក្រោយដើម្បីអភិរមសង្ឃមនៅក្នុងកម្មថាដើម្បីវាខុសគ្នាអញ្ចឹងចាំអើចេញញ៉ាំចេញណាខ្ញុំបកកណាសូមនមស្ការតបាយបង្គំបង្គំបៃប្រៃរដ្ឋវត្តរតនៈព័មរតនៈអង្គរណៈការៈថ្ងៃនេះគឺខ្ញុំកណាមានចំណល់អំពីការជារវៈព្រៃពុទ្ធពេញអ្នកវត្តទាំង10គឺមានចំណុចទី4គឺថាអត្តកាយញ្ញការគោរពអញ្ចឹងការគោរពក៏បានបន់ដែរហើយបច្ចុប្បន្ននេះក៏មានប្រសង់ព្រះអង្គតែងតែបង្ហាត់ពលរដ្ឋពេញៗបងប្អូនទៅទៅជាថាអចិត្តគ្រប់គឺមានន័យថាអចិត្តសំភារចាប់ពីមិត្តអាយុស្មើគ្នារហូតដល់ចាស់ទុំរហូតដល់ជាប្រសង់ប្រសុទ្ធអរតាំងឡើង
ប៉ុន្តែសង្ហាត់កូនអូនព្រឹងតែចេះឲ្យសម្ពះដល់កាពេលលោកធំលោកធំឯដំលោកជំទាវអត់ឃើញសម្ពះទៀតទេបែរទៅជាចាប់ដៃគ្នាទៅវិញឬក៏យើងសង្ហាត់ជំរៀនឲ្យតែចេះសម្ពះតម្លាក់អ្នកតូចអ្នកតាចតែអ្នកធំជំរៀនធម៌មួយខ្ពស់ត្រូវការចាប់ដៃគ្នាសម្បាច់សម្ពះគ្នាឬយ៉ាងមិនខ្លួនចាស់ហើយព្រោះអីខ្ញុំបកកណាមិនយល់ផងពីចំណុចហ្នឹងណាបងចាសូមបញ្ជាក់គ្រូមេត្តាបកស្រាយថាតើគណៈបណ្ណាទៅឲ្យស្ទះគណៈបណ្ណាទៅតើចាប់ដៃគេអញ្ចឹងខ្ញុំបកណាខ្ញុំបាទម៉ែជំនាញពីក្រុមបាត់ផងសូមមកតាមការស្ដេចគុំលៀនសូមគ្រូលៀនចាសាទរសុខចម្រើនកម្មវិធីបន្តខ្ញុំណាសូមរតនីលំចាស់គ្រូតែម្ដងសូមរតនីនិមន្តលំចាស់គ្រូកណាសាទរអរគុណដែរខ្ញុំសួរពីបញ្ញកិរិយាវត្ថុ10ហ្នឹងនៅក្នុងនោះមានអបជាយនៈមួយគឺការគោរពអោនលំទោនប៉ុន្តែបើតាមយមសង្កេតមើលឃើញតែប្រសង់បង្រៀនក្មេងៗឲ្យគោរពអោនលំទោនប៉ុន្តែឡែកអ្នកធំអ្នកធំហ្នឹងដូចជាគ្មានពីណាបរៀនទេមិនឃើញចេះសាពះឃើញអីទេចេះតែចាប់ដៃអលាក់អីអញ្ចឹងអានេះអាត្មាមិននិយាយញោមគំលាបមិននិយាយក៏យើងមើលឃើញទាំងអស់គ្នាអញ្ចឹងអាត្មាក៏មិនថានរណាម្នាក់ដែរព្រោះថាយើងឃើញអញ្ចឹងតាមពិតធូរនេះគឺសម្រាប់អប់រំទាំងអស់គ្នាណាញោមប៉ុន្តែគ្រាន់ថាបើយើងនិយាយអំពីការបណ្ដោះពូជវិញគឺបណ្ដោះពូជពីតូចតូចទៅហ្នឹងវាងាយជាងបណ្ដោះអ្នកចាស់ទុំហ្នឹងដូចពាក្យខ្មែរយើងនិយាយថាពុតដែកតននៅក្ដៅទូនមានកូនចៅតននៅក្មេងកុំពុតស្លៅកុំបដៅមនុស្សចាស់ប្របាណាមនុស្សចាស់តែគាត់យល់មិនអញ្ចឹងគាត់ស្រឡាញ់ថាស្អីត្រូវវិញអញ្ចឹងប្រកាន់ថាស្អីត្រូវវិញអញ្ចឹងសំបីតែរឿងបួសហ្នឹងព្រះអង្គសរសើរបួសក្មេងៗជាងចាស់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 បួសព្រះអង្គមិនសូវសរសើរទេថាវាមានទោស5ទៀតណាទោសហ្នឹងមិនមែនទោសអាបត្តិទេគឺថាវាមិនអាចទៅជាសសរទ្រូងនៃពុទ្ធសាសនាបានប៉ុន្តែបើតិហរៈសាមណេរាវិខកំឡោះសាមណេរស្ទាវអីហ្នឹងគឺថារៀនតាំងពីក្មេងទៅអាចមានចំណេះចេះដឹងត្រួតត្រងបានហើយហាត់ពុតឲ្យចេះគោរពតាំងពីក្មេងទៅបានហើយតែចាស់ចាស់មកនោះពិបាកបដៅហ្មងពិបាកហ្នឹងដឹងតែពិបាកអញ្ចឹងតែហ្មងអញ្ចឹងហើយបានជាលោកចូលចិត្តអប់រំតែក្មេងៗដោយសារអីដោយសារក្មេងនេះវាសំណុកនិយាយទៅបដៅគេអ្នកធំហ្នឹងមិនស្រួលរបូតស្បងឥឡូវហ្នឹងទៅបដៅគេស្អីណែនាំគេស្អីហ្នឹងអញ្ចឹងវាពិបាកអញ្ចឹងណាញោមអញ្ចឹងមានន័យថាមែនធូរហ្នឹងសម្រាប់បដៅតែក្មេងទេទាំងអស់គ្នាទាំងអស់តែគ្នានឹងពឹងខំថាហេតុអីបានជាលោកចូលចិត្តបដៅទៅក្មេងក្មេងអានឹងរឿងលោកចូលចិត្តទេមិនមែនធោះចូលចិត្តទេបានជាចូលចិត្តនឹងមកអំពីក្មេងវាសំណុកនិយាយសំណុកថាចាស់ចាស់នឹងងាយទេហើយលោទៅតំណែងទៅទៀតមនុស្សមាននេះវាមានតាមឋានៈចឹងមាននេះណាសំបីតែលោកសង្ឃចឹងដែរការនៅសាមណេរអីមិនសូវទេឡើងធំបន្តិចហ្នឹងពិបាកនិយាយគ្នាហ្មងមាននេះវាឡើងតាមតំណែងវាឡើងតាមវ័យអាចាស់ហ្នឹងក៏មាននេះដែរមានទ្រព្យសម្បត្តិច្រើនហ្នឹងក៏មាននេះដែរមាននេះវាឡើងតាមជើងខោអញ្ចឹងវាឡើងតាមតណៈតាមតណៃអញ្ចឹងប៉ុន្តែអាត្មាសូមនិយាយជាទូទៅបន្តិចទៅចុះថាពាក្យថាអ្នកដឹកនាំគឺមិនមែនត្រឹមតែបញ្ជាគេប៉ុណ្ណោះទេណាញោមញោមអ្នកដឹកនាំទាំងឡាយតាំងពីតូចដល់ធំហ្នឹងអាត្មាសំដែងធម៌មិនមែនជាការណែនាំអីទេគ្រាន់ថាត្រូវដឹងថាអ្នកនៅត្រង់បង្គាប់ហ្នឹងគេមើលតែអ្នកក្រោមអញ្ចឹងអាត្មានឹកឃើញទៅដល់សម័យព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោសរស់តែមេហ្នឹងតែម្ងមើលដូចជាទៅដំបងព្រះអង្គទៅប្រោសបញ្ញវគិហើយវាសាទី1ចេញវាសាទី1ហ្នឹង
ព្រះអង្គប្រមាលមើលឧបនិស្ស័យសត្វព្រះអង្គទៅប្រោសប្របាទពំពិសាឃើញទេហេតុនេះបានជាត្រូវទៅប្រោសស្ដេចមុនព្រោះស្ដេចមានបរិវារច្រើនបើស្ដេចនឹងល្អហើយបើស្ដេចនឹងគោរពធម៌ហើយរឿងអីកូនចៅមិនធ្វើតាមឃើញទេហ្នឹងហ่ะហ្នឹងព្រះអង្គយកកូនកូនមិនមែនទៅរលលៀបសការៈថាអូទៅប្រោសស្ដេចទៅបានចេះបានចេះអត់ទេព្រះអង្គឃើញប្រយោជន៍ឃើញថាបើកាលណាស្ដេចនឹងគោរពហើយកូនចៅនឹងមិនមែនថាមិនគោរពទេអីថ្មធ្លាប់មានបទពិសោធន៍ចឹងដែរអាត្មាប្របាកទេសបំផុតគឺបុណ្យអ្នកធំនឹងត្មងចាំមិនញាតញោមខ្លះគាត់ថាំងលោកនឹងយើងក្រក្រៃអីមុនបានដល់អ្នកមានអ្នកធំប្រាប់ត្រង់ទៅអាត្មាធុញទេសគឺបុណ្យអ្នកធំនឹងហើយមុនអាត្មាមិនសូវបានណារវល់ច្រើនពីព្រោះអីទេសបុណ្យអ្នកធំអាត្មានិយាយមិនអស់ពីពោះពីពងទេណាញាតញោមវានិយាយណាពីព្រោះគេអត់សូវដាក់ចិត្តស្ដាប់និយាយទេគេទូរស័ព្ទរឹងការងារគេនេះនោះនេះនោះចឹងរឹងអត់យកចិត្តទុកដាក់ស្ដាប់ទេអ្នកធំខ្លះនោះគេមិនទុកថាធូរនឹងវាសំខាន់ទេដល់អញ្ចឹងទៅនិយាយបន្តិចទៅវាអចឹងអាត្មាពិបាកនិយាយមែនទេតែបើថានិយាយវិញសនុកស្ដីឲ្យសោយទៀតតែអ្នកធំវាពិបាកបាទតែដាក់គិចទៅប៉ុនអ្នកធំកឋិនអ្នកធំឲ្យបានអាត្មាមិនសូវទៅដោយសារអីភ្ញៀវគេមកភ្ញៀវឡើងទៅຕົកឡើងទៅអីនឹងបុណ្យអ្នកធំហែម្ដងបានរាប់ម៉ឺនដុល្លារនិយាយពីភ្ញៀវស្ដាប់ធោ4-10នាក់អីចឹងណាកន្លែងខ្លះអាត្មាចេតកិច្ចហ្នឹងឯងប៉ុន្តែមានអ្នកធំខ្លះដែរអាត្មាធ្លាប់គូឲ្យសរសើរគាត់ដូចអេដាមជាចន្ទោអីគាត់ធ្លាប់មុនអាត្មាទេអាត្មាទេទៅគាត់អង្គុយក្បែរក្រែហ្នឹងអង្គុយសុភ័ក្រចឹងទៅមិត្តភ័ក្រគាត់អេដាមទាំងអស់ដែលមកហ្នឹងព្រោះគាត់មិនឃើញនៅមើលគាត់ឃើញនៅក្រែក្បែរក្រែទេគេមកអង្គុយស្ដាប់ដែរអង្គរៈអង្គអីមកអង្គុយស្ដាប់ដែរទេនៅម្ពិញក៏អញ្ចឹងប៉ុនគាត់នៅកំពង់ធំក៏អញ្ចឹងបនមួយនោះគាត់មកអត់តន់អាត្មាដល់គាត់មកអាត្មាទេចិត្តជាប់ហើយគាត់ឡើងទៅថ្វាយគុំសុំបន្តកន្លះម៉ោងទៀតកណាំអត់តន់បានស្ដាប់ផងគាត់អង្គុយស្ដាប់ក្រុមមន្ត្រីរាជការទាំងអស់ស្ដាប់ទាំងអស់មេស្ដាប់កូនស្ដាប់ហើយអានឹងមានជាតួយ៉ាងបានអាត្មានឹកឃើញថាអូអញ្ចឹងមែនអញ្ចឹងបានព្រះអង្គទៅរួមមេនោះរើមេនោះរួមអញ្ចឹងទេបដៅមេឲ្យទៅបានទៅណែនាំមេឲ្យទៅជ្រះថ្លាទៅកូនចៅទៅឯងហ្មងអញ្ចឹងបានជាសម័យនេះយើងអត់មានព្រះសម្មាសម្ពុទ្ធអីទេប៉ុន្តែគេត្រូវរៀបឲ្យមានមន្ត្រីសង្ឃមន្ត្រីសង្ឃនឹងដើម្បីអីដើម្បីណែនាំមន្ត្រីប្រសក់ហ្នឹងណាអញ្ចឹងអាត្មានេះវាមិនសមណែនាំគេទេវាគ្មានមន្ត្រីអីគេគាត់តែបានដល់កំណត់អញ្ចឹងទៅប៉ុន្តែហេតុអីបានជាគេចាំបាច់ឲ្យមានមន្ត្រីសង្ឃថាមន្ត្រីសង្ឃនឹងគ្រប់គ្រងទាំងពីរផ្នែកគ្រប់គ្រងប្រសង់ផងហើយវាមានសិទ្ធក្នុងការណែនាំកុហកទៀតយើងដឹងហើយដូចសម័យសម្ដេចប្រសង់ក្រេជួនណែតអីអញ្ចឹងជាមួយសម្ដេចតាណែសម្ដេចតាទួតរបស់យើងហ្នឹងឃើញទេលោកគោរពយ៉ាងម៉េចមើលរូបភាពយើងឃើញហើយបួសក្នុងសំណាក់លោកហើយគោរពយ៉ាងម៉េចយើងដឹងណាហើយយើងទៅកត្រឹកកត្រៃទៅណែនាំស្ដេចវាមិនត្រូវអញ្ចឹងត្រូវសម្ដេចសង្ឃនឹងជាអ្នកណែនាំវាមានអញ្ចឹងវាមានតាមហែហមមកអញ្ចឹងខ្ញុំមិនថានេះអាត្មាមិនទៅបង្កប់បញ្ជាគេអីទេគ្រាន់តែប្រាប់កន្លឹះថាចាំបាច់មានមន្ត្រីសង្ឃធ្វើអីតែមន្ត្រីសង្ឃនឹងគេសម្រាប់គ្រប់គ្រងប្រសង់ហើយវាមានឋានៈអញ្ចឹងទៅវាងាយក្នុងការណែនាំមន្ត្រីដែលជាក្រហមព្រោះវាមានស័កវាមានយុះនឹងអញ្ចឹងហើយយើងគ្មានស័កគ្មានយុះអីហ្នឹងគេមិនស្ដាប់ទេពាក្យពិតត្រង់របស់អ្នកទ